សូមជូនរឿងកុលាបៃលិននិពន្ធរឿងដោយលោកញ៉ុកថែមកែសម្រួលដោយលោកពេជ្រពុនរាយតួសម្ដែងមានផ្នែកបរោះចៃចិត្តនិងតាចឹមសម្ដែងដោយលោកអេងភិរិនអ្នកពលលោកបាឡាត់និងគ្រូប៉ែតដោយលោកសង្ឃវណ្ណៈលោករតនៈដោយលោកស៊ីណាអនុចិត្តថៅកែផាន់តាសុននិងមេចៅដោយលោកសន្តិសៀនផ្នែកនារីខុននារីដោយអ្នកនាងជាមស៊ីណានាងច័ន្ទដោយអ្នកនាងទឿសវណ្ណរងសូមអញ្ជើញស្ដាប់កំសាន្តភាគទី1គ្រានោះព្រះសូរិយាទេវបុត្រទ្រង់គង់លើវិមានកែវផលិតដែលជារត់ព្រះទីនាំងទឹមដោយសេះអច្ឆន័យ1000ទ្រង់បោប្រតិសិនភ្នំព្រះសុមេរៀតាំងអំពីទិសបុព្វាយាត្រាសំដៅទៅទិសបច្ចឹមតាមចក្ររាសីនៃសូរ្យចក្រវាលុះដល់កំណត់បត់ព្រះរាជរត់ចូលបាំងជ្រុងមហាបពតារស្មីព្រះសូរិយាក៏ជ្រៀងជ្រេរចូលកាន់សន្ធិយារាត្រីនាវិលីននោះជាខាងខ្នាត15កើតខែកដឹកឆ្នាំចរចត្វាស័កពុទ្ធសករាជ2470ព្រះច័ន្ទទេវបុត្រយាងឡើងគង់លើវិមានប្រាក់ជារាជរដ្ឋព្រះទីនាំងបោចេញមកពីទិសបុព៌ាឆ្លោះពន្លឺពណ៌ប្រាក់ទៅសពផែនបស្សធាព្រះច័ន្ទត្រីហាក់ដូចជាមានមើលមកយ៉ាងស្រស់ញញឹមចំពោះចំទៅលើដំបូលគេហដ្ឋានមួយនៅខាងលិចផ្សារស្វាយប៉ោដែលជាផ្សារវិលក្នុងទីរួមខេត្តបាត់ដំបងឯគេហដ្ឋាននោះជាផ្ទះចាស់ប្រក់ក្បឿងដំបូលពីរជាន់ជញ្ជាំងក្តារក្រាលក្តារសសរមូលនៅហោជាងមានរូបចម្លាក់ឈើធ្វើជារូបរាហូលេបខានៅខាងក្រោមរូបនេះគេឆ្លាក់ជាអក្សរមូលតួធំធំថាសេរីពងជាផ្ទះខ្មែរបែបបុរាណដែលនៅសេសសល់មកសម័យឥឡូវនេះក្នុងវិលារាត្រីនោះពន្លឺរស្មីនៃដួងច័ន្ទកំពុងចាំងឆ្លុះចូលតាមចន្លោះបង្អួចហើយមានខ្យល់ត្រជាក់បក់ផាត់ផាយចូលមកយ៉ាងរំភើយរំភើយលះហើយត្រសៀកល្មមត្រជាក់ស្រួលនៅខាងក្នុងគេហដ្ឋាននោះមានកូនចង្កៀងប្រេងកាតមួយចងព្យួរនឹងជញ្ជាំងក្តារលមមតែឆ្លុះពន្លឺឲ្យមើលមកឃើញបុរសជារាមម្នាក់មានរាងកាយស្គាំងស្គមឥតសាច់ឈាមមានតែស្បែកដណ្ដប់ឆ្អឹងដេកស្ដោកស្ដឹងនៀកណ្ដាលល្វែងបន្ទប់នៅក្បែរខាងបុរសជារាមនេះមានក្មេងកំឡោះម្នាក់មុខមាត់ស្រពាប់ស្រពូនអង្គុយចាំបំរើថែរក្សាជំងឺរបស់បុរសជរាដោយកិរិយាស្រងូតស្រងាត់ឥតមានរីករាយបន្តិចសោះព្រោះខំអត់ងងុយ
ទ្រាំជំងឺរបស់បរោះជរាដែលត្រូវជាឪពុកបង្កើតរបស់ខ្លួនអស់វេលា3រាត្រីមកហើយឯបរោះដែលមានជំងឺជាទម្ងន់កំពុងដេកស្ដោកស្ដឹងនៅលើដំណេកនេះឈ្មោះចឹមកំពុងតែធ្លាក់ខ្លួនទៅជាចំណីអាហារនៃរោគជរាយូយូគាត់ដកដង្ហើមធំវែងវែងហើយគាត់ខំបើកភ្នែកក្រឡេកមើលទៅពាសពេញទាំងល្វែងបន្ទប់ដេករួចភ្នែកទាំងគូរបស់គាត់សំឡឹងទៅចំមុខក្មេងកំឡោះម្នាក់ដែលអង្គុយនៅក្បែរខ្លួនគាត់កំឡោះនេះឈ្មោះចៅចិត្តជាកូនបណ្ដូលចិត្តរបស់គាត់ហើយជាអ្នកបន្តវងត្រកូលរបស់គាត់តទៅអនាគតផងទើបគាត់ខំញញឹមទាំងក្រៀមក្រំប្រឹងនិយាយដោយសូរសំឡេងញ័រញ័រថាយុណណាហើយមិនទាន់ទៅដេកទេទៅកូនទៅដេកទៅក្រែងអត់ងុយទៅជាឈឺណាស់ខ្ញុំបាទមិនទាន់ងុយទេប្រហែលជាពុកមិនទាន់ពិសាថ្នាំយើងកំឡុងទីដឹងលោកគ្រូពេទ្យបានផ្ដាំខ្ញុំថាសូមឲ្យពុកពិសាកំខានថ្នាំអីកូនអោកូនអើយថ្នាំនេះឪពុកបានផឹកមកច្រើនលើកហើយមិនឃើញមានគុណពិសេសអ្វីដែលអាចជួយបន្ធូរបន្ថយឲ្យបានស្រាក់ស្រានសោះឡើយរោគចំពុកនេះឪពុកស្គាល់ច្បាស់ថាជារោគប្រចាំកាយរក្សាក៏ស្លាប់មិនរក្សាក៏ស្លាប់រទ្ធិអំណាចរបស់ថ្នាំក្នុងខណៈនេះមិនវិសេសជាងទឹកទន្លេទេកូនអូលោកគ្រូពេទ្យសូមអញ្ជើញអង្គុយបាទបាទណាមិនបាច់គួរសំពេកទេមិនទៅតាថ្ងៃនេះអាការៈរូបបានធូរស្បើយខ្លះទេអូពុទ្ធោពុទ្ធោអូលោកគ្រូអើយវេលានេះភ្នែកខ្ញុំបាទស្លែស្រវាំងងងឹតអស់ហើយសូមអត់ទោសចោះខ្ញុំបាទមិនដឹងថាលោកគ្រូអង្គុយនៅត្រង់ណាទេពុកពិតជាមិនអីទេលោកគ្រូពេទ្យពិតជាមកជួយពុកហើយសូមលោកគ្រូជួយស្រោចស្រង់ជីវិតឪពុកខ្ញុំផងខ្ញុំគ្មានសង្ឃឹមលើអ្វីទៀតទេលោកគ្រូពេទ្យហេតុអីក៏លោកគ្រូដកដង្ហើមធំហើយក្រវីក្បាលយ៉ាងនេះតើអាការៈជំងឺឪពុកខ្ញុំយ៉ាងណាទៅហើយចៅចិត្តបាទឯងអោនតិចមកខ្ញុំចាំខ្ញុំនិយាយប្រាប់ឯងតើឪពុកខ្ញុំមានអាការៈធ្ងន់ធ្ងរណាស់ទៅឯលោកគ្រូពេទ្យជំងឺឪពុកឯងឆ្លងមិនផុតពីយប់នេះទេអាលោកគ្រូពេទ្យមនុស្សលោកតែងកើតចាស់ឈឺស្លាប់ជាធម្មតាទេលោកគ្រូពេទ្យជាបាត់ដល់កំណត់ហើយទោះបីមានថ្នាំមកពីឋានសួគ៌ក៏មិនអាចជាបាលឲ្យជាបានដែរចិត្តកូនមីឪពុក
លោកគ្រូពេទ្យសូមចូលឲ្យចិត្តមកខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ថាមិនបានឃើញពន្លឺព្រះអាទិត្យក្នុងព្រឹកស្អែកនេះទៀតទេខ្ញុំបាទយល់ថាមិនមែនការចម្លែកខុសធម្មតាទេព្រោះមរណធម៌ជាសភាវៈទៀងទាត់ដែលមនុស្សសត្វទូទៅត្រូវទទួលយកនឹងជៀសឲ្យផុតពុំបានឡើយឯវិញ្ញាណនិងរាងកាយរបស់ខ្ញុំបាទខ្ញុំបាទឥតមានស្រណោះអឡោះអឡៃប៉ុណ្ណាទេស្លាប់ទៅហើយត្រូវកើតជាអវ័យក៏តាមពាក្យថាកម្មចុះលោកឪពុកក៏មានប្រសាសន៍ពេកចិត្តកូនសំឡាញ់មីឪពុកកាលបើឪពុកអស់អាយុទៅហើយជីវិតកូនមុខជារស់សត្វអណ្ដែតអត់បង្គោលជាបង្អែកដោយសំណាត់ដែលអណ្ដែតក្នុងទន្លេដូច្នោះពុកក៏មានប្រសាសន៍ដូច្នេះអីពុកមិនទៅណាចោលកូនទេពុកត្រូវនៅក្បែរកូនរហូតហើយចៅចិត្តឈប់យំសោកទៅកុំអោយតាគាត់មានអារម្មណ៍វល់វល់ណែចិត្តកូនសំឡាញ់ឪពុកកាលបើឪពុកស្លាប់ទៅហើយចូលបាចាំបណ្ដាំឪពុកទុកចុះថាធម្មជាតិគ្រប់យ៉ាងក្នុងលោកនេះដែលមនុស្សលោកសម្គាល់ថាជាការរុងរឿងថ្លៃថ្លានោះគឺការតាំងខ្លួនប្រានឲ្យបានថ្លៃថ្នូរស្ដុកស្ដំឯការរស់នៅតោកយៈនោះអ្នកផងទាំងពួងគេមិនយកភ្នែកមើលទេការរស់នៅបែបនេះមិនមែននាំឲ្យបានសុខសប្បាយទេប៉ុន្តែពេលនេះកូនអើយឪពុកនឹងប្រាប់អ្នកឲ្យធ្វើដូច្នេះទើបបានសេចក្តីចម្រើននោះពុំបានទេសូមឲ្យគ្រាន់តែរំលឹកដល់ពុទ្ធសុភាសិតមួយបទថាអនត្តាហេតតណោនិថោខ្លួនត្រូវទីពឹងខ្លួនតែប៉ុណ្ណោះឲ្យរឿយរឿយចោកូនអើយពាក្យនេះមានន័យថាលោកមិនមែនទូមានយើងឲ្យគិតតែប្រយោជន៍ផ្ទាល់ខ្លួនឲ្យទៅជាមនុស្សអត្តតតភាពនោះទេឬលែងឲ្យពឹងពាក់អ្នកដតីឬលែងឲ្យអ្នកដតីពឹងពាក់លើខ្លួនវិញក៏ទេដែរពុទ្ធសភាសិតនេះទូមានយើងឲ្យចេះខំប្រឹងប្រែងកសាងជីវភាពរបស់ខ្លួនឲ្យបានចម្រើនឲ្យមានចំហរឹងពឹងដោយវិជ្ជាសម្បត្តិគុណសម្បត្តិសមត្ថភាពទ្រព្យសម្បត្តិនិងសុខភាពទើបយើងអាចរស់នៅក្នុងសង្គមមនុស្សបានថ្លៃថ្នូរហើយយើងអាចផ្ដល់បាននូវអត្ថប្រយោជន៍
ឬគុណប្រយោជន៍ដល់សង្គមឲ្យបានចម្រើនឡើងទៀតផងកូនដឹងស្រាប់ហើយថាមនុស្សយើងកើតមកក្នុងលោកនេះមិនមានអ្នកណាមួយអាចរស់នៅតែម្នាក់ឯងបានទេគឺត្រូវមានការពឹងពាក់តាក់ទងគ្នាទៅវិញទៅមកជានិច្ចកូនត្រូវស្គាល់ហើយត្រូវខំបំពេញករណីកិច្ចរបស់ខ្លួនចំពោះខ្លួនឯងចំពោះសង្គមចំពោះជាតិសាសនាដែលជាឧត្តមគតិរបស់ពលរដ្ឋជាតិយើងហើយចំពោះមនុស្សជាតិទូទៅដែលជាឧត្តមគតិនៃព្រះពុទ្ធសាសនាតាតាកំអាលអស់សង្ឃឹមរហ័សពេកអូរោគរបស់តាដែលធ្ងន់ដូច្នេះក៏មិនទាន់ជាអ្វីទេនៅមានសង្ឃឹមជាឡើងវិញបានអូសះជាលោកគ្រូគ្មានផ្លូវសះជាឡើងវិញទេមានតែផ្លូវស្លាប់មួយមុខក្នុងព្រឹកស្អែកឬយប់នេះឬឥឡូវនេះក្នុងពេលណាមួយជាមិនខានអ្នកចិត្តកូនសំឡាញ់ឪពុកបាទពុកឪពុកទីតលក្រណាស់គ្មានគេមរតកបន្តិចបន្តួចបំរុងទុកឲ្យកូនឡើយដល់ឪពុកស្លាប់ទៅហើយមានតែសពនិងពាក្យបណ្ដាំទុកឲ្យកូនឯវិញ្ញាណខន្ធរបស់ឪពុកដែលបានទទួលសេចក្តីសុខសែនខ្សាន្តក្នុងលោកខាងមុខនេះលុះតែកូនប្រព្រឹត្តតាមបណ្ដាំរបស់ឪពុកទាំងប៉ុន្មានម៉ាត់នេះដែលជាបណ្ដាំចុងក្រោយបំផុតពុកមួយទៀតវិជាដែលឪពុកទុកដាក់ឲ្យខំរៀនសូត្រតរាបទាល់ប្រឡងជាប់ប្រកាសនីយប័ត្រនោះទុកជាមរតកដ៏មានតម្លៃមួយអតាំងពីថ្ងៃនេះទៅឪពុកអស់បានជួយទំនុកបំរុងកូនតទៅទៀតហើយលោកឪពុកបណ្ដាំគ្រប់ម៉ាត់កូននឹងកត់ត្រាចាំទុកក្នុងចិត្តខិតខំប្រតិបត្តិតាមជានិច្ចសូមលោកឪពុកកុំបីព្រួយបារម្ភឡើយកូនមានជីវិតរស់នៅដរាបណានឹងតាំងខ្លួនប្រានតម្កល់ដំកើងវងត្រកូលឲ្យបានចម្រើនដរាបនោះលោកគ្រូប៉ែតខ្ញុំបាទដាច់ខ្យល់ស្លាប់ក្នុងពេលបន្តិចទៀតនេះហើយសូមអរព្រះគុណនិងសូមជូនបុណ្យលោកគ្រូដែលមានគុណលើខ្លួនខ្ញុំជាអណែកដោយបានខំថែទាំរក្សាទាំងបង្ខាតតលៃតំណាំជាច្រើនដងហើយមិនមានកិត្តិល័យរក្សានឹងតម្លៃឋានៈមិនតិចឡើយខ្ញុំឥតមានអ្វីតបស្នងសងគុណលោកគ្រូទេគុណលោកគ្រូពេទ្យធំណាស់មិនអាចបំភ្លេចបានឡើយ
ពេលនេះត្រជាខ្ញុំខ្ញុំលែងលឺហើយអចិត្តកូនពុកពុកពុកពុទ្ធពុកពុកស្លាប់ចោលកូនហើយមុននេះពុកនៅនិយាយជាមួយកូនសោះឥឡូវពុកបានលាចាកលោកទៅហើយតើកូនរស់នៅមានសង្ឃឹមអ្វីទៀតចៅចិត្តចូលទប់អារម្មណ៍កុំឲ្យធ្លាក់ចូលទៅក្នុងសេចក្តីសោកសង្រេយខ្លាំងពេកទោះបីយ៉ាងណាក៏ឪពុកឯងមិនរស់មកវិញបានដែរដូច្នេះឯងមិនត្រូវយំសោកដែលជាហេតុនាំឲ្យវិញ្ញាណខណ្ឌគាត់នៅវល់វល់នេះឯងទេធម្មតាមនុស្សលោកដែលកើតមកហើយជាមិនផុតពីជាតិជរាជាតិហិមរណៈកើតចាស់ឈឺស្លាប់ជាមរតករបស់សត្វលោកឥតមានសត្វណាមួយគេចវេះជាវៀងឲ្យរួចផុតបានឡើយអំបាលដោយព្រះអរហង្ធម្មសម្ពុទ្ធមិនក៏គង់ព្រះអង្គចូលបរិនិព្វានដែរលោកគ្រូប៉ែតពីថ្ងៃនេះទៅខ្ញុំគ្មានអសល់អ្វីទៀតជាទីពឹងទៀតទេចៅចិត្តឯងមិនត្រូវបណ្ដោយខ្លួនឲ្យធ្លាក់នៅក្នុងសភាពអស់សង្ឃឹមដូច្នេះទេពោះជីវិតជាការតស៊ូឪពុកអ្នកបានលាចាកលោកទៅហើយហើយមានតែធ្វើបុណ្យបញ្ជូនកុសលឲ្យវិញ្ញាណខន្ធរបស់គាត់ឲ្យបានទៅសោយសុគតិភពចំណែកយើងដែលនៅរស់មានជីវិតត្រូវតែតស៊ូដើម្បីអនាគតរុងរឿងដែលជឿខ្ញុំចុះបាទលោកគ្រូចាប់ចែងធ្វើបុណ្យបូជាសពរួចស្រេចហើយចៅចិត្តហាក់មានអារម្មណ៍ហេងហាងកណ្ដែងកណ្ដោចខ្លោចផ្សាតែម្នាក់ឯងរោគញាតិមិត្តសាច់សាលោហិតក្រន់ពឹងផ្អែកនឹងគេគ្មានអ្នកត្រូវប្រឈមមុខតស៊ូនឹងសេចក្តីលំបាកគ្រប់យ៉ាងដែលអ្នកមិនធ្លាប់ជួបប្រទះប៉ុន្តែកើតមកជាកូនប្រុសត្រូវតែចេះតស៊ូក្នុងជីវិតសំដូចប្រសាសលោកឪពុកផ្ដាំទុកថាកាលបើអស់អំពីពុកហើយជីវិតរបស់អ្នកដូចសំណាត់ឈើដែលអណ្ដែតក្នុងកណ្ដាលទន្លេដូច្នោះចៅចិត្តក៏គិតឃើញថាពិភពលោកទាំងមូលនេះធំទូលាយស្រួលសប្បាយមែនសម្រាប់អ្នកដតេដតេតែបែរទៅជាទីតូចចង្អៀតលំបាកពន់ពេកចំពោះខ្លួនដែលកំព្រាម្ដាយឪពុក
និងបងប្អូនញាតិសាលោហិតនិងងារមុខទៅជ្រកកោនពឹងពាក់អ្នកអាណាក៏គេឥតត្រូវការសោះព្រោះមនុស្សទីទាល់ក្រលំបាកដូចនេះគេមិនត្រូវការសែបគប់រាប់រកឡើយហើយទុកជាសុំការគេធ្វើក៏ឥតមាននរណាជួយសង្គ្រោះរកការងារឲ្យធ្វើបានដែរមាននុកសំកត់នឹកគិតតែក្នុងចិត្តថាអខ្លួនអញអើយកើតមកក្នុងលោកនេះលំបាកអ្វីក៏លំបាកផ្លែជាងគេម្លេះតែថាកើតមកជាអង្គបរោះហើយមិនត្រូវខ្លាចសេចក្តីទុកព្រួយលំបាកទេតោងតែតស៊ូនឹងសេចក្តីទុកព្រួយលំបាកអស់នេះឲ្យឃើញសរខ្មៅទៅចុះចៅចិត្តកំពុងតែឈរជិញ្ជឹងរំពឹងគិតរកការធ្វើតែម្នាក់ឯងយ៉ាងស្ងាត់ស្ងាត់នៅចំហៀងខាងមុខផ្ទះក៏ងើបមើលទៅលើឃើញព្រះច័ន្ទអណ្ដែតត្រសាត់នៅកណ្ដាលពពកបញ្ចាំងឆ្លុះពន្លឺដ៏ស្រទន់មកលើផែនពសុធាខ្យល់បក់ផាត់មកយ៉ាងត្រជាក់ស្រេងឮសូរសំឡេងព្រះសង្ឃសូត្រធម៌នៅវត្តព្រះពិភិធារាមយ៉ាងច្បាស់លាស់អណ្ដែតលឿនលយមកតាមបណ្ដោយខ្យល់លោកចៅចិត្តបានឮសូរស័ព្ទព្រះសង្ឃសូត្រធម៌នោះក៏ជាហេតុនាំផ្ដួចឲ្យនឹករលឹកដល់ឪពុកដែលទើបទទួលអនិច្ចកម្មទៅសេចក្តីទុក្ខសោកក៏ចូលមកស្រោបក្នុងបេះដូងអ្នកសាសជាថ្មីមាណពយកដៃជូតទឹកភ្នែកហើយបែរមុខមើលទៅក្នុងបន្ទប់ឃើញមានចង្កៀងភ្លឺផ្លុំផ្លុំទីនោះហើយដែលជាទីឪពុកធ្លាប់មូលឆ្នាំស្លឹកសង្កែពិសារាល់ថ្ងៃតែឥឡូវនេះមានតែចៅចិត្តម្នាក់ឯងចៅចិត្តអាណិតខ្លួនណាស់ទឹកមេត្រាក៏ហូរចេញសស្រាក់ដោយឥតដឹងខ្លួនខណៈនោះចៅចិត្តក្រឡេកមើលទៅខាងមុខស្រាប់តែឃើញមនុស្សម្នាក់ស្លៀកពាក់សដើរចូលមកទើបចៅចិត្តឡើងឈរស្រែកសួរថាអ្នកណាដើរចូលមកគ្នាឯងទេអើគឺខ្ញុំណាចិត្តម៉េចស្ដាប់សំឡេងខ្ញុំមិនបានទេអូលោកគ្រូពេទ្យសូមអញ្ជើញបាទអញ្ជើញអង្គុយលើកៅអីនេះមកលោកគ្រូអរគុណមិនបាច់គួរសំពីទេណាម៉េចទៅសុខសប្បាយទេចៅចិត្តបាទលោកគ្រូចំណែកខាងរាងកាយសុខសប្បាយទេប៉ុន្តែចំណែកចិត្តរងកម្មជាទីបំផុតឥតសប្បាយមួយពេលណាឡើយតាំងពីលោកឪពុកអនិច្ចកម្មទៅវិញ្ញាណខ្ញុំហាក់ងឹតសូន្យឈឹងពុំគិតអ្វីឡើយចុះសពថ្ងៃមានរកការងារអីធ្វើនៅកន្លែងណាហើយនៅបាទទៀននៅទេនៅទីនេះការងារគ្រប់ផ្នែកហាក់ដូចជាខ្ពស់ជាងចំណេះរបស់ខ្ញុំបាទឆ្ងាយណាស់ដែលខ្ញុំបាទបានរៀនសូត្រជាច្រើនមកហើយហាក់ដូចប្រើការបានត្រឹមតែមើលសម្បត់ស្នាមបន្តិចបន្តួចប៉ុណ្ណោះខ្ញុំអណិតអាសូរឯងណាស់ចៅចិត្តឯងជាកូនប្រុសត្រូវប្រឈមមុខតស៊ូជាមួយនឹងឧបសគ្គក្នុងលោកជាច្រើនដើម្បីការរស់នៅបងអង្គមើលខ្ញុំគិតបន្តិចទៅមើលក្រែងមានមធ្យោបាយជួយឯងបានខ្លះអូនឹកឃើញហើយនឹកឃើញហើយខ្ញុំមានឪពុកមានម្នាក់ជាអ្នកមានចិត្តសប្បុរសមានសម្បត្តិស្ដុកស្ដំក្រាន់បាមើលទៅបើលោកជួយធុរៈ
មុខជាឯងបានការធ្វើមិនខានតែការងារនេះនឿយហត់តែតើតាឯងមានការតស៊ូទៅបានអូបាទទៀនខ្ញុំបាទសំនឹងការងារលំបាកគ្រប់យ៉ាងហើយសូមឲ្យតែមានការងារធ្វើនឹងគេទៅចុះទោះបីការងាររែកពុនធ្ងន់ស្រាលយ៉ាងណាក៏ខ្ញុំបាទតស៊ូដែរអាឯងពិតជាកូនប្រុសមែនដែលទទួលធ្វើការគ្រប់ចំពោះបានគំនិតឯងគួរឲ្យសរសើរណាស់ប៉ុន្តែចៅចិត្តបាទការងារដែលឯងត្រូវធ្វើនោះមិនមែននៅទីនេះទេគឺនៅឯបបៃលិនឯណោះនៅបបៃលិនត្រូវហើយចៅចិត្តនៅទីនោះយ៉ាងម៉េចដែរបាទឮគេថាស្រុកនោះចាញ់ណាស់មានតែពួកភូមិកូឡាទេទើបទ្រាំទ្ររកស៊ីទីនោះបានខ្ញុំបាទនឹកក្រែងតែទ្រាំទ្រនឹងធាតុអាកាសទឹកដីនៅទីនោះមិនបានទេដឹងចៅចិត្តឯងនិយាយយ៉ាងនេះក៏ត្រូវដែរប៉ុន្តែអ្នកដែលទៅហើយឈឺចាញ់នៅទីនោះច្រើនតែជាមនុស្សធ្វេសប្រហែសមិនចេះរក្សាខ្លួនឲ្យផុតពីជំងឺគ្រុនចាញ់ចំណែកឯងឯងក៏ធ្លាប់បានរៀនសូត្រជ្រៅជ្រះគួរសមអាចចេះក្បួនអនាម័យខ្លះល្មមនឹងការពារខ្លួនបានខ្លះដែរតាឯងដឹងត្រាប់ហើយជំងឺគ្រុនចាញ់នេះជាជំពូកជំងឺឆ្លងទោះបីជាតិសាសនាកូឡាភូមិក៏ដោយឲ្យតែខ្វះអនាម័យមុខជាមេរោគនេះរាតត្បាតឲ្យឈឺចាញ់ដោយតែគ្នាទាំងអស់អាម៉ៃមុខជាមេរោគនេះរៀបត្បាតឲ្យឈឺចាញ់ដូចតែគ្នាទាំងអស់តែបើយើងចេះប្រយ័ត្នប្រយែងមានអនាម័យក្នុងការហូបចុកការពៀមមុខដែលជាកត្តាចម្លងមេរោគនោះមេរោគគ្រុនចាញ់ពិតជាមិនអាចចូលក្នុងខ្លួនយើងបានឡើយជាខ្ញុំចុះបាទលោកគ្រូអឯឪពុកមីខ្ញុំនោះពីដើមធ្លាប់ធ្វើជាមន្ត្រីខ្ញុំរាជការមានងារជាលោករតនសម្បត្តិសពថ្ងៃអាយុលោក50ប្លាយទៅហើយលោកជាមនុស្សមានអធិស្ស្រ័យល្អពួកកូឡាភូមិនៅទីនោះស្រឡាញ់រាប់អានលោកណាស់កាលពី2-3អាទិត្យមុននេះលោកបានផ្ញើសំបុត្រមួយច្បាប់មកឲ្យខ្ញុំជួយរើសរងមនុស្សទុកចិត្តម្នាក់ទៅធ្វើការឲ្យលោកចំពោះចៅចិត្តឯងខ្ញុំទុកចិត្តណាស់ត្បិតការងារជីកដបងនេះគេត្រូវរោគមនុស្សសុចរិតស្មោះត្រង់ដូចជាឯងនេះណាស់ខ្ញុំបាទចេះតែគិតបារម្ភថាការងារនេះជាការងារថ្មីថ្មោងក្នុងជីវិតខ្ញុំបាទក្រែងអមិនបាច់ក្រែងឡើយអីទេការងារទាំងឡាយបើយើងមិនទាន់បានចូលប្រឡូកទេក៏យើងមិនអាចដឹងបានថាការងារនោះពិបាកឬក៏សំណុកយ៉ាងណាដែរដូច្នេះតាល់តែយើងចូលប្រឡូកសិនទើបអាចនឹងបានសពថ្ងៃចៅចិត្តឯងក៏នៅទំនេរមិនទាន់មានការងារធ្វើនៅឡើយដែរមែនទេអ្ហ៎បាទឯងគួរតែសាកល្បងមើលបើថាយល់ព្រមខ្ញុំនឹងបញ្ជូនឯងនៅក្នុងពីឆាប់ឆាប់នេះសង្ឃឹមថាឯងនឹងខិតខំបំពេញការងារបានល្អជាទីពេញចិត្តរបស់ឪពុកមីខ្ញុំមិនខានបាទខ្ញុំបាទសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុត
ចំពោះលោកគ្រូពេទ្យដែលបានយកចិត្តទុកដាក់ទំនុកបម្រុងជួយខ្ញុំបានយ៉ាងនេះខ្ញុំបានមិនដឹងជាមានពាក្យអ្វីមកនិយាយឲ្យស្មើនឹងទំហំនៃអំពើល្អរបស់លោកគ្រូបានទេគ្មានគុណស្រ័យទេចៅចិត្តឲ្យតែឯងយល់ព្រមទទួលការនេះទៅនោះជាការប្រសើរណាស់ទៅហើយតែចាំខ្ញុំសរសេរសំបុត្រមួយច្បាប់ឲ្យឯងកាន់យកទៅលោកមីលួងរតនសម្បត្តិពិតជាទទួលឯងហើយបាទខ្ញុំបាទអរគុណលោកគ្រូពេទ្យណាស់លោកចៅចិត្តបានទទួលសម្បត់គ្រូពេទ្យហើយអ្នកក៏រៀបចំខោអាវដាក់វ៉ាលីផ្ដៅនិងអីវ៉ាន់សម្រាប់ធ្វើដំណើរទៅរួចស្រេចហើយក៏ប្រះដេកសម្រាកដោយសេចក្តីត្រេកអរដល់លើលោកក្នុងយប់នោះស្ទើរតែដេកមិនលក់ទល់ភ្លឺដល់ម៉ោង 5:00 ចិត្តភ្លឺនាឡិកាអេផ្សាវិលវាយឮសូរមើងមើងយ៉ាងច្បាស់រហូតដល់ផ្ទះចៅចិត្តចៅចិត្តក្រោកឡើងលុបលាងមុខមាត់រួចក៏ស្លៀកពាក់យួរវ៉ាលីចុះពីផ្ទះតម្រង់ទៅឡើងរថយន្តដែលដើរផ្លូវបាត់ដំបងបោះប៉ៃលិនចៅចិត្តទិញសំបុត្រថ្លៃកន្លែងរួចស្រេចហើយក៏អង្គុយចាំដរាបដល់ពេលរថយន្តចេញពីទីផ្សារក្រុងបាត់ដំបងទៅវេលាម៉ោង 6:15 នាទីរថយន្តក៏បើកចេញសំដៅទៅទិសខាងត្បូងដល់ទៅផ្សារភេស៊ីស្រាក៏បត់ត្រង់ទៅខាងលិចតាមផ្លូវបោះប៉ៃលិនចៅចិត្តអង្គុយមើលភូមិស្រុកទេសសងខាងមៀកគៀននោះមុខគួរឲ្យស្រងេះស្រងោចអណ្ដែតអណ្ដូងក្នុងចិត្តជាចម្លែកណាស់នឹកដល់ឪពុកដែលទើបអនិច្ចកម្មទៅថ្មីថ្មីកាលណាទឹកភ្នែកក៏ជួជន់ចេញមកតែអ្នកខំទប់មិនឲ្យទឹកភ្នែកស្រក់ចុះបានឯផ្លូវដែលឡើងទៅស្រុកបោះប៉ៃលិនមិនសូវឆ្ងាយប៉ុន្មានពីក្រុងបាត់ដំបងក៏ពិតមែនតែជាផ្លូវលំបាកបន្តិចត្បិតត្រូវបោះរថយន្តឡើងកាត់ភ្នំនិងសសៀតាមជើងភ្នំខ្ពស់ឡើងខ្ពស់ឡើងហើយតោងបោះបត់បែនដរាបដល់ស្រុកបោះប៉ៃលិនទុកជាបង្ខំយ៉ាងណាក៏គង់តែរថយន្តរត់មិនសូវរហ័សដោយផ្លូវរៀបទេចៅចិត្តក្រឡេកមើលទេសភាពសងខាងផ្លូវសឹងដេដាស់ទៅដោយស្រែចំការច្បារដំណាំនិងភូមិស្រុកដោយអន្លើអន្លើឃ្លាតឆ្ងាយដាច់ដាច់ពីគ្នាលុះចិត្តទៅដល់បោះប៉ៃលិនក៏ឃើញតែព្រៃព្រឹក្សាលាក់តាវរនិងភ្នំតូចធំច្រើនអណៃព្រមទាំងសពបាក់សាបាក់សីនិងសត្វចតុបាទក៏មានកុះកច្រើននៅតាមព្រៃព្រឹក្សាអស់នោះចៅចិត្តបានឃើញសពសត្វអស់នោះក៏កើតមានចិត្តសង្វេគនឹករលឹកដល់ឪពុកកាន់តែខ្លាំងឡើងខ្លាំងឡើងស្ទើរតែទប់ទឹកភ្នែកពុំបានរថយន្តបោះបើកកាត់ព្រៃភ្នំក្រំថ្មជាច្រើនអន្លើរហូតដល់ម៉ោង11ថ្ងៃត្រង់ទើបបានទៅដល់ទីផ្សារបោះប៉ៃលិនដោយស្រួល
ចៅចិត្តចុះពីរថយន្តដើរទៅស៊ើបសួររកផ្ទះលួងរតនសម្បត្តិសំទោសបងប្រុសមានស្គាល់ផ្ទះលោកលួងរតនសម្បត្តិទេបាទអូនៅបបៃលិននេះតើណាក៏ស្គាល់លោកលួងដែរនោះផ្ទះលោកនៅឯណោះប្អូនដើរតាមផ្លូវនេះទៅជើងត្រង់ទៅណាចម្ងាយពីផ្សារនេះទៅប្រហែល500ម៉ែត្រប្អូននឹងឃើញគេហដ្ឋានមួយដ៏ស្ដុកស្ដំស្កឹមស្កៃនៅលើខ្លោងទ្វារមានសរសៃអក្សរធំធំដាក់ថាគ្រឹះស្ថានរតនសម្បត្តិប្អូនទៅដល់ឃើញហើយមិនកំបាំងទេបាទអរគុណបងហើយបាទអញ្ជើញអូផ្ទះនេះហើយតាខ្លោងទ្វារមានសរសេរអក្សរថាគ្រឹះស្ថានរតនសម្បត្តិអឺបងប្រុសឈរនៅរេរ៉មកផ្ទះអញ្ជើញរនណាដែរអូបាទខ្ញុំបាទរកលោកលួងរតនសម្បត្តិអូមករកលោកលួងហ៎បាទលោកនៅលើផ្ទះណោះបើចង់ជួបនឹងលោកអញ្ជើញមកតាមខ្ញុំមកបាទអង្គុយលើកៅអីនៅក្នុងបន្ទប់ទទួលភ្ញៀវនឹងសិនហើយបងអូនបាទចាំខ្ញុំទៅជម្រាបលោកបាទអរគុណអូក្មេងម្នាក់នឹងអាបាទទៀនប្រុសអើណែមានការអីក៏ទៅធ្វើវិញចុះណាប្របាទទៀនខ្ញុំបាទសូមក្រំប្រណិប័តបដិយគុណអើល្អហើយក្មួយតើក្មួយមកជួបខ្ញុំនេះមានការអីដែរអ្ហ៎បាទទៀនប្រុសលោកគ្រូពេទ្យស្អាតបានផ្ញើសម្បត្តិមួយច្បាប់មកជូនផ្ទះដីគុណអូពេទ្យស្អាតក្មួយខ្ញុំនោះមែនទេតើសម្បត្តិនោះនៅណានេះទៀនប្រុសអើអើអើក្មួយឯងនឹងឈ្មោះចៅចិត្តដែលពេទ្យស្អាតបានបញ្ជូនខ្លួនមកឲ្យខ្ញុំនោះទៀនប្រុសខ្ញុំបាននេះហើយជួក្មួយអាចមកធ្វើការងារនេះបានដែរការងាររបស់ខ្ញុំនៅឯនេះវាធ្ងន់ធ្ងរណាស់តោងទ្រាំជីកដីមួយថ្ងៃ 5-6 ម៉ោងទើបស្ទុះរួចរូបរាងស្អាតបាតដូចក្មួយនេះខ្ញុំយល់ថាទ្រាំទ្រការងារនេះមិនបានយូរប៉ុន្មានទេមុខជារត់ទៅផ្ទះវិញហើយមនុស្សដតីទៀតគេទ្រាំធ្វើបានយ៉ាងណាខ្ញុំបានក៏អាចធ្វើបានយ៉ាងនោះដែរសូមបដិជគុណកុំព្រួយបារម្ភអីសោះអាយជាក្មេងក្លាហានគួរឲ្យរាប់អានទៀនប្រុសមនុស្សដែលកើតមកក្នុងលោកសន្ធិវាសនេះមិនត្រូវប្រកាន់យកតែការស្រាលស្រាលស្រួលស្រួលទេខ្ញុំបានតែងគិតថាការងារអ្វីក៏ដោយបើខ្វះការព្យាយាមនឹងការតស៊ូហើយมันអាចសម្រេចទៅបានទេចំណែកខ្ញុំបានក៏បានតាំងចិត្តពីនេះមកហើយថាទោះបីការងារលំបាកធ្ងន់ធ្ងរយ៉ាងណាក៏ខ្ញុំបានតស៊ូពុះពីគ្រប់យ៉ាងដែរនៅឯនេះនិយាយត្រូវណាស់ខ្ញុំចូលចិត្តមនុស្សដូចឯងនេះណាស់នេះបានចំជាកូនប្រុសមែនណ៎ហើយ
ឲ្យតែចិត្តចង់ហើយទ្រាំទ្រតស៊ូបាននៅទីនេះមិនខ្វះការងារធ្វើទេឥឡូវអន្លង់ត្បូងខាងកើតខ្ញុំកំពុងឲ្យគេចាប់ដើមជីហើយផឹកស្អែកនេះខ្ញុំនឹងឲ្យឯងទៅធ្វើការនៅទីនោះដំបូងនេះខ្ញុំឲ្យប្រាក់ខែឯង30រៀលសិនប៉ុន្តែឯងអាចបានប្រាក់ខែច្រើនជាងនេះទៅទៀតបើខំយកចិត្តទុកដាក់ធ្វើការដោយមើងម៉ាត់ហើយម៉ត់ចាប់ផងមិនយល់ព្រមទេហ៎បាទទៀនប្រុសជាប្រគុណដល់ធំណាស់ហើយដែលដេចគុណទទួលខ្ញុំបានឲ្យបានធ្វើការយ៉ាងនេះលោកប៉ាអនារីកូនមកណាថ្ងៃនេះប៉ាបានមនុស្សចូលធ្វើការថ្មីម្នាក់ទៀតហើយលោកប៉ាម្នាក់នេះអ្នកចូលមកធ្វើការថ្មីរបស់យើងទៅហើយកូនចៅចិត្តណានេះនារីកូនស្រីទាំងមួយគត់របស់ខ្ញុំជំរាបសួរបាទជីកម្មករម្នាក់នេះអរិមស្គមដូចកឹកអភិននិងមានកម្លាំងជីដីបានដែរលោកប៉ាអ្នកនាងមនុស្សត្រង់គេមិនដែលសម្គាល់ថាជាមនុស្សល្ងង់ទេហើយចំណែកមនុស្សស្គមក៏គេមិនអាចសម្គាល់ថាជាមនុស្សខ្សោយដែរស្គមដូចខ្ញុំបាននេះក៏មានកម្លាំងខ្លាំងដូចជាមនុស្សធាត់មាំដែរគ្រាន់តែមិនសូវមានសាច់ឈាមបរិបូរប៉ុណ្ណោះឯងបានសម្ដីណាស់តាលោកប៉ាមនុស្សនេះមិនទាន់បានអីផងហ៊ានតមាត់មិនឲ្យធ្លាក់ដល់ដីមួយម៉ាត់បាទហើយបាទហើយនៅរីកូនចៅចិត្តបាទឯងធ្វើដំណើរមកមានការនឿយហត់អស់កម្លាំងណាស់ហើយទៅរកសម្រាកសិនទៅណាសុនដល់ប្របតទៀនអតសុនឯងនាំចៅចិត្តនេះទៅរកបាយទឹកហើយរកកន្លែងឲ្យគេស្នាក់នៅឲ្យបានស្រួលបួលផងណាប្របតទៀនអទៅចុះតាំងពីថ្ងៃនោះមកចៅចិត្តក៏បានធ្វើជាកម្មករជីកត្បូងនៅគេហដ្ឋានលួងរតនសម្បត្តិទោះបីការនោះជាការធ្ងន់ក៏ដោយក៏ចៅចិត្តឥតមានចិត្តធុញទ្រាន់តែងតែខំធ្វើការនោះដោយខ្មៃខ្មៀតអស់ពីចិត្តពីថ្លើមមិនមានចិត្តដឹកនីដល់សេចក្តីនឿយហត់ឡើយភាសិតមួយបទថាខ្លួនទីពឹងរបស់ខ្លួនដែលជាពាក្យបណ្ដាំរបស់បេដាចុងក្រោយបង្អស់នោះនៅលឺសូកងរំពងក្នុងត្រចៀករបស់ចៅចិត្តហាក់ដូចជាមានទេវតាចាំខ្សប់ប្រាប់នឹងត្រចៀកជានិច្ចការខំប្រឹងធ្វើការយ៉ាងមឹងម៉ាត់ឥតមានទម្រន់និងអត់ជាស្រ័យល្អរបស់ចៅចិត្តនោះជាហេតុធ្វើឲ្យពួកកម្មករធ្វើការជាមួយស្រឡាញ់រាប់អានគ្រប់គ្នារហូតដល់លួងរតនសម្បត្តិក៏មានចិត្តមេត្តាមានុបជាច្រើនដែរចៅចិត្តចូលមកធ្វើការនៅក្នុងផ្ទះលោកលួងរតនសម្បត្តិអស់វេលា6ខែកន្លងមកហើយនោះតែងបានជួបប្រទះនឹងធម្មជាតិថ្មីថ្មីដូចជាព្រៃភ្នំក្រំថ្មព្រឹក្សាលតាវរនិងអាកាសស្រស់បរិសុទ្ធដែលជារបស់ចម្លែកក្នុងជីវិតចៅចិត្តដែលចម្លែកយ៉ាងពន្លឹកជាងនេះទៅទៀតនោះគ
គឺខុននារីចៅវ៉ៃក្រមុំរបស់ចៅចិត្តដែលជាស្ត្រីប្រកាន់ខ្លួនមានឫកពីឆ្មាំងឆ្មៃហើយជានារីមានរូបឆោមយ៉ាងល្អឯកក្នុងស្រុកបោះប៉ៃលិនហាក់ដូចជាផ្កាកុលាបកំពុងរីកសាយក្លិនក្រអូបឈ្ងុយឈ្ងប់ក្នុងវស្សានរដូវវិលីដែលចៅចិត្តអង្គុយក្នុងផ្ទះស្ងាត់ស្ងាត់តែម្នាក់ឯងអ្នកច្រើនប្រមូលយករឿងអស់នេះមកគិតនឹកជានិច្ចហើយនឹកឆ្ងល់តែម្នាក់ឯងថាចុះហេតុដូចម្តេចបានជាគេចេះតែរំពឹងនឹកដល់នាងក្រមុំនេះអីម្លេះតើគេជាប់ចិត្តប្រតិព័ទ្ធនាងក្រមុំនេះឬអ្វីអាមិនបានទេនាងនេះមានរូបឆោមល្អមែនហើយប៉ុន្តែឫកពីឆ្មាំងឆ្មៃប្រកាន់ខ្លួនហួសពេកថែមទាំងមានសម្បត្តិស្ដុកស្ដំណាស់ហួសវិស័យនឹងតោងឈូងបេះប្រលេះយកមកឲ្យបានចុះអ្នកមានប្រយោជន៍អ្វីដែលអ្នកនៅខំនឹកដល់គេទុកជាខំទុបចិត្តមិនឲ្យគិតដូចម្តេចដូចម្តេចក៏នៅតែមានចិត្តរិះរេទៅរករូបបារម្ភនោះដដែលនៅទីបំផុតអ្នកក៏តាំងចិត្តថាខ្លួនទៀបកំតោងដៃខ្លីកំឈោងស្រវះអោបភ្នំចំណែកនាងនារីក៏ធ្លាប់គិតថាកម្មករថ្មីរបស់នាងនេះជាមនុស្សចម្លែកជាងគេមិនចេះប្រជុំប្រចាញ់ចាវាយនាយនិយាយត្រង់ទៅត្រង់មកឥតចេះក្រែងចិត្តគេសោះថែមទាំងចេះនិយាយសំដីទាន់សម័យទៀតផងបានជានាងនឹកជឿថាកម្មករកំឡោះនោះបានរៀនសូត្រចេះដឹងច្រើនគួរសមដែរជួនកាលនាងបានឮសូរបុរសកំឡោះនោះស្រែកច្រៀងរាយទំនុកតាមកាសកំសត់របស់ខ្លួនក៏មានច្រៀងទំនុកយុវាភិរម្យជាពាក្យរំលឹកយុវជនក៏មានទើបនាងយល់ថាកម្មករកំឡោះនោះច្បាស់ជាចេញមកពីសាលាមធ្យមសិក្សាណាមួយជាប្រកបនៅវេលាប្រលប់ថ្ងៃមួយនោះព្រះច័ន្ទរាត្រីរនោចក៏រះឡើងបំព្រៀងបំព្រៀងមើលឃើញឆែបមួយចំហៀងឆ្លោះពន្លឺពណ៌ប្រផេះកងចុងព្រឹក្សាយ៉ាងត្រចះត្រចង់នារីចុះមកដើរលេងកំសាន្តចិត្តជាមួយនឹងស្រីបំរើម្នាក់នៅទីធ្លាសួនច្បាស់មុខផ្ទះដែលមានស្មៅរៀបស្អាតដូចកំរាលព្រំនាងតែងតែចោលភ្នែកក្រឡេកមើលទៅកូនផ្ទះមួយដែលចៅចិត្តស្នាក់នៅនោះជារឿយៗពេលនោះនាងបានឃើញផ្ទះនោះងងឹតឥតពន្លឺភ្លើងទើបនាងនាំក្មេងស្រីបំរើលបដើរឈៀងចូលទៅឈរក្បែរគុំផ្កាដក់ខំខាងមុខបង្អួចក៏ស្រាប់តែឮសូរសំឡេងមនុស្សច្រៀងទំនុកយុវាភិរម្យយ៉ាងពិរោះជាប់ចិត្តវិលាននោះរស្មីព្រះច័ន្ទចាំងចូលមកតាមចន្លោះបង្អួចនិងចន្លោះទ្វារទើបនាងមើលទៅឃើញរាងកាយចៅចិត្តដេកលក់ស្ដោកស្ដឹងនៅទីនោះយ៉ាងច្បាស់លាស់នាងក៏ស្រែកដាស់ចិត្តណែចិត្តជីឬសោជ្រៀងមិញសាំងអីពិតធ្វើជាដេកលក់លះម៉េះអាគាត់នឹងពូកែធ្វើកលណាស់អ្នកនាងទុកឲ្យខ្ញុំដាស់ឡងមើលណែចាចិត្ត
ចាស់ចិត្តក្រោកឡើងបាទយីនណាមានការអីជីដេកមើលតែមនុស្សស្លាប់ហើយចង់ស្អកកតទៅហើយនៅមិនលឺទៀតអូសុំទោសខុនទេខ្ញុំបានលក់មួយវឹងទៅមិនបានលឺខុនហៅសូមអញ្ជើញអង្គុយកៅអីខុនអរគុណណាស់ការដែលខុនអញ្ជើញមកលេងផ្ទះខ្ញុំបានខ្ញុំបានមានសេចក្តីត្រេកអរណាស់ទុកដូចជាបានទទួលកិត្តិយសដ៏ខ្ពង់ខ្ពស់ពីខុនណាស់ណាថាខ្ញុំមកលេងនឹងអ្នកឯងយីនេះខុនមិនមែនអញ្ជើញមកលេងនឹងខ្ញុំបានទេហាននិយាយស្ដីត្រេកជាប្រមាណខ្លួនផងអូសូមទោសផងចុះតែខ្ញុំនិយាយមិនបានគិតថាខ្លួនខ្ញុំកំពុងតែនិយាយជាមួយម្ចាស់ស្រីណែកុំបានវោហាពេកណាប្រយ័ត្នខ្លួនទៅខុនខុនកំពុងមានប្រសាសន៍ពីអីហ្នឹងខ្ញុំមិនយល់សោះឬមួយជាខុនអញ្ជើញមកនេះគ្រាន់តែដើម្បីរករឿងជាមួយខ្ញុំបាទទេណែណាថាខ្ញុំមករករឿងអ្នកឯងចុះខុនអញ្ជើញមកមានការអីដែរបាទខ្ញុំមកស្ដាប់មនុស្សច្រៀងខុនមកស្ដាប់មនុស្សច្រៀងនៅណាច្រៀងខុនចាំបាញ់មិញនេះនៅណាគេច្រៀងនៅទីនេះទេខ្ញុំបាទដូចជាមិនយល់សោះមិនបាច់ងាយងើបើធ្វើមិនដឹងអីនោះទេខ្ញុំលើកតនឹងតិចខ្ញុំណាទេខ្ញុំពិតជាមិនដឹងមែនណាខុនណែខ្ញុំចង់ដឹងថាអំបាញ់មិញនេះនៅណាគេច្រៀងអេខុនថានៅណាច្រៀងចំណែកខ្ញុំបាទនេះអត់បានដឹងអីទេគុំថាដល់ទៅច្រៀងជាទំនុកទំនើបថ្មីអ្វីនោះឡើយសំបីតែបត់សក្រវាចុះផែអុំទូករាល់ឆ្នាំនោះក៏ខ្ញុំបាទមិនចេះច្រៀងផងកុហកមនុស្សមានប៉ុតអំបាញ់មិញខ្ញុំលើសោសំលេងច្រៀងចេញពីក្នុងផ្ទះនេះឯងហើយនៅក្នុងផ្ទះនេះក៏មានតែអ្នកឯងម្នាក់នៅទីនេះមែនទេបាទគឺមានតែខ្ញុំបាទម្នាក់ឯងមែនតែខ្ញុំបានកំពុងតែទទួលទានដំណេកលក់តាមានមនុស្សដេកលក់ឯណាច្រៀងបាននោះទៀតកំផោតអ្នកឯងច្រៀងក្តែងក្តែងប៉ុណ្ណឹងហើយនៅបកាយទៀតណាខ្ញុំបានជម្រាបហើយថាខ្ញុំបានមិនចេះច្រៀងទេគុណនៅតែមិនជឿទៀតខ្ញុំមិនជឿទេបើខ្ញុំបានចេះច្រៀងវិញនោះខ្ញុំបាននឹងច្រៀងជូនគុណស្ដាប់ឥឡូវនេះឯងមនុស្សអីនិយាយខ្មែរមិនចេះស្ដាប់គ្នាអូបើមិនចេះស្ដាប់ភាសាខ្មែរហេតុអីគុណនឹងខ្ញុំអាចនិយាយឆ្លើយឆ្លងគ្នាបានបាត់មាត់ឈប់និយាយភ្លាមតាថ្លង់ណាខ្ញុំគ្មានពេលស្ដាប់មនុស្សរបៀបហ្នឹងទៀតទេពុទ្ធោគុណនារីគុណប្រញាប់ទៅណាភ្លាមតាគេគុណមិនគួរប្រញាប់អញ្ជើញទៅពេកទេនេះយើងនៅនិយាយមិនទាន់យល់គ្នានៅឡើយផងណានិយាយស្អីទៀតខ្ញុំស្អប់ស្អប់មនុស្សដែលចូលចិត្តធ្វើពើតោះចាំជើងទៅវិញចាស់អ្នកនាងជប់សិនខុនណែមានការស្អីទៀតខុនមិនគួរដាច់ចិត្តទៅចោលធម្មជាតិដោះត្រកាលដាច់គួរឲ្យពេចពលរមិលមើលនៃរាត្រីដោះសែនមនោរមនេះទេតើខុនមិនចូលចិត្តទេខ្ញុំក៏ចូលចិត្តធម្មជាតិល្អល្អដូចនេះដែរតែខ្ញុំស្អប់មនុស្សឈួតព្រិលដែលនិយាយស្ដាប់គ្នាមិនបានមនុស្សឈួតនៅទីនេះមានមនុស្សឈួតឯណាខុនគឺអ្នកឯងហ្នឹងដែលឈួតណាឈប់និយាយទៅចាំមកក៏ខ្ញុំនិយាយផងមិនបានបើខ្ញុំឃើញអ្នកនាងណែយើងនេះដូចចេះដឹងជ្រុលពេកហ៎ណ៎ហើយខុនយើងមិនបាច់ជជែកគ្នានាំវែងឆ្ងាយទេសូមអញ្ជើញខុនទៅសន្ទនាលេងនៅក្នុងសួនច្បារឯនោះវិញល្អទេនៅទីនោះមានធម្មជាតិធម្មជាតិនឹងធ្វើឲ្យអារម្មណ៍ខុនបានត្រជាក់បាត់ក្តីមួម៉ងផងទាំងពួងThank you.
ីនឹងអាចារ្យចាអ្នកនាងមើលណោះមិនដឹងយ៉ាងម៉េចទេអ្នកនាងអួតថាស្អប់ចែកចិត្តនឹងណាដល់គេបបួលមកអង្គុយក្នុងសួនក៏មកតាមគេរីតែម្ដងមើលចាំកុំនិយាយច្រើនពេកមើលបានទេរីត្រីរនូចព្រះច័ន្ទរះពាក់កណ្ដាលដួងហែហោមដោយវងតារាមីនេះដាស់មើលទៅគួរឲ្យសប្បាយរីករាយណាស់តើខុនគប់ចិត្តពន្លឺដួងច័ន្ទដែរឬទេខ្ញុំក៏ចោះចិត្តដែរចិត្តមែនហើយខុនធម្មជាតិជារបស់ចម្លែកអាចប្រឡំលួងលោមអារម្មណ៍មនុស្សឲ្យបានសប្បាយភ្លេចក្តីកង្វល់ទាំងពួងពន្លឺព្រះច័ន្ទខ្យល់រំភើយត្រជាក់ផាត់នាំក្លិនក្រអូបឈ្ងុយឈ្ងប់នៃបុប្ផាជាតិនានាធ្វើឲ្យយើងទទួលអារម្មណ៍រីករាយយ៉ាងចម្លែកយីខុនមិនក៏ស្ងាត់ស្ងៀមមិននិយាយមួយម៉ាត់សោះអញ្ចឹងខ្ញុំកំពុងស្ដាប់ចិត្តឯងនិយាយតាបើខុននៅតែម្នាក់ឯងអង្គុយជាមួយនឹងធម្មជាតិបែបនេះតើខុនធ្លាប់បណ្ដែតអារម្មណ៍នឹកទៅដល់ញាតិមិត្តនៅឆ្ងាយឆ្ងាយខ្លះទេខ្ញុំធ្លាប់នឹកដែរចិត្តខ្ញុំបាទក៏ដូចខុនដែរធ្លាប់មានអារម្មណ៍នឹកគិតសពបែបយ៉ាងជួនកាលអារម្មណ៍ខ្លះធ្វើឲ្យខ្ញុំបាត់សប្បាយជួនពេលខ្លះក៏កើតទុក្ខរហូតដល់ស្រក់ទឹកភ្នែកដោយមិនដឹងខ្លួននិយាយអញ្ចឹងតាំងពីខ្ញុំបាទមកនៅអាស្រ័យនឹងផ្ទះខុននេះខ្ញុំបាទមិនដែលឃើញអ្នកម្ដាយរបស់ខុនម្ដងណាសោះខ្ញុំគ្មានម៉ែទេចិត្តអេចម្លែកដែរណោះបើខុនគ្មានម្ដាយតើខុនកើតមកដូចម្ដេចបានជីអាគាត់ឯងនាំរឿងអុចអាបណ្ដានាំឆ្លោះទៀតណាពាក្យថាគ្មានម្ដាយនេះគឺថាម្ដាយនោះគាត់អនិច្ចកម្មទៅហើយយល់ទេអូដូច្នេះទេយល់ហើយទៀតប្រុសតែខុននៅក្រនបាលជាងខ្ញុំបានច្រើនព្រោះខ្ញុំម្ដាយគាត់ឯងខូចទៅហើយដែរមែនទេខុននៅក្រនបាលជាងខ្ញុំបានឆ្ងាយណាស់ព្រោះខុននៅមានឪពុកបីបាច់ថែរក្សាចំណែកខ្ញុំបានគ្មានទាំងឪពុកគ្មានទាំងម្ដាយប្រសិនបើធៀបខ្លួនខុនជាខ្ញុំបាត់វិញហើយថែមទាំងខុនជាស្ត្រីផងខុននឹងគិតថាការតស៊ូនឹងជីវិតក្រីក្រលំបាកតោកយ៉ាកកំព្រីអនាថាតែម្នាក់ឯងនោះវាជឿចិត្តយ៉ាងណាតែខ្ញុំបាទជាប្រុសល្មមអត់ធន់ចំពោះសេចក្តីលំបាកគ្រប់យ៉ាងបានហើយធ្លាប់ប្រឈមមុខតទល់សេចក្តីក្រីក្រតោកយ៉ាកមកច្រើនណាស់ហើយជួនកាលខ្ញុំបាទអត់បាយពេញមួយថ្ងៃក៏មានចាស់ចិត្តមកនៅទីនេះបានស្រួលចិត្តខ្លះហើយឬនៅបាទខ្ញុំបាទបានស្រួលច្រើនណាស់ខុននារីតាំងពីខ្ញុំបាទបានចូលមកស្នាក់អាស្រ័យនៅក្នុងផ្ទះខុនវិលីណាមកខ្ញុំបាទទទួលសេចក្តីសុខណាស់ហើយមិនដែលនឹកព្រួយដល់រឿងអត់បាយដាច់ពោះស្លាប់ដូចពេលមុនទេបើទឹកដីប៉ៃលិននៅតែមានមេត្តាចំពោះខ្ញុំបាទយ៉ាងនេះរហូតទៅនោះខ្ញុំបាទមកជាសូមផ្ញើឆ្អឹងនៅតំបន់នេះហើយចូលចំណោកាន់ធ្លាក់មកខ្លាំងណាស់ហើយសន្សើមធ្លាក់ជោគជាំចុងរុក្ខជាតិទាំងឡាយដួងច័ន្ទមួយចំហៀងក៏លិចបាត់បាំងនឹងភ្នំទៅហើយយប់ជ្រៅហើយគុណរីអញ្ជើញឡើងទៅលើផ្ទះវិញចុះអំណាចទឹកសន្សើមនិងខ្យល់រងាបែបនេះអាចធ្វើឲ្យខុនផ្ដាសាយឬទៅជាគ្រុនរងាក៏សឹងបានThank you.
អ្នកនាងមិនក៏ស្ដាប់បង្គាប់អាគាត់នេះដូចក្មេងបដៃបានបែកបាត់ល្អយ៉ាងហ្នឹងអាមែនចាន់ហាត់អីខ្ញុំតែស្ដាប់បង្គាប់គេនោះផងតោះចុះទៅវិញទៅអ្នកនាងកុំឲ្យចាញ់ចិត្តប៉ុន្តែជប់ជ្រៅហើយណាចាន់ប្រសិនបើយើងនៅហាត់សន្សានយូរពេកអាចធ្វើឲ្យយើងគ្រុនរងាឬផ្ដាសាយបានមែនតោះរកលាញ់គេទៅអ្នកនាងនៅមិននៅទៅឲ្យចៃចិត្តស្អីគេនងនិយាយសោកសៀតលើបានបើខ្ញុំវិញណាខ្ញុំមិនព្រមចាញ់អាមនុស្សកំពើលនោះទេនៅមិននៅទៅឲ្យចៃចិត្តស្អីគេនងនិយាយសោកសៀតលើបានបើខ្ញុំវិញណាខ្ញុំមិនព្រមចាញ់អាមនុស្សកំពើលនោះទេស្អីនឹងចាញ់ប៉ុន្តែគេក៏និយាយត្រូវខ្លះដែរតាណោណោណោអ្នកនាងម៉ែចោះចិត្តគេហើយហ្នឹងណាកុំនិយាយផ្ដាសណាចាញ់ខ្ញុំគ្រាន់តែចូលចិត្តស្ដាប់គេនិយាយតាចុះត្រង់គេហ៊ាននិយាយផាំងផាំងជាមួយអ្នកនាងគ្មានក្រែងចិត្តច្វាយនាងតិចសោះនោះអ្នកនាងមិនខឹងគេទេជួនកាលខ្ញុំក៏ខឹងដែរប៉ុន្តែគេច្រាននិយាយត្រង់ត្រង់ណាស់ហើយខ្ញុំថារកគេទៅល្អជាងរថយន្តមិនឆេះទេអីហ៎អឺមិនឆេះទេទៀនប្រោះអឺរួចវាយ៉ាងមិនទៅសុនអឺម្សិលមិញខ្ញុំបានប្រាប់ឲ្យពិនិត្យមើលគ្រឿងម៉ាស៊ីនឡានឲ្យបានស្រួលបាទពួកយើងត្រូវចេញដំណើរទៅបាត់ដំបងផឹកផងឥឡូវថ្ងៃខ្ពស់ណាស់ទៅហើយនៅមិនទាន់ចេញរួចពីផ្ទះផងអឺបាទទៀនប្រោះពីយប់មិញនឹងខ្ញុំបាទបានអឺដោះសម្អាតគ្រឿងខ្ចៅខ្ចងឲ្យស្អាតបាទដែរអួយចាប់ចូលវិញស្រួលបួលហើយមិនដឹងជាយ៉ាងម៉េចទុកឡងវាកេកកុកអញ្ចឹងទៅវិញទៀតអចៅចិត្តទៅធ្វើការហើយនឹងបាទទៀនប្រុសដេចគុណអញ្ជើញទៅណាដែរទៀនអូខ្ញុំទៅទទួលលោកបាឡាត់ស្រុកសង្កែបន្តិចតែរថយន្តវាមិនព្រមឆេះសោះប៉ាជាងទៅមិនរួចទេដឹងខ្ញុំបាទសុំរវៃសាក់មើលមើលក្រែងលោកអាចឆេះបានទៀនអឯងជួយមើលផងមើលបាទតោះសុនរវៃមួយព្រឹកឡើងទុនដៃទៅហើយអូទៀនប្រោះនៅទោះត្រង់នេះបន្តិចបានជាវាមិនឆេះខ្ញុំបាទកែកុនលុំមើលសិនរួចរាល់ហើយតោះសុនរវៃម្ដងទៀតមើលម្ដងនេះប្រកាសជាឆេះហើយអោចាចាំចិត្តអូកែគ្រាន់បើមែនក្មួយអញចូលចិត្តពូកែមែន
រៀនចេះពីណាមកប្រសពលក្ខចំណែនតើទៀនប្រុសមិនធ្លាប់បានរៀនឯណាទេគ្រាន់តែធ្លាប់បើកឡានពីមុនមកអាចជួសជុលកាយកុនបានខ្លះតែគ្រឿងណាដែលខូចបន្តិចបន្តួចប៉ុណ្ណោះឯងអចៅចិត្តនេះជាមនុស្សឆ្លាតគ្រាន់បើមែនអទៀនប្រុសអថ្ងៃនេះខ្ញុំបាទមានធុរៈប្រពន្ធខ្ញុំបាទទើបនឹងមកពីស្រុកព្រឹកមិញនេះឯងអឺមិនទាន់បានសាកសួរសុខទុក្ខអីផងគេថាប្រញាប់ទៅវិញថ្ងៃត្រង់នេះអឺដូច្នេះសូមបដិជគុណមេត្តាឲ្យណែចៅចិត្តបើកបរិយន្តជំនួសខ្ញុំបាទមួយពេលសិនទៅទៀតចៅចិត្តឯងបរិយន្តជំនួសតសុនមួយថ្ងៃបានទេចៅចិត្តជួយខ្ញុំផងទៅណាបាទមិនអីទេខ្ញុំបាទបោះជូនទៀនប្រុសអរគុណក្មួយណាស់ដែលបានជួយអំទៀនប្រុសខ្ញុំបាទលាសិនហើយទៀនអើទៅចុះទៅសិនណាចាច់ចិត្តទៀនប្រុសខ្ញុំបាទយកអីវ៉ាន់ទៅទុកដាក់និងផ្លាស់ខោអាវសិនទៀនអើបញ្ញាប់បន្តិចណាប្រមាទទៀនចិត្តនៅចាំនឹងហើយណាខ្ញុំឡើងទៅជួបលោកបលាប់មកផ្លែប្របាទទៀនយីឡើងទៅលើផ្ទះនេះអីក៏យូរម៉ែអូខុនត្រឡប់ទៅវិញឥឡូវឬនៅទេទៀននៅទេចិត្តតោងទៅទិញអីវ៉ាន់ផ្សារជាមួយខ្ញុំឥឡូវនេះណានោះកញ្ច្រែងចិត្តកាន់ទៅតាមខ្ញុំអើឲ្យខ្ញុំកាន់កញ្ច្រែងម៉េចមិនពេញចិត្តកាន់កញ្ច្រែងដើរតាមខ្ញុំទេហ៎បានអត់ទេទៀនជាអ្នកបំរើទៅហើយចៅវៃនាយប្រើអីក៏ត្រូវតែធ្វើដែរពិសេសបានបំរើចៅវៃនាយក្រមុំដ៏មានរូបឆោមស្រស់យ៉ាងនេះគឺចាត់ទុកជាកិត្តិយសខ្ញុំបាទធំណាស់ទៀនបានហើយមិនបាច់ប្រកប្រាច្រើនទេឆាប់កាន់ចិញ្ច្រែងនេះទៅតាមខ្ញុំបាទគុណចាត់ទៅសួរទិញត្រីរ៉ស់ធំធំពីយុទ្ធស្ងាជ្រក់តាគេលក់ថ្លៃប្រមាណមើលរះអាណាថត់ថន់បន្តិចណាអូសុំទោះចុះខុនសុំកំប្រាឲ្យខ្ញុំបាត់ទិញអីខ្ញុំបាត់នេះ10គុតហើយអារឿងទិញដូរនោះ
ព្រោះតាំងពីកើតមកខ្ញុំបានមិនដែលទិញត្រីសាច់បន្លែបង្ការអ្វីទេក្រែងគុណបន្ទោសថាខ្ញុំបានហ្នឹងទិញថ្លៃពេកត្បិតខ្ញុំបានមិនចេះតថ្លៃទេទៀនប្រុសមិនអីទេទៅសួរទិញចោះចាំខ្ញុំតថ្លៃឲ្យសុំគុណតថ្លៃទិញខ្លួនឯងតែម្ដងទៅល្អជាងអញ្ចឹងកាន់ច្រែងតាមណាបាទគុណបាទអីវ៉ាន់ទិញច្រើនណាស់ហើយខ្ញុំយកទៅមិនអស់ទេខុនទិញច្រើនក៏ពេញណែនហោហែទៅហើយដែរផងបាទពេញច្រើនហើយអីវ៉ាន់ណាអាចត្បិតឃ្លៀកបាននោះត្បិតឃ្លៀកទៅអាណាត្រូវយួរយួរទៅខ្ញុំមើលទៅខុនឃើញតែដើរវល់វងចុះឡើងចុះឡើងឯខ្ញុំម្នាក់ចង់រលះដៃទៅហើយទៀនគាត់ឯងកំពិនអូនដែរពេកបានទេណាតាម៉ាខ្ញុំត្រូវការទិញអីវ៉ាន់ច្រើនទៀតស្លាប់ហើយខុននាងខ្ញុំអស់ដៃកាន់អីវ៉ាន់អីថែមទៀតហើយណាកញ្ច្រែងក៏ពេញដៃទាំងសងខាងកាន់ច្រែងអស់ទៅទៀតបើខុននៅតែទិញថែមទៀតនោះខ្ញុំមិននឹងជិះកាន់យ៉ាងម៉េចកើតទៅទៀតបើពិបាកពេកទិញតែប៉ុណ្្នឹងក៏បានដែរយកអីវ៉ាន់ទៅដាក់ឡានទៅខុនចង់លះស្មារតីមកហើយស្អីនៅរឧរតំអីទៀតមិនលឺថាឲ្យយាយវ៉ាន់ទៅដាក់ឡានទេហ៎បាទខុនយីគាត់នេះយាយវ៉ាន់មកទម្លាក់សឹងទៅលើក្បាលមនុស្សតែម្ដងសុំទោសខុនអីវ៉ាន់ធួនពេកតែខ្ញុំបានទម្លាក់លើក្តាររថយន្តទេតើទៀនណែប្រយ័ត្នខ្លួនទៅកុំប្រាកិរិយាថោកទាបពេកតិចតែខ្ញុំអត់មិនបានណាអូបដិជ្ជគុណអញ្ជើញមកហើយអីដូចជនណាគេមកជាមួយផងមើលទៅរូបរាងដូចណែគេជាបណ្ឌិតស្រុកសង្កែណាតង់ប្រយ័ត្នមកបន្តិចទៅអ្នកឯងចង់និយាយថាមើលទៅរូបរាងគេយ៉ាងម៉េចចង់ច្មោះឲ្យគេមែនទេអត់ទេគុណខ្ញុំចង់និយាយថាបរោះនោះមានមុខវែងពាក់អាវបើកកចងក្រវ៉ាត់ស្លៀកខោកាគីពាក់ស្បែកជើងក្រហមស្រោមជើងសមិនគួរឲ្យចង់មើលសោះថាម៉េចថាម្ដងទៀតមើលបាទទៀនម្នាក់នឹងហើយជាបណ្ឌិតស្រុកសង្កែនោះឬហ្នឹងហើយគេនោះមិនដល់គាត់ឯងមែនទេអត់ទេទៀនខ្ញុំថាខ្លួនឯងមិនគួរឲ្យចង់មើលតែម្ដងដែលដើរមកជាមួយបដិជគុណសមជាបណ្ឌិតស្រុកសង្កែមែនគាត់ឯងនេះនិយាយកលិចកលុចគ្មាននរណាដេញជើងតាន់ទេមិនដឹងរីមានរឿងអីជជែកជាមួយចៅចិត្តដែរអត់មានអីទេលោកប៉ាតែកូនស្អប់មនុស្សមាត់រឹងតោះមាត់មួយម៉ាត់មួយម៉ាត់ទេលោកប៉ាអចិត្តវាទៅប៉ុណ្ណឹងទៅហើយទៅប្រកាន់ធ្វើអីប៉ុន្តែណាវាជាមនុស្សចូលចិត្តនិយាយត្រង់មិនចេះលាក់លៀមឃើញយ៉ាងណាក៏ថាយ៉ាងនោះលោកប៉ាអប៉ាថាខ្ជិលនិយាយល្អជាងតោះចៅចិត្តរៀបចេញដំណើរអេលេនេះទៅបានណាបងអង្គយូពេកមិនបានទេត្បិតយើងអត់មានកំភ្លើងមកជាមួយខ្លួនផងកែងមានចោលប្លន់កណ្ដាលផ្លូវទៅនារីវិវរធំហើយ
លោកបន្លំដាក់កំភ្លើងមកដែរទេអូស្អីនេះគឺកំភ្លើងសុំខុននារីកុំព្រួយបារម្ភឲ្យសោះមានខ្ញុំមកជាមួយហើយខុនទុកចិត្តចុះមានកំភ្លើងខ្លីមួយដើមក៏ល្មមហើយលោកបន្លំបាទអ៊ីងរូបរាងអញ្ចឹងទេលោកបន្លំស្រុកសង្កែកន្លែងមួយវាមិនអង្គុយទៅប្រជិតអង្គុយក្បែរខុននារីទៅវិញរអ៊ូអើយចិត្តដល់ពេលចេញដំណើរហើយណាណែចេញពីឥឡូវនេះទៅចាំយូរម៉ោង4ដល់ហើយប្របានដេចគុណទេបាទខ្ញុំមិនដែលបានទៅលេងទេលោកខ្ញុំសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងបាននាំខុនទៅលេងកំសាន្តនៅភ្នំសុពើនេះឲ្យបានសប្បាយម្ដងនាំរំខានលោកបន្លាត់ទៅអូបានខុនរួមដំណើរកំសាន្តជាមួយគឺជាកិត្តិយសខ្ញុំធំណាស់ខុនអូយ៉ាពីអាគាត់នេះតែក៏បើកឡានភ្លីភ្លើភ្លីភ្លើឲ្យធ្លាក់ជាហុកស្ទើរជុះថ្លើមឯងណាមកណែចាត់គាត់ឯងបើកឡានយ៉ាងម៉េចហ្នឹងបាទទៀនខ្ញុំបាទបើកតែធម្មតាទីតាលើគ្មានដឹងអីប៉ុន្តែផ្លូវកិនកន្លុកយ៉ាងនេះធ្វើម៉េចនឹងគេចឲ្យផុតទៅទៀនណាយផ្លូវពិបាកយ៉ាងហ្នឹងធ្វើម៉េចក៏វាមិនបានស្រួលដែរពីភូមិស្នងតិចមកយើងឃើញព្រៃប្រឹក្សាលតាវរនិងភ្នំកំថ្មនេះដែរផ្លូវក៏កាន់តែលំបាកឡើងលំបាកឡើងឯផ្ទៃដីក៏ខ្ពស់ទាបខ្ពស់ទាបបត់បែនជាច្រើនជាន់មើលទស្សនីយភាពតាមដងផ្លូវគួរឲ្យសប្បាយណាស់លោកបន្លាត់គួរសប្បាយមែនយ៉ាងម៉េចទៅចុះយ៉ាងម៉េចទៅចុះបានជាជាប់ហ្វ្រាំងបង្ខំខ្លាំងម្ល៉េះទាំងគិតចង់ពុកក្បាលទៅហើយបើកឡានឈួតយ៉ាងម៉េចមិនដឹងឡើយបានជាជន់ហ្វ្រាំងមិនឲ្យដឹងមុនចឹងខ្ញុំឯនេះរមូតធ្លាក់ពីលើកៅអីហើយខ្ញុំកុំតែបានលោកបន្លាត់ទប់ទាន់កុំអីដួលបែកក្បាលទៅហើយបាទអីអាសូហ្វម្នាក់ហ្នឹងចេះបើកឡានយូរហើយហ៎បានជាបើកបေါ်ឡានដូចឈួតចឹងគាត់ឯងមិនចេះបေါ်ឡានទេអារត់វាយ៉ាងម៉េចអញ្ចឹងចៅចិត្តបាទទៀតប្រាប់បើសិនបាទខ្ញុំមិនកាច់ចង្កូតប្រតិកិច្ចមកខាងនុកចង្ហុកនេះទេកង់ខាងស្ដាំមុខជាបុកអង្កត់ឈើនោះហើយទៀនហើយអាចនឹងធ្វើឲ្យខូចពេលយូរជាងក្លែកចង្ហុកនេះទៅទៀតអើមែនបើគុំទេកិច្ចគុលឈើនោះក៏មិនធ្លាក់ចង្ហុកដែរលោកប៉ាជឿតាមតែគាត់នឹងដោះសាយមែនហើយប្រតិកុណអាតែកងម្នាក់នេះបានពាកបានសម្ដីខ្លាំងដៃតែម្ដងហើយខ្ញុំថាខ្ជិលជាចេញល្អជាងតោះចាចិត្តបន្តដំណើរទៅទៀតជីច
ចាស់ចិត្តនេះមានគំនិតចាំងមិនក៏មិនដឹងបានជាឲ្យតែខ្ញុំនិយាយស្និទ្ធស្នាលជាមួយលោកប្រឡាត់ក៏តាំងបើកឡាំងកលែងក្លែងឃ្លងអរកននឹងធ្លាក់ចំហុកភ្លាមឬមួយក៏ដល់ណាហើយនឹងចិត្តបាទទៀនប្រុសផុតភូមិព្រៃផ្ដៅឆ្ងាយបន្តិចឲ្យទៀនយ៉ាងម៉េចទៅហើយចិត្តបានជាបើកបើកស្រាប់ទៅរលត់ម៉ាស៊ីនឆឹងចុះបាទមិនដឹងដែរទៀនប្រុសចាំខ្ញុំបាទចុះទៅមើលសិនទៀនវិបហើយបដិជនមិនទៅចិត្តអាចកែគុណលមមធ្វើដំណើរទៅទៀតបានទេអស់សង្ឃឹមហើយបដិជនมันអាចបន្តដំណើរទៅមុខទៀតបានទេទៀនព្រោះម៉ាស៊ីនខូចប៉ះចំកន្លែងសំខាន់ដែលខ្ញុំបានมันអាចធ្វើកើតតលតែកលឹងដាក់ថ្មីទៅបានហើយទៀនម្ដងនេះស្រាច់ហើយធ្វើមិនដឹងបានដល់ផ្ទះទៅអូចុះណែគាត់ឯងបលឡានយ៉ាងម៉េចមកតលតែខូចអស់រលីងអញ្ចឹងខ្ញុំបានបតែធម្មតាហ្នឹងលោកក៏បានឃើញនឹងភ្នែកស្រាប់ហើយតាបើគាត់ឯងមិនបោឲ្យធ្លាក់ចំហុកអំបញ្ញមិញនេះទេគុំមិនខូចដល់ម្លឹងទេចុះលោកគិតថាខ្ញុំនឹងចង់ឲ្យធ្លាក់ចំហុកនោះហ៎មានផ្លូវវាលឲ្យកូកូគ្រាន់មិនក៏គាត់ឯងមិនព្រមបើកត្រង់ទៅតាមផ្លូវល្អទៅនេះគឺមិនគាត់ឯងខ្លែងធ្វើឲ្យធ្លាក់ចំហុកដោយចេតនាទេហ៎អូលោកថាយ៉ាងម៉េចក៏បានតែខ្ញុំពុំបានធ្វើដូចសម្ដីដែលលោកនិយាយនោះទេគាត់ឯងតោងប្រយ័ត្នសម្ដីមែនតិចណាតិចណាខ្ញុំបានគិតថាខ្ញុំបាននិយាយដោយសម្ដីគួសមចំពោះលោកហើយទៀនប្រុសប៉ុន្តែលោកទេដែលចូលចិត្តប្រើសម្ដីហិង្សាមកលើខ្ញុំបានស្អីគាត់ឯងអីគាត់ប្រហើនម៉េចក្រែងគាត់ឯងនេះគ្រាន់តែជាអ្នកស៊ីឈ្នួលគេទេប្រើសម្ដីឲ្យចេះស្គាល់ខ្ពស់ស្គាល់ទាបខ្លះផងឲ្យស្គាល់នេតិខ្លួនឯងជាមនុស្សស៊ីឈ្នួលគេផងណែកុំខ្លាំងដៃពេកខ្ញុំបាទជាអ្នកស៊ីឈ្នួលគេមែនតែមិនមែនស៊ីឈ្នួលលោកបលាត់ទេបានហើយបានហើយឈប់និយាយទៅលោកបលាត់ការនិយាយជជែកគ្នានៅគ្រានេះវាមិនមានសារៈប្រយោជន៍អ្វីឡើយវានាំតែបង្កើតបរិយាកាសឲ្យកាន់តែអាប់អួរថែមឡើងទៀតទេបុរាណលោកពូលទុកថាសាកមួយដៃប្រៃមួយចិត្តលោកយល់ហើយមែនទេលោកតាធ្វើម៉េចយើងអាចទៅដល់ផ្ទះបានប៉ាក៏មិនដឹងគិតដូចមួយដេចដែរបដិជគុណយើងមុខជាត្រូវរងចាំទីនេះទម្រាំមានឡានគេមកតាមផ្លូវនេះយើងសុំដោយសារគេទៅបើសិនជាគ្មានទេណែយើងមុខជាត្រូវស្នាក់នៅទីនេះមួយយប់ហើយទៀនហើយបើសិនជាដើរទៅក្រែងតែពាក់កណ្ដាលអាធ្រាត្រទៅដល់ផ្ទះជើងមកជាត្រូវដេកក្នុងព្រៃនេះមួយយប់ហើយលោកប៉ាអើប៉ាថាយើងមកជាដេកក្នុងព្រៃនេះហើយព្រោះពេលនេះម៉ោង4រសៀលទៅហើយមិនងាយមានឡានណាមកតាមផ្លូវនេះទេឬមួយជាកូនចង់ដើរលោមើលក៏តាមចិត្តទេលោកប៉ាតម្រាំដើរទៅដល់កូនមកជាស្លាប់ពាក់កណ្ដាលផ្លូវមិនខានឡើយបងដាច់សាច់អី
ខ្ញុំបានអស់សំណើចនឹងកំប្រុកនោះនោះវាហក់លោតពីដើមសមោទៅដើមកន្ទួតព្រៃដល់ផ្លាត់ចំណាប់ធ្លាក់មកដល់ដីចិត្តប្រកាច់បានជាខ្ញុំបាត់សើចគាត់ឯងនេះគ្មានខួរក្បាលទេគេភ័យព្រួយរាល់គ្នាឯងគិតទៅពិសាយសបាយទៅវិញបាទបានជាខ្ញុំបាត់នឹកអស់សំណើចទប់មិនបានព្រោះសត្វនោះវាមានជើងដល់ទៅ4ហើយនៅតែផ្លាត់ស្នៀតធ្លាក់មកដល់ដីទៀតមនុស្សអីក៏មិនចេះគិតសោះព្រោះណែតែគិតឃើញអញ្ចឹងហើយបានជាខ្ញុំបាត់នឹកអស់សំណើចបានណាឈប់និយាយទៅខ្លាំងណាស់ខឹងខ្លាំងហើយមើលទៅបានជាដើរចេញរយអើចុះហេតុអីក៏ខុនចូលចិត្តទៅនិយាយឆ្លើយឆ្លងនឹងអាក្មេងកំឡោះនោះម៉ែណានាប្រាប់លោកថាខ្ញុំចូលចិត្តទៅនិយាយឆ្លើយឆ្លងនឹងវាខ្ញុំនោះណាបានឃើញនឹងភ្នែកឃើញវានិយាយជជែកនឹងខុនតាល់តែខុនតាល់ច្រតរបស់វាម្លឹងហើយនៅតែខុនខំជជែកនឹងវាទៀតតាមខ្ញុំមើលណាវានេះជាក្មេងប្រហើនមិនចេះគួសមទេខុនពិនិត្យវាឲ្យមែនតែនចុះក្រែងថាខ្ញុំនិយាយខុសចាខ្ញុំក៏យល់ដូចលោកដែរកម្មករម្នាក់នេះប្រហើនមិនតិចមែនហើយនិយាយស្ដីក៏មិនចេះក្រែងរអែងចវាយនាយដែរប៉ុន្តែគេចូលចិត្តនិយាយត្រង់ត្រង់ហើយជាមនុស្សឧស្សាហ៍ធ្វើការណាស់ផងតាម្នាក់នេះប្រហែលជាទើបនឹងមកនៅទេបានជាពីដើមមកមិនដែលឃើញវាសោះចាវាទើបនឹងមកនៅប្រហែល5 6ខែហ្នឹងទេលោកប៉ាមានចិត្តអាណិតមេត្តាដោយឃើញវាជាមនុស្សកំព្រីកំព្រីគ្មានឪពុកគ្មានម្ដាយហើយបានបកលកាងារឲ្យជាអណ្ដងត្បូងនៅខាងកើតដែលទើបបើកថ្មីនោះណានារីទៅណោះហើយកូនមើលចាត់ចែងដាំបាយទឹកទៅណាប៉ាឃ្លានបាយណាស់ហើយហើយហៅចិត្តឲ្យទៅរកអុសភ្លើងមកចាស់លោកប៉ាណាចិត្តបាទទៀនខុននឹងឲ្យខ្ញុំបាទជួយកិច្ចការអីខ្លះសូមប្រើមកចុះទៀនត្រូវដុំថ្ម3ដុំមកតម្កល់ធ្វើជាងក្រានហើយរកអុសមកបកាត់ភ្លើងឲ្យឆេះផងបាទទៀនលោកបណាត់សូមជួយយកកំប៉ុងសាច់ពីកំប៉ុងនិងសណ្ដែកត្រឹងនៅក្នុងឡានមកផងបាទនេះគឺកំប៉ុងសាច់នេះសណ្ដែកបកាត់ភ្លើងឲ្យឆេះទៅចាចិត្តឆេះហើយទៀនតើខុនមានអីត្រូវប្រើខ្ញុំបាទទៀតទេជៀនត្រីហើយឆាសាច់គោនិងសណ្ដែកត្រែងអឺចិត្តរកផ្ទះមកអេទៀនប្រុសទីនេះមិនមែនផ្សារសង្កែទេតើឲ្យខ្ញុំបាទទៅរកផ្ទះជូនខុនឯណាបានទៅស្អីខ្លួនជាប្រុសដាំទ្រង5ហាត់មិនក៏មិនយល់ការអីសោះខ្ញុំគ្រាន់តែឲ្យរកភីកឬក៏ដៃសម្បាច់សម្បាច់ក៏បានហើយគ្រាន់តែសម្រាប់ជៀនសាច់និងឆាបំណោះតាអូអញ្ចឹងទេហ៎ហ្នឹងហើយឆាប់ទៅរកភ្លាមមកបាទយីមានដៃស្អីចេះសម្បាច់សម្បាច់អូនេះចានស្ពាន់សនតាចំម៉េចត្មងអឺបែបនេះប្រើការកើតទៀនបានអាចប្រើជំនួសផ្ទះបានហើយចិត្តនេះចង់ជាមនុស្សឆ្លាតក្រន់បានមែនខុនបញ្ចូលខ្ញុំហើយចាំបន្តិចឲ្យយកទៅលាងឲ្យស្អាតសិនណាហ្នឹងហើយប្រញាប់ទៅលោកប៉ាឃ្លានបាយហើយអ
លាងស្អាតឲ្យខុនអូភ្លើងរលត់អស់ទៅហើយបាក់ប៉ុណ្ណឹងបានហើយចិត្តមិនឃើញភ្លើងឆេះទលោមហើយទេនេះខុនគិតពិសារតែសាច់ជៀននិងឆាសណ្ដែកប៉ុណ្ណឹងទេណែខុនមិនដាំបាយផងទេអាម៉ែណៃខ្ញុំភ្លេចឲ្យឈឹងចុះយើងរកឆ្នាំងឯណាបានដាំបាយអូចាំខ្ញុំគិតមើលសិនខុនអូអ្នកឃើញហើយអឺបែបនេះប្រើបានទេទៀនស្អីនឹងចាត់បាទកំប៉ុងបើធ្វើមិនប្រាកាបានទៅបើបាននៅកន្លះកំប៉ុងអញ្ចឹងមិនអីទេទុកភារកិច្ចនេះលើខ្ញុំបានចុះធានាថានឹងអាចប្រើការបានចិត្តគិតធ្វើមិនពលាក់បើក្នុងកំប៉ុងនេះខ្ចប់នឹងក្រដាស់កាសែតនេះទៅវាស្រេចបាត់ទៅហើយអូមិនអីទេមិនពិបាកទេខ្ញុំចាំជាឆ្លាតមែនចៅវាយបញ្ចូលខ្ញុំបាទទៀតហើយឈួតខ្ញុំនិយាយមែនណារួចរាល់ហើយទៀនប្រហែលជាប្រកាសបានចិត្តអាននេះរួចចុះយើងទៅរកទឹកឯណាបានដាំបាយចិត្តមិនអីទេភារៈនេះទុកចិត្តលើខ្ញុំបាទចុះនេះទឹកប៉ុណ្ណឹងគ្រាន់ទេខុនជីចុះចិត្តតរត់ទឹកពីណាមកបានភ្លៀមភ្លៀមបាននៅក្បែរក្បែរនេះមិនឃើញមានផ្លុកតាពាំងអីផងអូទឹកបង្ហូរចេញមកពីរថយន្តមកទៀនអូគឺជាទឹកស្អាតដែលខ្ញុំដងចាក់ក្នុងធុងផ្លិតទឹកសម្រាប់ការងារកុំឲ្យម៉ាស៊ីនក្តៅណាទៀនឆ្លាតក្រាន់បើបើមិនបានចៅចិត្តយើងគុំអត់បានទាំងអស់គ្នាក្នុងព្រៃនោះមិនខានព្រះអេតិគុណឲ្យតម្លៃអាមនុស្សរបៀបនេះជ្រុលពេកហើយរឿងបែបនេះណាស់ណាក៏អាចធ្វើបានដែរអញ្ចឹងល្មមលោកបលាត់បញ្ចេញស្នាដៃម្ដងហើយគឺឲ្យខ្ញុំធ្វើអីទៅទៀតដើម្បីឲ្យបានហូបអាលនឹងឲ្យចៅចិត្តគ្នាបានសម្រាប់ខ្លះផងបាទទៀតរឿងកុលាបៃលិនដែលលោកអ្នកនាងនិងប្រិមិត្តទៅបានស្ដាប់កំសាន្តនៅពេលនេះសូមស្លេះត្រឹមប៉ុណ្ណេះសិនសូមលោកអ្នកនាងរងចាំស្ដាប់ភាគបន្តដែលវិទ្យុយើងនឹងយកមកផ្សាយជូននៅកម្មវិធីលើក្រោយទៀតសូមអរគុណថ្ងៃក្រោយយើងនឹងវិលមកជួបទៀតសួស្តី ចាស់ចិត្តតែកាច់ស្លឹកឈើធំធំនឹងមកធ្វើអីសម្រាប់ប្រើចំនួនចានទៀនចំណែកចានធ្វើម្ហូបធុនដួសបាយនិងម្ហូបដាក់ជូនប្រតិជនទៅហើយពួកយើងដួសបាយនិងម្ហូបដាក់ស្លឹកនេះក៏បានមែនយើងកណ្ដាលសោះនេះប៉ាប
ថាចៅចិត្តនេះជាមនុស្សពូកែអឺសពគប់ទៅហ្មងលោកប៉ាបញ្ចូលមនុស្សនេះនាំតែបានចិត្តទេខ្ញុំថាមែនណាស់ហើយព្រះដេជគុណមិនគួរលោកកសៅវាពេកទេមិនអីទេលោកបាឡាត់មនុស្សដូចចៅចិត្តខ្ញុំនេះធ្លាប់កំសត់ទូរគុណអត់ឃ្លានមកសពហើយមិនងាយនឹងចូលផ្ដាស់ដោយមនុស្សដែលលោកធ្លាប់ស្គាល់នោះទេគាត់បើណាស់តើអាមនុស្សកញ្ជះគេនេះអូខ្ញុំបាត់ធ្វើខ្ញុំកញ្ជះគេក៏រឿងម្ចាស់ណាស់ដែរបើមុខប្រហែលលោកបាឡាត់ខ្ញុំសូមដាល់ជីឲ្យឆ្ងាយហើយបានហើយបានហើយឈប់ជជែកគ្នាទៅនាំទៅវិញឆ្ងាយទៀតណានារីឆ្អិនរួចរាល់អស់នៅកូនប៉ាហើយចាលោកប៉ារួចរាល់ហើយព្រះអាទិត្យចិត្តអស់ស្ដងគុតទៅនៅសល់តែរស្មីព្រឿងព្រឿងឆ្លោះនៅចុងព្រឹក្សាបន្តិចក៏ដល់ពេលប្រលប់យប់ងងឹតចៅចិត្តក៏បង្កាត់ភ្លើងឲ្យឆេះដង្គោលមានពន្លឺភ្លឺច្រាលរន្ទាលដើម្បីឲ្យភ្លឺផងដើម្បីការពារសត្វសាហាវយងក្នុងផងឯនាងនារីអង្គុយនិយាយសន្ទនាចចរាច់នឹងលោកបាឡាត់លើកំណាត់ឈើមួយដុំមិនចេះអស់មិនចេះហើយចំណែកខាងលោកលួងរតនសម្បត្តិដោយសេចក្តីនឿយហត់អស់កម្លាំងពេកក្រោយដែលលោកពិសាបាយហើយក៏ប្រះសម្រានលក់ក្នុងរថយន្តនោះទៅមុខគួយអនិច្ចាដល់ចៅចិត្តអុចបារីជក់អង្គុយកុកមើលពន្លឺភ្លើងធ្វើភ្នែកភ្លឹះភ្លឹះតែម្នាក់ឯងដែលភ្លើងក្នុងភ្នក់កំពុងឆេះច្រាលរន្ទាលឯគំនិតមាណពចេះតែគិតអណ្ដែតអណ្ដូងទៅតាមអារម្មណ៍របស់គេយូយូគេដកដង្ហើមធំម្ដងទំនងចង់ជំរុះទុកធំដែលកប់យ៉ាងជ្រៅក្នុងក្រអៅបេះដូងការធ្វើយ៉ាងនេះជាកិរិយារបស់មនុស្សដែលកំពុងមានទុកក្រំគ្រាតែទុកសោកក្រហល់ក្រហាយរបស់បុរសកំឡោះកំឡោះដូចជាចៅចិត្តនេះគង់មិនមានអ្វីក្រៅពីសេចក្តីស្នេហាប្រតិពត្តិចំពោះរូបស្ត្រីក្រមុំណាម្នាក់ប៉ុណ្ណោះប៉ុន្តែសេចក្តីស្នេហារបស់ចៅចិត្តនេះខុសវណ្ណៈគ្នាឆ្ងាយណាស់ហាក់ដូចឈោងដៃចាប់បេះផ្កាយលើមេឃឥឡូវនេះចៅចិត្តទទួលស្គាល់ថាខ្លួនចាប់ចិត្តស្នេហាលើរូបនាងនារីដែលជាចៅវាយក្រមុំរបស់ខ្លួនទុកជាមិនសមស័ក្តិគ្នាយ៉ាងណាក៏ដោយក៏ចៅចិត្តយល់ថាសេចក្តីស្នេហារបស់បុរសស្ត្រីក្នុងលោកនេះមិនមានកម្រិតកំណត់ព្រំដែនឡើយដូច្នេះហើយបានជាចៅចិត្តចង់ឈូងបេះផ្កាកុលាបបោះបៃលិននេះតែមកនឹកគិតថាខ្លួនដៃខ្លីមិនគួរកបបីស្រវាអោបភ្នំសោះនឹងនាំឲ្យការទុកទោមនស្សក្រៀមក្រំទៅជាស្រឡាញ់បងចិត្តឥតប្រយោជន៍នឹកមកដល់ត្រឹមនេះចៅចិត្តដកដង្ហើមធំម្ដងម្ដងបារីមួយក៏ឆេះអស់ទៅកំឡោះអភ័ព្វក៏ហូតបារីមួយទៀតមកជក់ចិត្តអស់ពាក់កណ្ដាលឯគំនិតក៏ចេះតែគិតទៅគិតទៅយ៉ាងអន្លងអន្លួយតែម្នាក់ឯងចំណែកខាងនាងនារីនិយាយសន្ទនាជាមួយនឹងលោកបាឡាត់ស្រុកនោះហាក់ដូចជាត្រូវចិត្តគំនិតគ្នាណាស់ចៅចិត្តបានឃើញកិរិយាដូច្នេះក៏នឹកតូចចិត្តខ្លួនឯងកាន់តែខ្លាំងមើលទៅគេទាំងពីរនាក់
ស្រស់ស្រួលគ្នាល្អណាស់ដូចជាគេវិញថ្លុងមួយប្រហែលជាគេស្រឡាញ់គ្នារួចទៅហើយទីដឹងមែនហើយបាឡាត់នេះគេនៅលីវថែមទាំងមានទ្រព្យធនក្រាន់បើផងហើយរូបឆោមសោតទៀតក៏មិនជាអាក្រក់ប៉ុន្មានខុននារីគង់ប្រថុយស្រឡាញ់គេរួចទៅហើយចុះចំណែកខាងខ្ញុំខ្ញុំមានសភាពដូចម្ដេចខុននារីមានសភាពដូចម្ដេចយើងមានឋានៈខ្ពស់ទាបជាងគ្នាឆ្ងាយណាស់បើទុកជានាងនារីនឹកស្រឡាញ់ខ្ញុំក៏គង់មិនហ៊ានប្រថុយទេក្រែងខូចគេឈ្មោះវងត្រកូលរបស់នាងព្រោះខ្ញុំមានឋានៈត្រឹមកម្មករហើយជាកម្មកររបស់នាងទៀតផងគឺខ្លួនខ្ញុំតូចទាបទាំងបុណ្យស័ក្តិទាំងទ្រព្យធនទាំងរបររកស៊ីដូច្នេះមិនគួរជាប់ចិត្តស្រឡាញ់នាងទេដូចមានពាក្យបុរាណចងក្រងទុកថាខ្លួនទាបកំតោងដៃខ្លីកំឈោងស្រវាអោបភ្នំឬដៃតូចខ្លួនទាបចង់ឈោងចាប់ផ្កាយប៉ុន្តែក្នុងលោកនេះតើមានអ្វីបែងចែកសេចក្តីស្នេហាបានធម្មតាសេចក្តីស្នេហានេះមិនមានកម្រិតជាន់ថ្នាក់អ្វីឡើយប្រុសស្រីគ្រប់រូបគេអាចស្រឡាញ់គ្នាបានតាមចិត្តស្ម័គ្ររបស់ខ្លួនសំខាន់បំផុតស្រេចទៅលើម្ចាស់ខ្លួនខាងស្រីទីតាតើខ្ញុំត្រូវធ្វើដូចម្តេចទៅអោសេចក្តីស្នេហាអ្នកអីក៏មានឥទ្ធិពលធំធេងម្ល៉េះមិនទាន់ងុយដេកទេឬចិត្តខ្ញុំបាទមិនទាន់ងុយទេខុននៅវេលានេះមិនទាន់ជាយប់ជ្រៅប៉ុន្មានទេតែនៅកណ្ដាលព្រៃមើលទៅឃើញហាក់ដូចជាយប់អត្រាណាស់ទៅហើយស្រួលហើយចិត្តបាទមិនទាន់ងុយនៅចាំយានសិនចុះហត់នេះកំភ្លើងនេះຕົកបង្ការខ្លួនបាទងុយដេកពេលណាតែដាស់លោកបលាត់ឲ្យមកនៅចាំយាមជំនួសវិញណាចុះខុននឹងអញ្ជើញទៅសម្រានឥឡូវឬខ្ញុំក្តេកពីប្រលប់បន្តិចត្បិតអស់កម្លាំងតាំងពីថ្ងៃមកហើយខុននឹកខ្លាចទេកាលដែលមកនៅស្នាក់ក្នុងព្រៃស្ងាត់ដូច្នេះខ្ញុំក៏នឹកខ្លាចខ្លះដែរតែមិនសូវជាច្រើនប្រមាណទេបើដូច្នេះសូមខុនមេត្តានៅកម្ដរខ្ញុំបាទបន្តិចសិនចុះចុះអ្នកឯងខ្លាចណាស់ឬចិត្តសូមទោសខ្ញុំបាទមិនជាខ្លាចណាស់ណាទេប៉ុន្តែខ្លាចក្រែងងងុយងក់ជ្រុលដេកលក់ទៅនាំឲ្យខូចការធំចុះខុននឹកទៅដល់ផ្ទះដែរឬទេខ្ញុំនឹកដល់ផ្ទះច្រើនចិត្តព្រោះមិនមានចាស់ទុំនៅចាំផ្ទះសោះឡើយព្រឹកស្អែកនេះគង់តែបានទៅដល់ផ្ទះទាំងអស់គ្នាបើយប់នេះមិនមានរថយន្តឬរថទេមកតាមផ្លូវនេះទេខ្ញុំបាទនឹងក្រោកពីយប់ចេញដំណើរទៅប្រហែលជាថ្ងៃរសៀលគង់វិលមកទទួលខុនត្រឡប់ទៅផ្ទះទាំងអស់គ្នាមិនខានដើរទៅរួចរីចិត្តត្បិតផ្លូវពីទីនេះទៅផ្ទះយើងវាឆ្ងាយក្រាលដែរមិនមែនចិត្តទេណាទុកជាមិនរួចក៏ខ្ញុំបាទត្រូវតែទៅបើខ្ញុំបាទមិនទៅទេមុខតែនាំគ្នាដេកផ្លូវនៅទីព្រៃនេះជាច្រើនយប់ទៅទៀតមិនខានទេអូនោះណោះខុនព្រះច័ន្ទនៅផ្កាយតូចតូចនៅខាងគ្នានោះល្អមើលណាស់ខុនគប់ចិត្តនឹងធម្មជាតិទាំងនោះដែរឬទេឯខ្ញុំបាទចូលចិត្តណាស់អាណាមិនឃើញចិត្តបាទនោះណោះខុនឃើញទេអូព្រះច័ន្ទទោះមានពន្លឺរស្មីត្រចះត្រចង់ប៉ុណ្ណាក៏គង់មិនស្អប់ខ្ពើមផ្កាយល្អិតល្អិតនៅក្បែរខ្លួននោះទេ
មែនហើយចិត្តអ្វីដែលធំប៉ុណ្ណាក៏រមែងត្រូវការរបស់តូចតាចនៅក្បែរខ្លួនជានិច្ចដែរប្រៀបដូចសំពៅក៏គង់ត្រូវការសម្បានដែរណាចិត្តមែនទេគុណមានប្រសាសន៍ត្រូវណាមិនដូចមនុស្សចូលចិត្តមើងងាយមនុស្សដែលមានឋានៈតូចទៀតជាងខ្លួនចិត្តចង់សំដៅលើលោកបលាថៃមែនទេនិយាយនេះពុំមានបំណងសំដៅទៅលើនរណាទេគ្រាន់តែថាមនុស្សខ្លះក៏មានចិត្តគំនិតបែបនេះតែក៏គង់នៅមានមនុស្សមានវិន័យល្អស្គាល់ខុសត្រូវគុណទោសដែរដូចជាគុណនិងបដិជ្ជគុណជាដើមប៉ុន្តែអ្វីអ្វីក្នុងលោកនេះសុទ្ធតែរបស់មិនទៀងទាត់ទាំងអស់គុណមនុស្សកំសត់ទុរគតដោយខ្ញុំនេះគង់ប្រាថ្នាអ្វីក៏មិនបានសម្រេចដោយបំណងដែរហើយថ្ងៃណាមួយខ្ញុំនឹងខកចិត្តព្រោះតែក្តីប្រាថ្នារបស់ខ្ញុំនេះឯងចិត្តដូចជាលះអាកំបាំងអីក្នុងចិត្តតែម្នាក់ឯងហើយកំពុងត្រមត្រោនឹងសេចក្តីទុកសោកសៅផងមែនទេបាទខ្ញុំបាទកើតសេចក្តីអបសុកយ៉ាងចម្លែកអបសុកនឹកទៅដល់ក្រុមសុកសង្កែមែនទេក្រុមសុកសង្កែឬខុនខ្ញុំបាទមិនដែលមានអារម្មណ៍នឹកគិតដល់បន្តិចណាសោះឡើយដោយពិតទៅស្រុកសង្កែដែលផ្ដល់សេចក្តីសប្បាយសម្រាប់តែអ្នកមានធនធានទេឯមនុស្សទាល់ក្រដោយខ្ញុំបាទនេះគង់គ្មានអ្វីដែលនាំឲ្យជាប់ចិត្តសោះទេចុះស្រុកបៃលិននេះតាំងពីចិត្តមកនៅតានាំឲ្យបានសុខកាយសบายចិត្តជាងនៅស្រុកសង្កែឬបាទបបៃលិនឲ្យសេចក្តីសុខដល់ខ្ញុំបាទច្រើនច្រើនដល់ទៅនឹកចង់ផ្ញើឆ្អឹងនៅនឹងស្រុកនេះតែម្ដងចុះឋានៈនេះអ្នកឯងនឹងណាបានជាមានទឹកមុខក្រៀមក្រាំខ្លាំងម្ល៉េះខុនប្រើពាក្យថាអ្នកជំនួសចិត្តនោះដូចជាខ្ពស់ពេកសម្រាប់ខ្ញុំបាទសូមឲ្យខុនមានប្រសាសន៍ដូចមុនល្អជាងខ្ញុំគាត់ចិត្តប្រាពាក្យនេះជាងវាមិនខ្ពស់ហួសទេជាពាក្យសុភាពគូសំហើយអ្នកឯងមិនទាន់ឆ្លើយពាក្យសួររបស់ខ្ញុំនៅឡើយទេខ្ញុំសួរថានៅបបៃលិនឲ្យសេចក្តីសុខអ្វីដល់អ្នកឯងខ្លះឲ្យច្រើនណាស់គុណចុះអ្វីខ្លះឲ្យមានរបរធ្វើការរកស៊ីដោយសុចរិតធម្មជាតិដ៏ស្រស់បោះគួរជាទីត្រេកត្រអាលខ្យល់អាកាសក៏ល្អមានសេចក្តីសុខអិសរភាពនឹងនឹងអ្វីទៀតនឹងសេចក្តីស្នេហាសេចក្តីស្នេហាទៀនប្រុសសេចក្តីស្នេហារបស់ខ្ញុំបានជាសេចក្តីស្នេហាដ៏បរិសុទ្ធពិតប្រាកដណាស់ហើយជាស្នេហាដែលផ្ដើមកើតឡើងជាគ្រាដំបូងបង្អស់ក្នុងជីវិតរបស់ខ្ញុំបាននេះផងអ្នកឯងស្រឡាញ់ណាខ្ញុំបានស្រឡាញ់ស្ត្រីម្នាក់ខ្ញុំដឹងហើយថាស្រឡាញ់ស្រីម្នាក់ហើយតែស្រីនោះនៅណាឈ្មោះអីរឿងមួយនាងមកយ៉ងកូនកំមុំតាមម៉ាំងយុគមេនដងត្បូងមួយនៅខាងជើងផ្ទះយើងអូបើមិនមែនមួយហ្នឹងតានាងណាអែនោះរឿងមួយនាងប្រមាកូនកំមុំតាសិនអេមួយណាក៏កវីក្បាលមួយណាក៏កវីក្បាលតានាងណាមួយទៅណោះអូប្រហែលជាអាមួយកូនចឹកសេងលូតកកនៅមុខផ្ទះយើងទេដឹងមិនមែនទេគុណស្ត្រីដែលខ្ញុំបាទស្រឡាញ់នោះមានឋានៈជាន់ដែលឡែកពីគ្នានឹងខ្ញុំបាទនាងមានឋានៈខ្ពង់ខ្ពស់ជាងខ្ញុំបាទច្រើនទាំងកិត្តិយសទាំងទ្រព្យសម្បត្តិវងត្រកូល
ខ្ពស់ទាល់តែខ្ញុំបាទនឹងឈោងតោងទៅមិនដល់ឡើយហើយនេះហើយបានជាខ្ញុំបាទជម្រាបថាសេចក្តីស្នេហារបស់ខ្ញុំបាទនេះប្រហែលនឹងការយល់សុបិននឹងត្រឡប់คลายទៅជារឿងពិតបានឡើយចាពាក្យសម្ដីរបស់អ្នកធ្វើឲ្យខ្ញុំខ្លាប់សាណិតអ្នកណាតែធ្វើយ៉ាងណាខ្ញុំអាចជួយអ្នកបានទៅនោះគ្រាន់តែជាការយល់សប់របស់អ្នកក្រតែប៉ុណ្ណោះគុណមិនបាច់គិតច្រើននាំតែអំពុលទេប៉ុន្តែខ្ញុំក៏អាចយកចិត្តអ្នកខ្លះដែរណាចិត្តហើយខ្ញុំមានបំណងល្អចង់ជួយអ្នកមិនឲ្យចុះក្នុងក្តីអស់សង្ឃឹមក្នុងជីវិតដែរអ្វីជាទីប្រាថ្នារបស់យើងទោះនៅឆ្ងាយដល់ជើងមេឃក៏ដោយឲ្យតែអ្នកមានចិត្តអំណត់ព្យាយាមកុំបានសម្រេចមិនខានអាចបានសម្រេចមែនឬខុនប៉ុន្តែខ្ញុំបាទនេះពុំដែរនឹកសង្ឃឹមថាបានសម្រេចសមតាមបំណងទេធម្មជាតិនារីក្នុងលោកនេះទោះបីមានបំណងប្រាថ្នាបរិសុទ្ធយ៉ាងណាក៏មិនអាចហាននិយាយរួចដែរចិត្តក៏យករឿងនេះហើយមែនទេបាទខ្ញុំបាទយល់ប៉ុន្តែប្រការនេះអាចនឹងមានសង្ឃឹមថាឈោងចាប់កាយបានប្រការខ្លះទៀតគឺបានត្រឹមតែក្នុងការស្រមើស្រមៃប៉ុណ្ណោះជួនកាលនារីដែលខ្ញុំបាទបានបណ្ដោះចិត្តស្រឡាញ់គេតាំងពីយូរមកហើយនោះគេស្អប់ខ្ពើមខ្ញុំបាទផងក៏បានឬក៏គេមានម្ចាស់ចិត្តរួចទៅហើយក៏មិនដឹងចិត្តខ្ញុំថាអ្នកគិតតែខ្លួនឯងដូច្នេះមិនត្រូវទេខ្ញុំជឿថានារីក៏មានបេះដូងចេះស្រឡាញ់ចេះអាណិតដូចបរោះដែរជួនកាលគេធ្លាប់គប់ចិត្តអាណិតស្រឡាញ់អ្នកតាំងពីយូរមកហើយផងមិនដឹងប៉ុន្តែខ្ញុំថាពុំដែរមាននារីណាម្នាក់ហ៊ានសារភាពសេចក្តីស្នេហារបស់ខ្លួនប្រាប់នរណាគេឡើយខ្ញុំនិយាយត្រូវទេប្រហែលជាអញ្ចឹងមែនគុណមិនមែនប្រហែលទេគឺប្រកាសជាអញ្ចឹងចិត្តអើយថ្ងៃណាមួយអ្នកនឹងបានយល់ពីការពិតនេះហើយហើយពេលនោះអ្នកនឹងនឹកឃើញដល់សម្ដីខ្ញុំនេះជាមិនខានគុណមានប្រសាសន៍ត្រឹមត្រូវណាស់ប៉ុន្តែខ្ញុំនេះចេះតែគិតថាសេចក្តីប្រាថ្នារបស់មនុស្សយើងត្រូវតែមានព្រំដែនបើប្រាថ្នាហួសព្រំដែនហើយគង់មិនបានសម្រេចទេណាគុណហើយនឹងក្លាយជាមនុស្សខកចិត្តផងគុណធ្លាប់និយាយមុននេះថាសេចក្តីព្យាយាមគង់បានសម្រេចប៉ុន្តែការព្យាយាមចម្រាញ់ដុំគ្រោះយកខ្លាញ់ដូចខ្ញុំបាទនេះគង់មិនបានផលឡើយនោះវាស្រេចតែលើវាសនាអ្នកកម្រិតទេណាចិត្តប៉ុន្តែបើយើងព្យាយាមតស៊ូហើយគង់បានទទួលផលសម្រេចខ្លះមិនខានយប់ជ្រៅហើយសន្សំធ្លាក់រួយលើស្លឹករុក្ខជាតិជំនោររាត្រីត្រជាក់សឹករងាស្រីដល់ឆ្អឹងប៉ុន្តែបានស្ដាប់ដំបូងមានគុណខ្ញុំហាក់មានអារម្មណ៍កក់ក្ដៅណាស់ខ្ញុំនឹងខំតស៊ូដោយព្យាយាមតាមប្រសាសន៍របស់គុណលុះដង្ហើមចុងក្រោយគុណប្រហែលជាងងុយណាស់ហើយអញ្ជើញទៅសម្រាប់លើរថយន្តជាមួយលោកឪពុកចុះខ្ញុំបាទនៅចាំយាមធានាថាមិនឲ្យមានអ្វីសូម្បីតែបន្តិចមករំខានដល់ខុនឡើយចុះអ្នកមិនតន់ងុយទេខ្ញុំបាទមិនតន់ងុយទេខុនអញ្ជើញទៅសម្រាប់ចុះកុំបីមានសេចក្តីព្រួយខ្លាចអ្វីឲ្យសោះអ្នកដែលចូលមកធ្វើអន្តរាយដល់ខុនបាននោះលុះត្រាខ្ញុំបាទស្លាប់ទៅជាខ្មោចមុនហើយសិនពេលនេះរូបកាយនិងជីវិតរបស់ខ្ញុំបាទនៅរក្សាការពារខុនជានិច្ច
សូមគុណអញ្ជើញទៅសម្រាប់ដោយសុខសានចុះខ្ញុំតាគេងហើយណាចិត្តសូមឲ្យអ្នកមានសេចក្តីក្លាហានជំនះគ្រប់ឧបសគ្គនៃជីវិតណាអរគុណគុណឈប់សិនមានការអីឬចិត្តនេះណោះមានពន្លឺភ្លើងអ្វីចម្លែកណាតាមមើលភ្លើងនោះនៅចម្ងាយប្រហែល1គីឡូម៉ែត្រពីនេះទៅជីដូចជាពន្លឺភ្លើងគប់ច្រានណាហើយដាស់សម្ដៅមកទីនេះផងចិត្តជាងធ្វើយ៉ាងម៉េចទៅពិតជាមានហេតុការណ៍មិនស្រួលហើយគុណលែងដៃខ្ញុំទៅហើយប្រញាប់ទៅដាស់ប្តីជគុណនិងលោកបលាប់ផងខ្ញុំច្រកក្រកកំភ្លើងសិនមានរឿងអីកើតឡើងឬចុះចិត្តនៅនោះទៀនប្រោះមានភ្លើងគប់ច្រានណាកំពុងតម្រង់រយយើងប៉ុន្តែមិនដឹងថាពួកគេមានបំណងល្អឬអាក្រក់យ៉ាងណាទេអូប្រហែលជាពួកចៅទីដឹងប្រហែលជាពួកចៅមែនណាលោកបលាប់បាទពេលណាប់ទៅរករថយន្តរកគ្រឿងប្រដាប់ការពារខ្លួនអូអូមានតែដែកសម្រាប់លវេរថយន្តទេទៀនអូចុះលោកបលាប់បានអីខ្ញុំមានដែកលវេមួយដែរអញ្ចឹងល្អហើយគេមានអាសន្នអ្វីក៏ប្រើជាអាវុធបានដែរមានអាវុធកាន់នៅដៃបើសោជាងឲ្យកោនក្បាលឲ្យពួកវាធ្វើបាបចិត្តខ្ញុំភ័យណាស់នៅចិត្តខ្ញុំគុំតក់ស្លុតអសោះធ្វើចិត្តឲ្យក្លាហានឡើងគុណភ្លេចពាក្យដែរខ្ញុំបានសន្យាជាមួយគុណមុននេះហើយឬតែយើងមានគ្នាតិចកាភ្លើងក៏មានតែម្ដងដែរគុណតាមខ្ញុំមកជាប់ហើយយើងទៅរកដើមឈើធំការពារខ្លួនពេលនេះយើងមិនទាន់ដឹងថាមានអ្វីកើតឡើងនោះទេសិបសាយណាស់លោកបណ្ដាលោកឡានប្រជាជនខ្ញុំបានការត្រង់ឡាននេះហើយអលូតកែពូនកូនឡានទៅហើយមានឱកាសណានឹងជួបគ្នាខុសមិនកើតទេប្រជាជនពួកចៅស្ទើរមានកំភ្លើងចំណៃយើងមានតែដឹកលវៃឡានតែប៉ុណ្ណឹងអឺធ្វើឲ្យពួកវាកើតទេយ៉ាងហោចណាស់គឺយើងរងចាំវាឈ្មោះយកកំភ្លើងទៀតដែរប្រជាជនប្រជាជននៅចុះខ្ញុំបាទមិនហ៊ានទេគាត់ហៅប្រស័យចាំនេះអូយទុកចិត្តមិនបានទេភ្លើងយើងនៅសល់តែមួយគ្រាប់ទេពេលនេះជាឱកាសចុងក្រោយហើយខ្ញុំសូមលន្តោជម្រាបគុណឲ្យស្មោះថាខ្ញុំបាទមានចិត្តស្រឡាញ់គុណក្រៃលែងលើពីជីវិតខ្ញុំបាទទៅទៀតពេលវេលាកាន់តែជិតដល់ទីបំផុតហើយខ្ញុំបាទនឹងទ្រាំលក្ខសេចក្តីស្នេហាដ៏ស្មោះចំពោះគុណតទៅទៀតពុំបានទេ
ព្រោះខ្ញុំដឹងខ្លួនច្បាស់ណាស់ថាបន្តិចទៀតនេះខ្ញុំនឹងត្រូវឃ្លាតឆ្ងាយពីខុនរហូតឃ្លាតគ្មានឱកាសនឹងបានថ្លែងការពិតដែលខ្ញុំបាទបានលាក់ទុកក្នុងបេះដូងជាយូរណាស់មកហើយជម្រាបខុនបានទេថាខុននៅតែស្អប់ខ្ញុំទៀតឬចែកខ្ញុំមិនស្អប់អ្នកទេការពិតខ្ញុំបានគិតដល់អ្នកតាំងពីយូរណាស់ហើយហើយមិនដែលភ្លេចម្ដងណាផងតែប៉ុណ្ណេះខ្ញុំអស់ចិត្តហើយសូមខុនរកកន្លែងលាក់ខ្លួនឲ្យបានល្អការពារកុំឲ្យពួកវាចាប់បានយកទៅធ្វើបាបណាទេជាងត្រីតនៃចិត្តគ្នាសុខចិត្តស្លាប់រស់ជាមួយគ្នាណាមិនបានទេខុនពួកវាមានគ្នាច្រើនណាស់ឆាប់ចេញទៅបើខុនអាណិតខ្ញុំស្រឡាញ់ខ្ញុំសូមខុនកិច្ចខ្លួនទៅពួននៅឯព្រៃខាងនោះទៅរួចភ័យទៅខុនទៅចាត់ខ្ញុំមិនចង់ឃើញអ្នកស្លាប់ម្នាក់ឯងទេក្របកំភ្លើងមួយក្របនេះខ្ញុំត្រូវនៅការពារខុនខុនទៅចុះកុំគិតពីខ្ញុំឯងទៅពួកវាកាន់តែមកគៀកណាស់ហើយចាត់សូមអ្នកប្រយ័ត្នខ្លួនណាទៅចុះកុំបារម្ភពីខ្ញុំឡើយខ្ញុំត្រូវតែនៅតស៊ូជាមួយពួកវាប៉ុន្តែខុនពេលនេះខ្ញុំដឹងថាខ្លួនខ្ញុំនឹងបែកដូចខុនគឺបែករហូតហេតុអីក៏អ្នកនិយាយអញ្ចឹងអ្វីដែលខ្ញុំបាននិយាយរួចហើយគឺជាការពិតហើយខ្ញុំក៏ចង់បានចម្លើយពិតពីខុនវិញដែរមុននឹងខ្ញុំស្លាប់បាត់ភ្នែកលាលោកនេះទៅពេលនេះអ្នកមិនបាច់ក្រែងចិត្តខ្ញុំទេអ្នកចង់និយាយពីអ្វីក៏សូមនិយាយមកនារីនឹងចាំស្ដាប់អ្នកហើយចង់ចាំគ្រប់មាត់ទាំងអស់នារីបងស្រឡាញ់អូនណាស់តើអូនស្រឡាញ់បងទេចាស្រឡាញ់ចិត្តខ្ញុំស្រឡាញ់ចិត្តដោយស្ម័គ្រស្មោះបំផុតស្រឡាញ់ខ្ញុំពុទ្ធោបងពុំមែនយល់សប្តិទេឬបងមិនមែនយល់សប្តិទេគឺនារីបានស្រឡាញ់បងយូរមកហើយហើយស្មោះស្ម័គ្រចំពោះតែបងម្នាក់គត់សូមបងជឿចិត្តអូនចុះនារីអូនស្រឡាញ់បងតែពេលនេះទោះត្រូវស្លាប់ក៏បងបិទភ្នែកចិត្តហើយអូនគេចខ្លួនទៅពួននៅក្រោមដើមស្រឡៃនោះទៅទើបអាចរួចភ័យទៅអូនរឿងកូឡាប៉ៃលិនដែលលោកនាងនឹងប្រិមិត្តទៅបានស្ដាប់កំសាន្តនៅពេលនេះសូមស្លេះត្រឹមប៉ុណ្ណេះសិនបងចិត្តប្រយ័ត្នខ្លួនណាបងកុំបារម្ភពីបងអីទៅចុះអូនអូយនារីបងត្រីក្របហើយបាត់ធោះបងចិត្តឈាមច្រើនណាស់ធ្វើមិនដែរនារីកុំគិតពីបងអីបញ្ញាប់រត់ទៅទៅផុតពីកណ្ដាប់ដៃពួកចោរទៅអូនមិនអីទេអទៀនខ្ញុំមិនអីទេតែគ្នាយើងមិនដឹងជាយ៉ាងមួយទេណាអូបាទអូណ៎ណានៅក្រោមឡានហ្នឹងហើយអ្នកក៏មិនឆាប់ចេញមកបាទ
បាទគឺខ្ញុំបាឡាត់ស្រុកសង្កែអូពុទ្ធោលោកបាឡាត់អូមិនមកក្របក្រមឡានអូបាឡាត់នេះអូចំបោកមកអញ្ចឹងអូចុះបោះចោលបាញ់ទៅឡានមិនចេះស្លាប់ដល់ហើយអូស្ដេចពួកកម្មកររបស់លោកលួងទេហ៎ខ្ញុំស្មានតែពួកទៅហ៊ានរាជការមកជួយនឹងហើយលោកបាឡាត់គុំតែតសុនបោកឡាននាំកម្មករមកសើចបង្អើលគុំអីឆ្អសឹងទៅអស់គ្នាទៅហើយចុះតសុនមិននឹងទៅកើតថាពួកយើងត្រូវចោលប្លន់អូទៀនប្រោះពួកយើងបាត់ដំណឹងបដិជនព្រោះបដិជនមានភាសាថាអញ្ជើញវិលងាយទេព្រោះដល់លងាយហើយនៅតែចាំបាត់មិនឃើញទៀតខ្ញុំបាទកាន់តែថប់បារម្ភយកតែមែនទែនឃើញបដិជនមានគ្រោះអាសន្នទើបបានទឹកចិត្តឡានប៉ងថងយកហើយបបួលបងប្អូនកម្មករទាំងអស់ឲ្យមកតាមជួយណាទៀនបុសណាគុំតាតសុនអីមានបញ្ញាមកតាមខ្ញុំគុំអីទៅពួកចោះបុយអស់នោះសំលេះអស់ទៅហើយបាទអូចុះខុនណែនឹងចៅចិត្តតើឯណាបានជាមិនឃើញអញ្ចឹងទៀនប្រលោកប៉ាតសុនទៅជួយមើលចិត្តផងត្រូវរបស់ធន់ណាទៅជួយទៅជួយមើលចៅចិត្តផងបាទយ៉ាងមួយទៅហើយមិនដឹងអូនោះគេយ៉ាងមួយទេចៅចិត្តយីឈាមជើណាស់អូសំឡប់អត់ដឹងខ្លួនទេទៀនប្រោះលោកប៉ាកុំតែបានចិត្តចេញតតល់ជាមួយពួកវងចៅកុំអីពួកវាចោលដល់ពួកយើងតាំងដំបងម្លេះសំបីតាសិនក៏មកជួយមិនទាន់ផងបើកុំមានគេគុំយើងពិបាកមិនខានតោះឆាប់នាំគ្នាជួយលើកចៅចិត្តដាក់លើឡានចេញដំណើរទៅលើនេះទុកយូរមិនកើតទេអូប្របាទទៀនអឺណែធ្នមមកបងប្អូនអនឹងហើយដាក់ត្រង់នឹងហើយអឺណែដាក់ក្បាលកើឲ្យស្រួលហើយត្រូវនៅជួយទប់គ្នាផងណាតោះចេញដំណើរទៅតសុនអើយចុះឡានបដិជនឡានខូចនាំគ្នាប្រមូលអីវ៉ាន់ដាក់ឡាននេះឲ្យអស់មកស្អែកបឹកចាំហៅជាងគេមកមើលអីវ៉ាន់អីខ្លះទៅទៀតសុទ្ធតែមកហូបស៊ីនឹងអើយចូលរួយរាល់ហើយជាតោះចេញដំណើរងាយទេចិត្តមិនចាញ់ទេនេះគឺបន្ទប់របស់ចិត្តឯងហើយតែលោកតាបានឲ្យគេរៀបចំតុបតែងឲ្យបានស្អាតដើម្បីឲ្យមានខ្យល់អាកាសចេញចូលបានស្រួលណាខ្ញុំបាទដូចជាមានអារម្មណ៍ថាមានគ្រឿងអ្វីក្រអូបឈ្ងុយឈ្ងប់ពេញទាំងបន្ទប់គឺក្រអូបខ្លាំងការរំជើបណាចិត្តប្រសាបបោទេបបងក៏សាច់ថ្មីក្តៅក្តៅឆ្ងាញ់ណាស់មិនក៏គវិក្បាលចិត្តមិនតន់ជឿខ្លួនឯងពិតប្រាកដមែនទេអរគុណគុណណាស់
ដែលជួយលើកទឹកចិត្តខ្ញុំតែខ្ញុំចង់ដឹងថាហេតុអីខ្ញុំត្រឡប់មកទីនេះបានហើយពួកចៅវាមិនបានធ្វើទុកទោសដល់គុណនិងក្តីជគុណទេឬអត់ទេជាងបានសុខទាំងអស់គ្នាព្រោះការដាច់ចិត្តត្រូវពួកចៅបាញ់ដួលសន្លប់ទៅនោះស្រាប់តែលេចតែសិននាំកម្មកមកឡានធំទៅតាមពួកយើងព្រោះគាត់ឃើញពួកយើងបាត់យូរពេកណាគាត់មានសេចក្តីព្រួយបារម្ភខ្លាចពួកយើងមានអាសន្នតាមផ្លូវតែគាត់ទៅសុំខ្ចីរថយន្តម៉ោងថោងយកទៅតាមពួកយើងណាតែដល់ក៏ប្រទះពួកយើងកំពុងប្រយុទ្ធជាមួយពួកចៅតាសិនក៏បញ្ជាឲ្យកម្មករដែលតាមទៅជាមួយគាត់នោះស្រែកហូកង់រំពងឡើងតើតែពួកចៅផ្អើលរត់ចាត់ចាយចូលព្រៃអស់ទៅណាតើពួកយើងលើកចិត្តដាក់រថយន្តមកផ្ទះនេះហើយលោកប៉ាក៏បានឲ្យគេទៅអញ្ជើញគ្រូពេទ្យមកពិនិត្យអាការៈរបួសអ្នកនិងព្យាបាលយ៉ាងយកចិត្តទុកដាក់បំផុតឥឡូវអាការៈរបួសរបស់អ្នកបានធូរស្បើយហើយមែនទេខុនខ្ញុំបាទគួរតែស្លាប់ក្នុងព្រៃនោះប្រសើរជាងមិនគួរនាំខ្ញុំបាទមកទីនេះទេព្រោះនៅទីនេះខ្ញុំបាទមកជាស្លាប់ដោយអាការៈក្រមចិត្តជាមិនខានហេតុអីចិត្តនិយាយយ៉ាងនេះនៅទីនេះគ្មាននរណាចិត្តអាក្រក់បណ្ដាយឲ្យអ្នកស្លាប់ងាយងាយនោះទេអ្នកដឹងទេឥឡូវនេះអ្នកណាអ្នកណាក៏ស្រឡាញ់ក៏អាណិតអ្នកដែរលោកប៉ាមានប្រសាសន៍ថាកាលណាចិត្តបានជាហើយលោកនឹងតែងតាំងឲ្យចិត្តត្រួតត្រាមើលដងត្បូងទាំងអស់មើលតើលោកប៉ាពេញចិត្តនឹងអ្នកខ្លាំងណាស់ណាព្រោះអ្នកបានធ្វើអ្វីៗគ្រប់យ៉ាងដែលគ្មានស្ដាយអាយុជីវិតនិងកម្លាំងកាយដើម្បីជួយយើងទេគុណយាយតើគុណនៅចាំសម្ដីខ្ញុំបានដែលនិយាយនៅក្រោមដើមស្រឡាយក្នុងយប់នោះទេចាចាំបានទាំងអស់ហើយក៏គ្មានពេលណាភ្លេចផងហេតុអីបានជាចិត្តសួរដូច្នេះគុណការពិតខ្ញុំបាទមិនគួរនិយាយពាក្យនេះចេញមកសោះតែតែហ៊ានប្រថុយនិយាយជម្រាបគុណដោយស្មោះត្រង់យ៉ាងនេះព្រោះខ្ញុំដឹងខ្លួនថាជីវិតខ្ញុំពិតជាត្រូវស្លាប់នៅពេលនោះហើយហើយបំណាច់មុននឹងស្លាប់ខ្ញុំបាទក៏សូមសារភាពជម្រាបគុណដោយស្មោះពីបំណងប្រាថ្នាមួយដែលខ្ញុំបាទលាក់ទុកតែម្នាក់ឯងជាយូរមកហើយតែឥឡូវនេះខ្ញុំបែរជាមិនស្លាប់ទៅវិញរឿងនេះហើយដែលធ្វើឲ្យខ្ញុំបាទក្រែងដល់ចិត្តគុណនិងបដិជគុណដែលខំជួយយកអាសាខ្ញុំបាទហើយខ្ញុំបាទបែរជាមានគំនិតថោកពីដូចនេះទៅវិញតើគុណអភ័យទោសឲ្យខ្ញុំបាទទេបាទបដិជគុណបានជ្រាបតើលោកនឹងគិតដូចម្ដេចខ្ញុំនេះជាមនុស្សគំរូណាស់គួរតែស្លាប់ទេទាំងអស់គ្នាគ្មាននរណាចង់ឲ្យចិត្តស្លាប់ទេមនុស្សល្អដូចចិត្តនេះតើនរណាស្អប់កាចចិត្តនៅមិនជឿថានារីបានប្រគល់ដួងចិត្តតែមួយរបស់នារីជូនចិត្តតែម្នាក់គត់នៅក្នុងលោកនេះទេប៉ុណ្ណឹងតើចិត្តជឿហារីនៅខុនខ្ញុំបាទនេះមិនមែនកំពុងយល់សប្តិឬអីចិត្តចិត្តនៅមិនជឿខ្លួនឯងហើយមិនជឿពាក្យសម្ដីដែលខ្ញុំបាននិយាយចេញមកហើយនេះទេអូម្ដងនេះខ្ញុំចាំច្បាស់ថាខ្ញុំមិនមែនយល់សប្តិទេខ្ញុំជឿខុនហើយ
ជឿដល់ស្មោះអស់ពីពោះប៉ុន្តែมันមានប្រយោជន៍អ្វីកាលបើឋានៈយើងខុសគ្នាឆ្ងាយដូចមេឃនិងដីនោះទេរឿងដែលអ្នកបានគិតនោះมันទៀងទេណាចាស់ប៉ុន្តែអ្វីដែលបំរុងនឹងកាត់វាគង់តែកាត់ឡើងទៅតាមដំណើររបស់វាហើយខ្ញុំជាមនុស្សភ្លើងมันមើលប្រាណมันប្រមាណខ្លួនសំដោយពាក្យបុរាណថាឆ្លោះកញ្ចក់มันមើលប្រាណដាំជើងក្រានมันប្រមាណឆ្នាំហេតុតែអន្តេះអន្តែងចែងបុណ្យសំណាងនេះហើយនឹងនាំគ្រោះថ្នាក់ដល់ខ្លួនដៃខ្ញុំបាត់ខ្លីមិនគួរហ៊ានប្រវាងអោបភ្នំនាំឲ្យតែក្រៀមក្រំចិត្តឥតប្រយោជន៍ដរាបដល់ខ្សែជីវិតមកតែពីគណិតឥតកំណាចដោយខ្លួនខ្ញុំបាននេះឯងអោះវិលវត្តសង្សារមហាធំធេងវង្វេងកោះត្រើយមិនដាច់ឡើយបណ្ដាលចិត្តខ្ញុំឲ្យលោកយុះខ្ពស់ថ្នាក់ឈោងមិនដល់យ៉ាងនេះចិត្តគិតច្រើនពេកហើយអ្វីអ្វីចិត្តគិតតែខ្លួនឯងនារីបានប្រាប់បងហើយថានារីស្រឡាញ់ចិត្តរបស់នារីតែមួយដោយស្មោះបាននឹងមិនជឿទៀតតែចិត្តចង់ឲ្យនារីធ្វើដូចម្ដេចអូននឹងព្រមធ្វើតាមគ្រប់យ៉ាងក្នុងលោកនេះមិនអាចមានអត្តពលអ្វីមកកំចាត់សេចក្តីតាំងចិត្តរបស់នារីបានឡើយនារីបានតាំងចិត្តស្រឡាញ់ចិត្តតែម្នាក់គត់គ្មានបរិះទីពីរណាអាចឆក់ដណ្ដើមដងចិត្តនារីបានទេនារីគ្មានត្រូវការអ្វីដតីទៀតទាំងអស់ក្រៅពីសេចក្តីស្រឡាញ់ដ៏ស្មោះត្រង់បរិសុទ្ធរបស់ចិត្តប៉ុណ្ណោះពិតមែនឬនារីពិតធូរនៅតែមិនជឿទៀតទេនារីស្រឡាញ់ចិត្តបងអូនជាទេពធីតាដែលប្រោះជីវិតជន់កំសត់ដូចបងនេះឲ្យរស់មានរស្មីភ្លឺថ្លាគ្មានពេលរលត់ឡើយបងចិត្តរបស់អូនសំបងជឿចិត្តអូនចាស់កាលដើមអូនធ្លាប់មើលឃើញបងតែផ្លូវអាក្រក់ធ្លាប់ប្រមាថមើលងាយបងព្រោះឃើញបងនិយាយអ្វីគ្មានគិតដល់ចិត្តអ្នកដតីទីបំផុតទៅអូនយល់ថាបងជាមនុស្សចោះចិត្តនិយាយត្រង់បន្តិចម្ដងបន្តិចម្ដងបងបានធ្វើឲ្យអូននឹកគិតដល់បងទោះបីបងបានប្រាប់ពាក្យលើសលួយយ៉ាងណាក៏អូនតែងរើសយកមកពិចារណារៀងរកហេតុផលរហូតអូនបានយល់ពីបងហើយគិតដល់បងគ្រប់ពេលវេលាសូមបងអភ័យទោសចំពោះកិរិយាឆ្គាំឆ្គងដែលអូនមានចំពោះបងពីមុនមកដោយសារអូនមិនយល់ចិត្តបងណាឥឡូវអូនច្បាស់ក្នុងចិត្តហើយមែនទេក្រែងអូនត្រូវបង្ខំចិត្តទេដឹងជាសេចក្តីស្រឡាញ់ដែលចេញពីបេះដូងនារីពិតៗអត់នរណាបង្ខំឡើយអូននារីស្រឡាញ់បងចាស់បងបងស្រឡាញ់អូនណាស់លើសពីជីវិតបងទៅទៀតអូនោះបងនរណាគេឡើងចដាមកហើយអង្គតបាក់ទ្វារសិនអូលោកប៉ាអញ្ជើញលោកគ្រូប៉ែតលោកគ្រូប៉ែតបដិជគុណបានហើយសម្រាប់តាមសមួលជុះណាមិនបាច់កោកទេចិត្តអូតាមពិនិត្យមើលទៅថ្ងៃនេះអ្នកជំងឺមានសភាពក្រនបាច្រើនព្រោះក្របកំភ្លើងដែលចៅបាញ់ត្រូវនោះមិនប៉ះពាល់ដល់កន្លែងសំខាន់សំខាន់ទេគោះល្អណាស់ខ្លួនខ្ញុំនិងកូនខ្ញុំមកបើមិនបានចៅចិត្តជួយការពារក្នុងគ្រាអាសន្ននោះទេមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទៅហើយទេ
មើលទៅគេជាមនុស្សក្លាហាននិងមានចរិតស្មោះត្រង់គួរឲ្យស្រឡាញ់ប្រកបដោយលោកគ្រូពេទ្យមានប្រសាសន៍មិនខុសទេក្មេងម្នាក់នេះធ្វើការងារអ្វីៗធ្វើអស់ពីកម្លាំងកាយចិត្តចូលចិត្តនិយាយទងទៅទងមកមិនចេះលាក់លៀមឬគុំគួនចងអាឃាតបើចង់និយាយអ្វីហើយគេមិនសូវជាខែងរឯងចិត្តនរណាទាំងអស់សូមបីខ្ញុំនេះក៏ចៅចិត្តធ្លាប់ជជែករកហេតុផលបើយល់ខ្ញុំឲ្យយល់តាមផងដែរប៉ុន្តែខ្ញុំក៏ចូលចិត្តមនុស្សបែបនេះច្រើនជាងពពួកអាមនុស្សចាំតែហៃអើហៃអើដូចជាគុណមានប្រសាសន៍នេះត្រូវណាខ្ញុំបាទក៏ស្អប់ខ្ពើមណាស់ដែរពួកមនុស្សដែលអែបអមរនេប្រណមយកលៀបនៅចំពោះមុខចៅវាយនេះពេលចៅវាយនេះចេញផុតក៏តាំងនិយាយអក្រក់ពីចៅវាយនេះរបស់ខ្លួនទៅវិញខ្ញុំថាមនុស្សបែបនេះមានច្រើនកាលណាសង្គមគ្មានការរីចម្រើនទេហើយគង់នឹងធ្លាក់ទឹកមិនខានផងលោកគ្រូប៉ែនរបស់នេះប្រហែលថ្ងៃទៀតអាចជាបានអូខ្ញុំគិតថាបើមានអ្នកថែជំងឺចម្ងាត់ចំនួនបែបនេះគង់អ្នកជំងឺបានជាសះស្បើយឆាប់មិនខានទេអូតែវេលានេះគួរឲ្យអ្នកជំងឺសម្រាកឲ្យបានច្រើនជៀសវាងកម្រើកដែលនាំឲ្យប៉ះពាល់ដល់មុខរបួសបើធ្វើយ៉ាងនេះបានមិនប្រហែលថ្ងៃទៀតអ្នករបួសគង់ជាសះស្បើយហើយអាចនឹងមានកម្លាំងពលំដោយធម្មតាឡើងវិញបានចៅចិត្តមើលខំថែខ្លួនឲ្យល្អកាលណាឯងជាហើយមិនបាច់ទៅធ្វើការអណ្ដងត្បូងដូចមុនទៀតទេខ្ញុំចង់ឲ្យឯងចាត់ចែងការងារមើលអណ្ដងទាំងអស់ជំនួសខ្ញុំអូអរព្រះគុណណាស់ដែលព្រះគុណមានមេត្តាចំពោះខ្ញុំបានយ៉ាងនេះមិនអីទេខំថែខ្លួនឲ្យបានឆាប់ជាទៅនឹងបានជួយចាត់ចែងធ្វើបញ្ជីត្បូងដែលកម្មករជីបានមកពីអណ្ដូងផ្សេងផ្សេងជំនួសខ្ញុំលើសពីនេះខ្ញុំឲ្យឯងជាអ្នកអង្ការបើកប្រាក់ខែឲ្យកម្មករទាំងអស់នេះផងខ្ញុំជឿថាឯងប្រកបជាធ្វើបានល្អជាព្រះគុណធ្ងន់ណាស់សម្រាប់ខ្ញុំបាទគ្មានគុណស្រីអីទេគ្រាន់តែជាការជួយគ្នាទៅវិញទៅមកតែប៉ុណ្្នឹងឯងឯងបានជួយជីវិតខ្ញុំនិងកូនស្រីខ្ញុំខ្ញុំក៏មានកាតព្វកិច្ចត្រូវជួយឯងវិញដែរនារីកូនចាលោកប៉ាមើលជួយថែទាំចៅចិត្តឲ្យល្អផងនិងអាលឆាប់បានជាចាសូមលោកប៉ាកុំព្រួយចិត្តខ្ញុំទៅហើយណានារីប៉ាទៅហើយបាទអញ្ជើញព្រះគុណខ្ញុំក៏សូមលាអ្នកទាំងពីរសិនហើយដែរបាទអញ្ជើញអញ្ជើញលោកគ្រូប៉ែតនេះមានទឹកមុខស្រស់បោះចេញមកយកខ្យល់អាកាសក្នុងសួនទាំងព្រឹកតែម្ដងនៅក្នុងផ្ទះយូរហើយអប់សុខពេកគឺបានចេញមកអង្គុយយកខ្យល់អាកាសក្នុងសួនក្រៅផ្ទះនេះគ្រាន់តែរំហើយចិត្តខ្លះខុនមើលណោះថ្ងៃនេះផ្ទៃមេឃស្រឡះល្អខ្យល់បក់មករំភើយរំភើយលីលំនឹងចម្រៀងបាក់សាបាក់សីច្រៀងផ្ដោះផ្ដងគ្នា
លើចុងសិក្សាគួរឲ្យមនោរម្យពន់ពេកណាតើគុណពេញចិត្តនឹងទស្សនវិជ្ជាបែបនេះទេចាពេញចិត្តនៃជាមួយចិត្តយ៉ាងនេះនារីមានសេចក្តីសុខណាស់មនុស្សនីសោះឡៃថាទេវតាបបៃលិនត្រង់ប្រោះប្រានបងដល់ម្លេះទេដឹងថាគេស្រឡាញ់ខ្លួនបន្តិចក៏តាំងអត់ខ្លួនសម្បានតែម្ដងហ្នឹងអញ្ចឹងគុណស្អប់បងណាស់មែនទេស្អប់ណាស់បើស្អប់បងណាស់មិនក៏មិនទុកចោលឲ្យបងស្លាប់ក្នុងព្រៃនេះទៅដោយសារគេអាណិតតិចតិចទេកុំអីទុកចោលឲ្យនៅក្នុងព្រៃនោះទៅហើយបងចាស់បងបានស្រួលបួលហើយមែនទេបងបានស្រួលមែនតើហើយនារីហើយឥឡូវព្រះតេជគុណបានចាត់ចែងឲ្យខ្ញុំត្រួតត្រាមើលឥណ្ឌូងត្បូងទាំងអស់រឿងនេះខ្ញុំក៏បានដឹងហើយដែរអូនិយាយអញ្ចឹងខុនដឹងថាលោកឪពុកខុនបានជ្រាបរឿងរ៉ាវយើងទាំងពីរខ្លះដែរឬនៅឡើយទេលោកប៉ាមិនទាន់បានជ្រាបទេបើលោកជ្រាបតើខុនអាចថានឹងមានរឿងអ្វីកើតឡើងទេរឿងអ្វីដែលអាចនឹងកើតឡើងនោះយើងមិនអាចស្មានត្រូវទេណាចាស់ជុំយើងនឹកស្មានថាអាក្រក់ប៉ុន្តែសັບតែខ្លាចជារឿងល្អសម្រាប់យើងផងក៏បានណាបងរំលែងគិតតែម្នាក់ឯងថាបើប្រតិជគុណជ្រាបរឿងយើងនេះលោកមុខគេធ្វើទោសបងបាត់បងហ៊ានធ្វើអំពើមួយដែលនាំឲ្យបាត់បង់កិត្តិយសរបស់លោកបងព្រួយចិត្តណាអូនបញ្ហានេះអូននឹកមិនដាល់ទេព្រោះលោកប៉ាមិនដាល់លេងមានប្រសាដូចម្ដេចឡើយប្រសិនបើលោកបានជៀបរឿងយើងបងគិតថាលោកនឹងមិនដេញបងឲ្យចេញពីផ្ទះនេះមិនខានចាំសម្ដីបងឯងណាបងចិត្តជ្រាបតែលោកប៉ាមិនមែនមានចិត្តអាក្រក់ដល់ម្លេះទេលោកជាមនុស្សចាស់ទុំលោកពិតជាស្គាល់អតិពលនៃសេចក្តីស្នេហាច្បាស់ជាងក្មេងៗទៅទៀតប៉ុន្តែបងជាមនុស្សក្រីក្រកំសត់ទុរគតឥតទ្រព្យសម្បត្តិហើយកំព្រីកំព្រាផងសប្តាហ៍នេះបងមានតែជីវិតនិងរាងកាយតែប៉ុណ្ណោះប៉ុណ្ណឹងក៏ល្មមគ្រប់គ្រាន់ហើយល្មមគ្រប់គ្រាន់តែចំពោះអូននារីប៉ុណ្ណោះចុះប្តីជគុណនឹងគិតដូចម្តេចទៅវិញហ៎លោកប៉ាក៏លោកគ្មានត្រូវការអ្វីក្រៅពីនេះទៀតដែរអូនប្រកាសហើយហ៎ថាប្តីជគុណនឹងមិនត្រូវការអ្វីទៀតសោះនោះចាខ្ញុំក៏ធ្លាប់ដឹងនឹងស្គាល់ចិត្តលោកប៉ាខ្លះដែរព្រោះខ្ញុំពមែនទៅនឹងរស់នៅជាមួយលោកប៉ាពីម្សិលមិញនេះណាខ្ញុំធ្លាប់រស់នៅតាំងពីតូចត្រូចឆ្មាតែជាមួយលោកប៉ាមកហើយកុំដឹងអធិស្ស្រ័យលោកខ្លាំងមិនខានកុំថាឡាយក្រណ្ដឹងចិត្តលោកប៉ាម្នាក់នោះសុំបីសុំបីចិត្តបងកុំអូននារីដឹងទាំងអស់ដែរមែនទេគឺមែននឹងឯងដឹងខ្លួនទេថាបងនេះជាមនុស្សកុហកលេខ1បងជាមនុស្សកុហកកុំបាច់ធ្វើពើឡាយកាលពីមុនណាបងបានប្រាប់នារីជាកូនសិស្សសាលាវត្តនោះឯងគឺបងរៀនសាលាវត្តមែននឹងអីបងមានកោះអូនឯណាចុះសាលាវត្តគេមានរៀនប្រវត្តិសាស្ត្រពងសាវតាភូមិសាស្ត្រវិទ្យាសាស្ត្រទំនើបថ្មីថ្មីដែរទេខ្ញុំឃើញសភៅអង្គនេះនៅក្នុងបន្ទប់បងហើយមានឆ្លាក់ឈ្មោះបងឯងជាអសរបរាំងផងម៉េចត្រូវទេលោកពូសិស្សសាលាវត្តតែអូនគ្មានតែអូនស្អីទៀតទេគឺនៅតែរកពាក្យភូតដោយសបដងនេះនេះនេះសភៅស្អីនេះជារបស់នរណាគេគឺជារបស់ខ្ញុំសាក់សួរបងតាំងត្រង់ទៅចុះ
កាលកាលណាទៅទៅបងបោះបងចាននិស័យចេះចេះរឹងរូសចេញបាននៅតែភូតកុហកទៀតខ្ញុំនឹងខឹងបងឯងហើយនារីអាចខឹងនឹងសង្សារកំសត់មែនណាបានជឿទេបងសាក់មើលទៅនារីមកជាខឹងហើយស្អប់បងស្មើគ្នានឹងក្តីអាណិតនិងស្រឡាញ់របស់នារីចំពោះបងនៅពេលនេះដែរណាបងដឹងថាប្អូននារីនឹងមិនស្អប់បងទេហេតុអីខ្ញុំមិនអាចស្អប់បងបានគឺព្រោះប្អូននារីបាននិយាយប្រាប់បងថាអូនស្រឡាញ់តែបងម្នាក់នោះមែនទេអូយអូយអូយលែងស្លាប់បងហើយលែងមួយទៅយ៉ាងនេះឆេងលែងបងលែងហ៊ានកុហកអូនទៀតហើយព្រោះអ្វីគ្រប់យ៉ាងយើងបានស្គាល់គ្នាអស់ហើយតើបានប្រយោជន៍អីបងត្រូវកុហកអូននារីទៀតនោះតើតែក្តាមទៀតនឹងបានព្រមសារភាពមិនអញ្ចឹងទេបងឯងនៅតែកុហកអូនរហូតហ្នឹងពីដើមបងគិតថាបើនិយាយការពិតក៏គង់គ្មាននរណាគេជឿដែរឥឡូវបើអូនបានដឹងហើយមានប្រយោជន៍អីបងលាក់នឹងអូនទៀតនោះបងឯងគ្មានណាដេញជើងតល់ទេប៉ុន្តែអូននារីដេញជើងបងតន់ជន់កាយជាប់ទៅហើយមិនមែនទេឬចេញចឹងដងត្បូងរបស់យើងឥឡូវនេះចេញល្អទេបងឥឡូវចម្រើនឡើងច្រើនណាអូនដងត្បូងនៅខាងកើតជីកបានត្បូងទឹកធម្មតាជាង10គ្រាប់ដងត្បូងខាងលិចជីកបានត្បូងទឹកយ៉ាងល្អ6 7គ្រាប់ឥឡូវត្បូងទាំងអស់របស់យើងមានចំនួនជាង200គ្រាប់គិតជាតម្លៃប្រមាណ 20,000 រៀលឯណោះអញ្ចឹងតាំងពីលោកប៉ាបកលកាងារឲ្យបងគ្រប់ក្រងដងត្បូងមកមិនចម្រើនណាស់ទៅហើយមែនទេចម្រើនឬមិនចម្រើនវាស្ថិតនៅលើរ៉ែដែលឲ្យផលឬមិនឲ្យផលរួមទាំងសេចក្តីស្មោះត្រង់របស់កម្មករត្បូងផងវាមិនមែនស្ថិតនៅលើបងឯណាកុំតែមានបងលោកប៉ាក៏មិនអាចដើរត្រួតតាមដងត្បូងបានមកចាត់ដែរព្រោះការងារលោកច្រើនកំឡុងពលាំងលោកក៏ខ្សាយហើយដែរបានបងជួយសម្រាលការងារយ៉ាងនេះលោកប៉ាក៏បានធូរស្រាលច្រើនដែរបងពេញចិត្តនឹងបម្រើការងារលោកប៉ាអូនអសុំនឹងទំនុកចិត្តដែលលោកមានមកលើបងណាអូនសូមឲ្យសេចក្តីព្យាយាមរបស់បងបានទទួលជ័យជំនះគ្រប់យ៉ាងទាំងអស់ដើម្បីឲ្យយើងទាំងពីរនឹងអាចបានជួបគ្នាជារៀងរហូតមែនទេអូនណែអើយស្នេហ៍បានជួបចិត្តណែនេះគឺស្នេហ៍ស្និទ្ធណែនេះពិនជាស្នេហ៍ភាំងក្តីចាំធ្លាមកហើយអូនអើយបងរីករាយក្រៃណែបនិតហារតីចាំថ្លៃនៅក្នុងហាត់ខោបើចាំព្រមចាមេចាយចាំបាត់បង់កាន់តែប្រតង់អាយក៏ព្រួយឡើយមកអូនបាត់ជីវណាណែបងមើលនោះសង្ខាទូជីយ៉ាងណាតើអូននៅតែស្នេហ៍បងលុបជ្រៃដួងចិត្តជីវិតស្នេហ៍អើយជួយចាំចំឡាយទៀងពេជ្រសរសើរ
ងរៀមស្មងនឹងអូនគ្មានថ្ងៃគន់ឡងជាក្រោយសូមផ្សងជួបទៀតនឹងស្រីណាអើយស្មែបានជួបចិនណៃនេះគឺស្មែខ្លួនណៃនេះប៉ិនជាណៃខាងក្តីនាងគឺវាសនាហើយបងបានជួបនឹងស្រីយើងរួមស្នេហ៍ថ្មីរួមប្រណីពីធម្មជាតិជារីដួងចិត្តជីវិតស្នេហ៍ជួយចាំមកចំឡាយទៀងទឹកសាកព្រៀមស្មងនឹងអូនគ្មានថ្ងៃផនឡងជាក្រោយសូមផ្សងជួបទៀតនឹងស្រីស្នេហ៍អើយស្នេហ៍បានជួបចិនណៃនេះគឺផ្លែខ្លួនណៃនេះបញ្ជាផ្លែខាងក្តីនាងគឺវាសនាហើយបងបានជួបនឹងព្រៃយើងរួមផ្លែខ្លួនព្រមប្រណីទីថាជាតិងាយដែលខ្ញុំបកគលឯងធ្វើមិនធ្ងន់ពេកអាចប៉ះពាលសុខភាពឯងទេមិនអីទេប្តីជគុណការងារប៉ុណ្ណេះសម្រាប់ខ្ញុំបានជាការងារធូរស្រាលរំផុតហើយឯសុខភាពខ្ញុំបានក៏ស្រួលជាធម្មតាវិញហើយដែរនារីកូនកំពុងធ្វើអីដែរចាំលោកប៉ាជួយគិតអញ្ជីត្បូងចិត្តនេះម៉ោង4រសៀលហើយណាបើធ្វើមិនទាន់ទេចាំស្អែកក៏បានដែរចាស់ម្នាក់ទីលោកប៉ានៅតែបន្តិចរួចហើយអើបើគិតចង់បង្ហើយការងារក៏នាំគ្នាធ្វើបង្ហើយទៅប៉ាឡើងទៅលើហើយណាចាស់លោកប៉ាមើលតើលោកប៉ាក៏យកចិត្តទុកដាក់បងដែរតាព្រោះតាំងពីបងមកធ្វើការជំនួសលោកប៉ាកាលណាមកកិច្ចការរីកចម្រើនជាលំដាប់ខុសគ្នាពីដើមឆ្ងាយណាស់มันមានរឿងអីក៏តាំងនិយាយបញ្ចូលបងទៀតហើយខ្ញុំនិយាយដោយស្មោះត្រង់ណាពុំមែនមិនចែកបញ្ចើបងបានប្រយោជន៍អីទេយេសំលេងឡានអ្នកណាមកជុំមុខផ្ទះបងចេញទៅមើលបន្តិចសិនមើលបងចេះអ្នកណាគេមកហ្នឹងអូមកលាក់ស្រុកសង្កែតែម្នាក់ទៀត
មៀតខ្មៅកំមាំងដូចក្រចិញ្ចឹងបងមិនដែលស្គាល់ទេអេចុកគេមកមានការអីណោះបងចិត្តមិនមិនទៅទទួលភ្ញៀវចំនួនលោកប៉ាផងអញ្ចឹងទៅទាំងអស់គ្នាខុនព្រោះបាត់ខ្ញុំទៅម្នាក់ឯងក្រែងលោកបណ្ឌិតមិននិយាយរកជីចុះម្នាក់ខ្មៅក្រាក់សក់កញ្ញាញភ្នែកកលុងមើលតែគោកងងជាណានាគេណោះបងក៏មិនដឹងដែរតែសួរគេមើលតើគេមានកាយដែរណាទៀនប្រុសលោកអញ្ជើញដល់ឯណាដែរទៀនអូជំរាបសួរខុននារីចាជំរាបសួរខុនប្រហែលជាសុខកាយសប្បាយចិត្តណាស់មែនទេមានហេតុផលត្រូវអំពលក្តៅក្រហាយអីទេលោកលោកឪពុកនៅទេខុននារីចាស់នៅមើលតើលោកប្រហែលជានៅក្នុងបន្ទប់អានសភៅខាងលើចាអើចុះលោកប្រឡាត់អញ្ជើញមកមានការអីដែរបាទមានការខ្លះដែរគឺខ្ញុំបាទនាំថៅកែផាន់មកទិញត្បូងតាំងពីយកទៅលោកនៅព្រៃនគរអញ្ចឹងអញ្ជើញលោកឡើងទៅលើជួបលោកប៉ានិយាយថ្លៃគ្នាទៅបាទអញ្ជើញខុននារីអើតើកែផាន់អញ្ជើញទៅជួបលោកលងនៅខាងលើបាទបាទជំរាបសួរបដិជនអូលោកបឡាត់ទេបាទវល់វល់ទៅជួបអានសភៅបានជាមិនឃើញលោកបឡាត់អញ្ជើញមកអញ្ជើញអញ្ជើញមកខាងនេះមកបាទបាទបាត់ទៀតលោកបឡាត់អញ្ជើញមកនេះមានធុរៈអីដែរខ្ញុំបាទនាំតកែផាន់មកនេះដើម្បីទិញត្បូងបាទអញ្ជើញតកែជួបប្រស័យផ្ទាល់ជាមួយបដិជនទៅអញ្ជើញកែខាងនោះបាទជើងក្រែងលោកបឡាត់នាំតកែម្នាក់នេះមកទិញត្បូងមែនទេហេតុអីមិនជួបពិភាក្សាជាមួយលោកប៉ាទៅមិនក៏បាយមកតាក់តងអីខ្ញុំផងខុនឥឡូវដូចជាផ្លែកណាស់មែនទេខ្ញុំនៅតែធម្មតាលោកបឡាត់មើលឃើញយ៉ាងមិនផ្លែកចាយ៉ាងមិនមិនផ្លែកនោះនាងខ្ញុំដូចជាមិនយល់ទេខ្ញុំឃើញខុនដូចជារាក់ទាក់ស៊ីសង្វាក់ស្និទ្ធស្នាលនឹងកូនឈ្នួលថ្មីម្នាក់នោះណាមែនទេខ្ញុំថាលោកបឡាត់ក៏និយាយពីរឿងអ្នកដតីបានទេក្រែងលោកបឡាត់នាំតកែម្នាក់នោះមកទិញត្បូងមិនមែនទេខ្ញុំថាគូលោកអញ្ជើញទៅនិយាយពីការងារលោកជាមួយលោកប៉ាទៅល្អជាងគិតទៅបែកគ្នាមិនបានប្រមាណខែផងខ្ញុំមើលឃើញខុនផ្លៃច្រើនណាស់ផ្លៃតតែខ្ញុំស្មានមិនដល់ថ្ងៃដែរកន្លងផុតទៅវាមិនដូចគ្នាទេលោកបឡាត់ដំគ្រោះចាស់ឆ្នាំអាចខ្លាយទៅជាពេជ្រជួនកាលមហាសេដ្ឋីក៏អាចខ្លាយទៅជាអ្នកកំសត់ទុរគតបានដែរត្រង់នេះវាស្រេចទៅលើការប្រព្រឹត្តខ្លួនរបស់មនុស្សម្នាក់ម្នាក់ទេមិនអីទេខុននារីខ្ញុំសូមផ្ញើទុកជាមួយខុននារីសិនចុះអរួចលោកថកែត្រូវការទិញត្បូងបែបណាដែរអខ្ញុំបាទសូមពិនិត្យមើលសិនបាទត្រូវចិត្តខ្ញុំបាទនឹងនិយាយថ្ងៃជីក្រោយអព្រោះខ្ញុំបាទត្រូវទិញយកច្រើនដើម្បីយកទៅលក់នៅព្រៃនគរផងបាទបានថកែត្បូងខ្ញុំមានច្រើនមានធនមានជីពណ៌ផ្សេងផ្សេងសិតទៅទឹកល្អទាំងអស់ចិត្តទៅយកហាប់ដាក់ត្បូងមកឲ្យធ្វើកែពិនិត្យមើលបន្តិចមើលបាទអូចោលទៅទឹកសន្ធាប់ច្រើនណាស់តាថាកែមើលចុះសិតទៅទឹកល្អទាំងអស់បាទត្បូងក្នុងហាប់នេះមានចំនួនបន្តិចគ្រាប់ទេត្បូងក្នុងហាប់នេះមានជាង2គ្រាប់សូមថកែជ្រើសរើសតាមត្រូវការត្បូងទាំងអស់ទឹកល្អមែនប្រហែលជាមានតម្លៃច្រើនហើយទេថកែ
ត្បូងលក់នៅស្រុកយើងគេមិនសូវជាថ្លៃប្រមាណទេបើថៅកែយកចេញទៅលក់នៅឯព្រៃនគរប្រកាសជាបានចំណេញច្រើនទៀនប្រោមួយក្រមនេះតម្លៃប្រមាណទៅត្បូងទឹកពិសិដ្ឋយ៉ាងនេះមួយក្រាត់តម្លៃ200រៀលមួយក្របនេះប្រហែលជា4ក្រាត់ទៀនប្រោដូចជាថ្លៃបន្តិចហើយបើចុះថ្លៃជាងនេះបន្តិចតើបានទេមិនអីទេបើតើកែត្រូវការខ្ញុំចុះតម្លៃជូនខ្លះទៀតដែរដើម្បីទុកជាការរាប់អានគ្នាអាចចុះថ្លៃប្រមាណដែរទៀនត្បូងក្របល្អបែបនេះអាចចុះថ្លៃជូន20រៀលក្នុងមួយក្រាត់មានន័យថាគិតតម្លៃ180រៀលក្នុង1ក្រាត់អូមិនទេលោកបាឡាត់តម្លៃនេះសមល្មមដែរទេអោះតម្លៃនេះល្មមគួរសមហើយលោកថៅកែព្រោះត្បូងទឹកល្អបែបនេះឥឡូវមិនងាយរកទេតម្លៃនេះខ្ញុំបាទសន្មតថាព្រមព្រៀងទៅចុះតែវេលានេះខ្ញុំបាទមិនបានយកប្រាក់មកទេព្រឹកស្អែកខ្ញុំបាទនឹងយកប្រាក់មកជូនហើយទទួលត្បូងយកទៅតែម្ដងមើលទៅប្រហែលខ្ញុំបាទត្រូវការចំនួនច្រើនក្របផងបាទបាទអង្កលក៏បានខ្ញុំនៅផ្ទះជាដរាបលោកថៅកែជួយមកពេលណាក៏អាចជប់ខ្ញុំដែរបាទសូមអរគុណទៀនប្រោដែលមានចិត្តទូលាយយ៉ាងនេះតែខ្ញុំបាទសូមបដិជគុណមេត្តាអនុញ្ញាតឲ្យខ្ញុំបានតែឃើញកន្លែងជីកត្បូងបន្តិចបានទេទៀនព្រោះខ្ញុំបាទមិនដែលឃើញរបៀបជីកយកអរាយត្បូងយ៉ាងម៉េចសោះលោកចង់ទៅមើលលងត្បូងបានបានអឺថៅកែខ្ញុំមិនកំណាញ់ទេហ៊ុនលងត្បូងនៅក្បែរផ្ទះនេះក៏មាននៅខាងក្រោយផ្ទះនេះឯងអញ្ជើញទៅមើលតាមត្រូវការតោះអញ្ជើញតាមមកអឺចៅចិត្តទៅជាមួយខ្ញុំបបាក់អ៊ីនអឺសុំទោសលោកបឡាត់មិនអញ្ជើញទៅដែរទេទេមិនទៅទេធ្លាប់ឃើញរាប់រយដងហើយខ្ញុំក៏ត្រូវទៅដែរប្រញាប់ទៅណាខុននារីគិតទុកឲ្យខ្ញុំនៅអង្គុយម្នាក់ឯងអញ្ចឹងអបើអញ្ចឹងនារីកូននៅអង្គុយនិយាយលេងកំដរលោកបាឡាត់ទៅប៉ាទៅតែបន្តិចត្រឡប់មកវិញហើយលោកប៉ាលោកបាឡាត់មានការអីទៅនិយាយជាមួយខ្ញុំមែនទេហេតុអីលោកសម្លឹងមកខ្ញុំមិនដាក់ភ្នែកតើលោកមានរឿងអីឆាប់និយាយទៅខុននារីខ្ញុំមានរឿងសំខាន់ដែលត្រូវនិយាយផ្ទាល់ជាមួយខុនលោកបឡាត់មានរឿងសំខាន់អីជាមួយខ្ញុំផងគឺជារឿងសំខាន់ស្មើជីវិតខ្ញុំតែម្ដងត្បិតជីវិតខ្ញុំនេះត្រូវរងកម្មដោយសារខុននារីយូរណាស់មកហើយលោកនិយាយថាម៉េចខ្ញុំនេះបានធ្វើឲ្យលោករងកម្មដោយសារអីទៅខុននារីមេត្តាជួយសង្គ្រោះខ្ញុំបាទផងទេលោកបឡាត់មានរឿងអីចាំបាច់ឲ្យនាងខ្ញុំសង្គ្រោះផងតើខ្ញុំនេះអាចសង្គ្រោះលោកដោយម្ដេចបានទេបើខុនព្រមជួយមែនឈ្មោះថាខុននារីបានជួយសង្គ្រោះខ្ញុំបាទហើយលោកបឡាត់មិនតន់ប្រាប់រឿងរ៉ាវឲ្យខ្ញុំដឹងផងតើត្រូវឲ្យខ្ញុំជួយលោកដោយម្ដេចបានទេខ្ញុំគង់ជម្រាបខុនឥឡូវនេះឯងហើយតែបើសម្ដីខ្ញុំនិយាយទៅហើយមិនជាទីគប់ចិត្តដល់ខុនទេសូមខុនត្រាប្រណីកុំបីប្រកាន់ខឹងឡើយណាចាធានាថាបានលោកបឡាត់មិនមើងងាយខ្ញុំទេខ្ញុំក៏មិនខឹងនឹងលោកដេកផ្ដាសដែរខុនខ្ញុំស្រឡាញ់ខុនណា
គ្មានអត្តពលអ្វីមកបង្វែរទឹកចិត្តស្នេហាដែលខ្ញុំមានចំពោះឃុននារីបានទេសម្ដីខ្ញុំនេះផ្លែណាស់ទៅឬឃុននារីបានជាចាំបាច់ឃុនចងចិញ្ចើមហាក់បង្ហាញនៅការមិនពេញចិត្តយ៉ាងនេះចាផ្លែណាស់លោកបលាត់ហើយផ្លែណាស់ទៀតផងហេតុអីឃុនមើលឃើញទឹកចិត្តស្នេហារបស់ខ្ញុំបាទជាការចម្លែកទៅកើតដែលផ្លែណាស់នោះព្រោះខ្ញុំមិនធ្លាប់ដែរលើលោកបលាត់ខ្ញុំនឹកឆ្ងល់ហើយមិនដែលនឹកនីសោះថាលោកហ៊ាននិយាយពាក្យនេះចេញមកចំពោះខ្លួនខ្ញុំដូច្នេះសោះតែខ្ញុំបាទវិញគិតថាជារឿងធម្មតាទេក្នុងការមកសុំសេចក្តីស្រឡាញ់ពីនារីម្នាក់ដោយរូបគុណដែលមានលក្ខណៈល្អព្រមគ្រប់យ៉ាងនេះខ្លួនខ្ញុំនេះអត់មានអ្វីសំឡំនឹងពាក្យបញ្ចាច់បញ្ចាររបស់លោកបលាត់ទេខ្លួនមិនគួរដាក់ខ្លួនហួសហេតុពេកទេខ្ញុំយល់ថាខុននារីមានលក្ខណៈគ្រប់យ៉ាងដែលខ្ញុំមិនអាចបំភ្លេចបានមុននឹងខ្ញុំដាក់ចិត្តមកនិយាយនឹងខុននេះខ្ញុំបាទបានគិតហើយគិតទៀតជាច្រើនសារច្រើនត្រឡប់ហើយនៅទីបំផុតទើបដាក់ចិត្តមកសុំសេចក្តីស្នេហាពីខុននេះតើលោកបលាត់ដាក់ចិត្តយ៉ាងម៉េចដាក់ចិត្តថាត្រូវតែមកជម្រាបខុនឲ្យបានជ្រាបថាខ្ញុំបាទស្រឡាញ់ខុននារីគឺជាសេចក្តីស្រឡាញ់ដ៏បរិសុទ្ធដែលហូរចេញពីបេះដូងរបស់ខ្ញុំបាទពិតពិតតើខុនយល់ចិត្តខ្ញុំបាទហើយឬនៅសូមខុនមេត្តាឆ្លើយតបមួយម៉ាត់មកតើខុនមេត្តាមកដល់ខ្ញុំបាទខ្លះទេរឿងនេះខ្ញុំមិនអាចឆ្លើយតបទៅលោកបលាស់គិញបានទេព្រោះហេតុអីទៅនារីមិនអាចឆ្លើយតបចំពោះខ្ញុំបាទព្រោះខ្ញុំមិនបានស្រឡាញ់លោកបលាស់ទេហេតុអីខ្ញុំត្រូវទៅទួចម្លើយពីខុននារីបែបនេះទៅវិញខ្ញុំមិនចាំបាច់អីត្រូវវែកញែករឿងនេះជូនលោកបលាស់ជ្រាបទេការសំខាន់ខ្ញុំគ្រាន់តែឆ្លើយថាខ្ញុំមិនមានចិត្តស្រឡាញ់លោកបលាត់ប៉ុណ្ណោះក៏គ្រប់គ្រាន់ហើយដែរពុទ្ធោខុននារីខុនសម្រាប់ខ្ញុំដោយគ្មានចិត្តអាណិតអសូរបន្តិចណាទេស្រេចតែលោកបលាត់យល់ទៅចុះពេលនេះខុនកំពុងតែបំផ្លាញបំណងល្អនិងសេចក្តីសាហាដ៏ស្មោះត្រង់របស់ខ្ញុំបាទហើយមិនមែនដូច្នេះទេលោកបលាត់ស្ត្រីដតីទៀតដែលល្អជាងគ្រាន់បាជាងនាងខ្ញុំមានអាយុកោមិនក៏លោកមិនស្រឡាញ់ស្ម័គ្រស្មោះសូមផ្ញើជីវិតសង្ខារតែចំពោះរូបខុនតែម្នាក់ប៉ុណ្ណោះស្ត្រីដតីខ្ញុំបាទនេះពុំដែលមានចិត្តប្រាថ្នាឡើយតើលោកស្រឡាញ់ស្រីម្នាក់ដែរគេមិនស្រឡាញ់នោះកើតដែរកុំថាបាទលោកនៅប្រកាន់កំណត់ដូច្នេះលោកត្រូវខកខានមិនសម្រេចតាមប្រាថ្នាឡើយនេះមានន័យថាខុននារីបានសម្រេចចិត្តច្បាស់លាស់ហើយមែនទេច្បាស់ហើយកុំគ្មានអត្តពលអ្វីមកបង្វែរចិត្តខ្ញុំបានឡើយខ្ញុំដឹងហើយថាហេតុអីបានជាខុនមិនស្រឡាញ់ខ្ញុំបានលោកបានដឹងនោះក៏ល្អម្យ៉ាងហើយសោះមករំខានខ្ញុំទៀតមើលលោកបលាត់ក៏មកឈរពាំងមកខ្ញុំមើលបានទេខ្ញុំត្រូវការឈរនៅមាត់បង្អួចនេះខុនមិនស្រឡាញ់ខ្ញុំព្រោះខុនមានមនុស្សដែលខុនត្រូវស្រឡាញ់ទៅហើយខ្ញុំស្មានមិនខុសទេគឺប្រកាសជាអាម្នាក់ទើបនឹងមកស៊ីឈ្នួលជីកត្បូងឲ្យខុនហ្នឹងហើយលោកបលាត់លោកត្រូវប្រយ័ត្នមាត់បន្តិចមនុស្សដែលលោកឋាននោះគឺសំដៅទៅលើនរណាខ្ញុំមើលឃើញអាកប្បកិរិយាលោកកាន់តម្រាល់មកលើខ្ញុំខ្លាំងហើយខ្ញុំមិនបានឈានពានបង្កាច់បង្ខូចខុនទេខ្ញុំគ្រាន់តែនិយាយថាខុនមានម្ចាស់ចិត្តរបស់ខុនរួចទៅហើយមនុស្សនោះជាណានោះខ្ញុំមិនអាចប្រាប់ឈ្មោះឲ្យលើនេះបានទេមនុស្សដឹងច្បាស់ថាជាណានោះលោកនិយាយតែ
ខុនមិនខ្លាចខ្ញុំដេញតួនជន់តែងទេអូមនុស្សគ្មានខ្មាស់អ៊ីនដោយលោកប្រឡាត់នេះឬដែលខ្ញុំត្រូវខ្លាចនោះក្រាន់បើលោកនិយាយទៅប្រងមាត់លោកធ្លាប់តែគ្មានក្របដូចនេះទៅហើយខុននារីមិនត្រូវមើលងាយខ្ញុំទេណាដែលខ្ញុំមិននិយាយព្រោះខ្ញុំទុកកតញ្ញូឲ្យខុនណាមនុស្សកំរក់ថោកទាបកិរិយាបែបនេះឬដែលថាទុកកតញ្ញូដល់អ្នកដទៃនោះណាហើយបើខុនបង្ខំខ្ញុំហើយខ្ញុំនិយាយក៏បានមនុស្សដែលខុនស្រឡាញ់ពេញចិត្តនោះគឺអាក្មេងកំឡោះម្នាក់ឈ្មោះចៅចិត្តនោះឯងព្រោះវាមានរូបរាងស្រស់សង្ហាសម្ដីក៏ផ្អែមធ្វើការងារក៏ចំណាត់ចំនួនតែវាជាមនុស្សទីទាល់គ្មានបង្អែកសំតែជាអ្នកសុំទានទីដើម្បីរស់បើបាននៅក្បែរស្អីស្អីរូបស្អាតវិញវាមិនខ្លាចគប់គុណធ្វើឲ្យច្វាយងាយពេញចិត្តនោះទេម៉េចខ្ញុំនិយាយនេះទៅទេគុណលោកប្រឡាក់តាខ្លួនលោកមកពិសេសយ៉ាងណាដែរទៅបានជាហ៊ាននិយាយមើលងាយមើលថោកអ្នកដតីដូចសម្រាមនោះមែនចៃចិត្តជាមនុស្សកំសត់ទូរគុតថែមទាំងទីតលគ្មានមាសប្រាក់ដូចលោកប្រឡាត់ទេប៉ុន្តែនៅមានអ្វីម្យ៉ាងដែលលោកប្រឡាត់គ្មានខុននិយាយបែបនេះសំដែងឲ្យដឹងថាការដែលខ្ញុំស្មាននោះមិនខុសទេខ្ញុំឆ្ងល់ថាចៅចិត្តម្នាក់នោះមានអ្វីពិសេសលើខ្ញុំទៅដែលខុននារីលើកយកមកអួតនោះចៃចិត្តគ្មានបុណ្យស័ក្តិជាប្រឡាត់ដូចលោកទេតែគេមានគុណសម្បត្តិពិសេសជាងលោកឆ្ងាយណាស់ចៃចិត្តជាសភាពបរោះស័កសមជាកូនប្រុសដាំត្រង់ប្រាំហាត់មែនផ្ទៃស្លាប់ពីលោកដែលមានបុណ្យស័កមានប្រាក់ប៉ុន្តែលោកមិនអាចយកបុណ្យស័កមានប្រាក់លោកទៅទិញអ្វីបាននោះទេប៉ុន្តែមានប្រាក់ក៏ធ្វើអ្វីបានដែរណាគុណរីលោកអាចយកប្រាក់លោកទៅធ្វើអ្វីក៏បានប៉ុន្តែត្រង់លោកយកមកទិញសេចក្តីស្នេហារបស់ខ្ញុំនោះគ្មានសង្ឃឹមទេចាំឲ្យច្បាស់ទៅលោកប្រឡាក់លោកមានមាសប្រាក់ដែលចៅចិត្តគ្មានតែរបស់ដែលចៅចិត្តមានលោកមិនមានសោះឡើយមែនទេតើខ្ញុំនេះនឹកខ្វះអ្វីទៀតតែខុននារីហ៊ានអះអាងថាអាឈ្នួលកំឡោះនោះវាមានក្រាន់បើជាងខ្ញុំនោះលោកប្រឡាក់គ្មានរឹកពីជាសភាពបរោះហើយគ្មានសភាវៈជាកូនប្រុសទៀតផងហើយខ្ញុំនេះមិនមែនជាកូនប្រុសទេត្រូវហើយលោកប្រឡាក់មានរូបកាយជាមនុស្សប្រុសមែនប៉ុន្តែចិត្តរបស់លោកកំសាកលើស្ត្រីទៅទៀតមែនទេខ្ញុំជាមនុស្សជាមនុស្សកំសាកជាងស្អីទៅទៀតចុះហេតុអីខុននារីហ៊ាននិយាយប្រមាថខ្ញុំដូច្នេះខ្ញុំអត់ប្រមាថខាតទានអ្វីលោកទេនេះខ្ញុំនិយាយតែការប៉ិតតាលោកភ្លេចហើយការចាប់ផ្លាំនៅកណ្ដាលព្រៃនោះតាអ្នកណាចេញទៅប្រយុទ្ធតតល់ជាមួយពួកចាស់ហើយអ្នកណារត់ទៅរកប្រាស់អាយុនៅក្រំឡាននោះតែកាលនោះកាំភ្លើងគ្មាននៅនឹងដៃខ្ញុំទេខុនក៏ដឹងដែរហើយតាបាទទោះជាមានកាំភ្លើងនៅនឹងដៃក៏មិនហ៊ានចេញមកតតល់ជាមួយពួកចាស់ដែរមនុស្សកំណាចរបៀបលោកប្រឡាត់នេះមកជារត់បាត់ជើងសព្រៀតយកតែរឹតខ្លួនឯងប៉ុណ្ណោះឈប់និយាយទៀតបើចង់ដឹងថាខ្ញុំជាមនុស្សកំសាកឬខ្លាហានបែបណានោះខុននឹងបានឃើញឥឡូវនេះឯងលែងលែងតែខ្ញុំណាត់លោកប្រឡាត់លោកមានអំណាចអីបានជាហ៊ានធ្វើដូចនេះនៅលើផ្ទះខ្ញុំលោកប្រឡាត់ឆាប់ដេញដាច់ខ្ញុំភ្លាមតែខ្ញុំមិនយល់មកលោកលែងលោកប្រឡាត់លោកធ្វើយ៉ាងនេះបានន័យយ៉ាងម៉េចបានន័យថាប្រឡាត់ខ្ញុំនេះមិនកំសាកដោយដែលខុននិយាយនោះទេមនុស្សគម្រក់ប្រព្រឹត្តអំពើថោកទាបបែបនេះ
ចង់បង្ហាញថាខ្លួនជាមនុស្សក្លាហានណាក្លាហានរបៀបលោកអញគ្មានកិត្តិយសទេខុនបងធ្វើយ៉ាងនេះព្រោះបងស្រឡាញ់អូនយកល្អព្រមនឹងបងជួយស្រួលទៅឈ្គួតព្រមទៅបលាត់ថោកទីបអាព្រាននារីលេងឆាប់លេងអញឲ្យបងលេងងាយៗនោះមិនបានទេបងដូចជាល្ងងពេកលេងអញទៅអាកំរក់ហើយក្លាហានតែជាមួយស្ត្រីពីរគាត់ខ្សោយទេលេងឆាប់លេងអញព្រាមទៅលេងអញលេងអញអូនស្លាប់ទៅអាព្រាននារីអាគាត់ឯនេះអាក្រក់ជាងសត្វទៅទៀតបងបងចិត្តជួយខ្ញុំផងអញនឹងបដៅអាមនុស្សគំរូឯងឲ្យស្គាល់ថ្នាំខ្លាំងម្ដងកុំបងប៉ុណ្ណឹងបានហើយអាកញ្ចេះគេឯងនឹងបានភ្លក់ស្នាដែរអញវិញម្ដងឈប់លោកបលាំងចៅចិត្តមានរឿងអីក៏ប្រយុទ្ធគ្នាក្ដុកក្ដាំងស្ទើរបាយផ្ទះហ៎បាលោកបលាត់នេះអាក្រក់ណាស់វាយ៉ាងម៉េចនារីលោកបលាត់ធ្វើអីកូនហ៎បលាត់នេះបានចាប់បង្ខំកូនណាលោកប៉ាហ៎គ្រូល្អចៃចិត្តបានចូលមកតន់កុំអីកូនឈឺចាប់ណាលោកប៉ាត្រូវតែរកខុសត្រូវឲ្យកូនលោកបលាត់នេះហ៊ានមើលងាយកូនសំដែងកិរិយាកំរើកដូចសត្វធៀបហេតុអីលោកបលាត់ហ៊ានប្រព្រឹត្តអំពើព្រួយផ្សៃច្រឡំខំអត់ហ៊ានខ្មាស់ដូចនេះខ្ញុំបានសិបគប់ស្រឡាញ់រាប់អានលោកដោយជឿទុកចិត្តថាលោកជាមនុស្សល្អជាកល្យាណមិត្តរបស់ខ្ញុំឥឡូវលោកបែរជាតបស្នងសងគុណខ្ញុំដោយអំពើថោកទាបដូចនេះណាស់ហើយចាត់ទុកថាខ្ញុំមើលមនុស្សច្រឡំទៅចុះហើយយើងក៏ល្មមឈប់សិបគប់រាប់រកគ្នាតាំងពីថ្ងៃនេះតទៅខ្ញុំបាទបានជាខុសហើយទៀតសូមលោកអត់ទោសខ្ញុំបាទម្ដងចុះថ្ងៃក្រោយពុំអាចឲ្យមានរឿងពុំគប់បីបែបនេះកើតឡើងទៀតទេលោកបលាត់បានដឹងកំហុសនោះល្អហើយប៉ុន្តែវាហួសពេលទៅហើយដែរពេលនេះខ្ញុំមិនប្រកាន់ទោសពុយអ្វីលោកទេចំពោះអំពើប្រមាថមើងងាយរបស់លោកមកលើកិត្តិយសរបស់ខ្ញុំខ្ញុំអត់ទោសឲ្យតែយើងទៅតែដាច់ចំណងតាក់ទងគ្នាតទៅទៀតត្បិតការប្រព្រឹត្តរបស់លោកនេះជាអំពើអបលក្ខគួរឲ្យអាម៉ាស់មុខណាស់តែបើលោកដឹងថាខ្លួនលោកបានធ្វើខុសហើយនោះទ្វារចេញសំគួរតែលោកដើរចេញទៅឲ្យផុតពីមុខខ្ញុំហើយគុំត្រឡប់មកឲ្យខ្ញុំឃើញមុខលោកទៀតឲ្យសោះខ្ញុំគិតថាខ្ញុំមិនប្តឹងផ្តល់ពីបាត់ល្មើសដែលលោកធ្វើមកលើកូនស្រីខ្ញុំដល់លើផ្ទះនោះគឺជាការយកយល់ខ្លាំងទៅហើយខ្ញុំស្ដាយណាស់ទៅកែព្រោះយើងទើបមិនចាប់ផ្ដើមជាមួយគ្នាមិនគួរមានព្រឹត្តិការណ៍អាក្រក់បែបនេះកើតឡើងសោះខ្ញុំគិតថាអ្វីទាំងអស់គួរនឹងបញ្ចប់ព្រមគ្នាទីចុះអូនាខ្ញុំយល់ថាបដិជគុណគូរងងកំហឹងខ្លះទៀតបានហើយខ្ញុំមិនចង់ឃើញមុខពួកលោកតទៅទៀតទេទៅលោកបលាត់កុំទួចចិត្តអីព្រោះអំពើដែលលោកបានធ្វើមកនេះជាការខុសពិតហើយខ្ញុំថាគួរត្រឡប់ទៅវិញល្អជាងឱកាសល្អនឹងមានច្រើនទៀតអ
បង្ពីពន្លឺត្រចះត្រចង់ហាក់មានបំណងចង់លុបលាងព្រឹត្តិការណ៍កាលពីរសៀលកន្លងទៅឲ្យរលត់អស់ពីអារម្មណ៍ខ្ញុំប៉ុន្តែអ្វីៗនៅតែដក់ជាប់ក្នុងខួរក្បាលខ្ញុំមិនងាយរលត់ឡើយអាបលាត់គំរូមិនគួរហ៊ានប្រព្រឹត្តអំពើថោកទាបបែបនេះសោះពន្លឺព្រះច័ន្ទចាំងចែងមកលើភពផែនដីមុននេះបន្តិចសោះក៏ប្រែជាមានដុំពពកខ្មៅរសាត់មកបាំងឲ្យស្រទុំមួយរំពេចជំនោបក់មកប៉ះស្លឹកឈើឬសូប្រើប្រើដូចភ្លេងកំដររាត្រីសំលេងឆ្កែព្រុសលួចល្វើយល្វើយយ៉ាងលន់លន់លន់លួចនាំឲ្យខ្ញុំនឹកឃើញដល់លោកឪពុកដែលទទួលអនិច្ចកម្មហាក់នៅថ្មីថ្មីលោកឪពុកជាទីគោរពកូនតែនឹកឃើញពាក្យបណ្ដាំចុងក្រោយរបស់លោកឪពុកជានិច្ចមិនដែលភ្លេចមួយនាទីណាស់ទេកូននឹងខំតាំងចិត្តអនុវត្តតាមបណ្ដាំលោកឪពុកគ្រប់ប្រការទោះបីពេលនេះខ្លួនកូនបានសុខហើយកូននៅតែនឹកឃើញសម្ដីចុងក្រោយរបស់លោកឪពុកដែរសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តភាគបញ្ចប់នៃរឿងកូឡាប៉ៃលិនដូចតទៅគុណរីថ្លើមថ្លៃជីវិតបងអូនបានធ្វើឲ្យជីវិតដ៏ស្លោកស្រពួនរបស់បងមានពន្លឺរស្មីស្រស់បំព្រងដោយរុក្ខជាតិត្រូវសំសានរាត្រីនេះតើគ្រាន់តែជាការស្រមៃឬទេឬបើការស្រមៃអាចខ្លះជាការពិតមែនជីវិតបងនឹងទទួលសុភមង្គលជារៀងរហូតហើយយុគជ្រៅណាស់ហើយខ្យល់ត្រជាក់បក់មកស្រៀវដល់ឆ្អឹងពពកខ្មៅរសាត់ផុតទៅផ្ទៃមេឃស្រឡះដួងច័ន្ទហាក់ដូចបណ្ដែតនៅលើកំពូលភ្នំប៉ៃលិនបញ្ចាំងពន្លឺស្អាតបាចសាចចូលមកតាមចន្លោះបង្អួចហាក់ជួយបំភ្លឺដួងចិត្តខ្ញុំឲ្យជ្រះស្រឡះពីក្តីសោកសៅពូខ្នងខ្នើយដែលគុណរីបានចិត្តចង់ដេដោយដៃឯងហាក់នៅដឹកដាមស្នាមក្រអូក្រអែតដូចខ្លាច់ក្លិនចំបៃពេលគេងកាយកាលណាព្រឹកបានកាយកាយាស្រីឲ្យខ្ញុំសម័យនឹកដល់ក្លិនខ្លួនស្រីនឹមនួនមិនភ្លេចសោះឡើយលំមដល់ពេលសម្រាប់ហើយthank you.
យីយប់នេះមិនក៏ឆ្កែព្រោះខ្លាំងម៉េចហ៎យីស្នូកំភ្លើងបាញ់ឯណាអញ្ចេះលឺសូរចិត្តម្ល៉េះប្រហែលជាមានហេតុការណ៍មិនស្រួលកើតឡើងទេដឹងខ្ញុំមិនចូលក្រកំភ្លើងទេមិនកើតទេច្បាស់ជាមានហេតុមិនស្រួលហើយយីគេដុតភ្លើងអីភ្លឺព្រមភ្លេចពេញទាំងភូមិអញ្ចឹងអូចៅចិត្តរុកមិនតាន់ពេលល្មមមានកាយមិនស្រួលកើតឡើងរឿងបានជាបងប្អូនមានកណ្ដាវុធគ្រប់ដៃអញ្ចឹងមានហេតុមិនស្រួលហើយចិត្តប្រហែលជាពួកចោលចូលផ្លាត់ហើយណាមិនស្រួលហើយចូលប្រមូលយកទោះស្មានវាអស់ទេចូលបងប្អូនបងប្អូនចូលយុទ្ធកុំចាញ់សម្រាប់វាអីសោះអាណាមួយហ៊ានលុតរបងចូលមកត្រូវបាញ់វាបំបែកក្បាលវាហើយបងប្អូនដែលមិនមានកំភ្លើងត្រូវកាត់តែលំពេងចាំឆ្កក់សម្លេះវាម្ដងមួយម្ដងមួយកុំតក់ស្លុតអីសោះណាគ្នាវាច្រើនណាស់ណាចិត្តតោកងប្រយ័ត្នអត់មែនទេតាតាទុកចិត្តលើខ្ញុំចុះបាញ់ទីគ្នាយើងកុំឲ្យវាចុះចុះអូនោះអាម្នាក់ព្រមចុះមកឲ្យដាក់ទៅតាសូប្រយ័ត្នហេចៅចិត្តរួមវាមែនអូយកុំឲ្យខ្ញុំត្រូវលួវាឲ្យនេះតាមិនត្រូវប្រហែលខ្លួនពេកទេពិសេសត្រូវស្រែកប្រាប់ពួកយើងទៅឲ្យរកទីកន្លែងកំបាំងងឹតងឹតពួនចាំសម្លេះវាណាពួកយើងនៅកន្លែងពួនពួកច្បាប់ចាំបាច់ទេតាសិនសូមតាជួយមើលគ្នាយើងខាងនោះកុំឲ្យពួកវាចូលចុះណាខ្ញុំរត់ទៅមើលផ្ទះធំបន្តិចព្រោះមិញនេះលឺដូចសម្លេងបដិជនស្រែកអឺមិនអីទេចិត្តទុកចិត្តលើខ្ញុំចុះណាខ្ញុំទៅណាពួកឯងចង់ធ្វើអីនឹងអើមកសម្លេះអកចៈឯងដើម្បីប្រមូលយកប្រសម្បត្តិធ្វើជាមហាសេដ្ឋីកាពិតឯងនេះមិនមែនជាទៅកែត្បូងឯណាគឺជាចាស់ប្លន់ទេតាបាត់ដឹងច្បាស់ហើយឆាប់ប្រគល់កូនសោនិងប្រមូលយកត្បូងតែបានបង្ហាញពីរសៀលនោះមកយើងលៀមក្រែងបានស្រាលខ្លួនបន្តិចណាលោកលួងចោលមកសិតសម្បត្តិដែលគេខំមកដោយកម្លាំងញើសឈាមមិនក៏ត្រូវយកមកបង្គោលឲ្យឯងដល់ងាយងាយម្ល៉េះបាននិយាយស្រួលស្រួលស្ដាប់មិនបានមានតែប្រើវិធីក្តៅអាមេចោលឯងចង់ធ្វើអីអញនេះអូយអតុរយុអាយនឹងប្រុសស្ដាប់មួយជាមួយឯងទុកនឹងចាំងប៉ុណ្្នឹងហើយនៅក្រនបាទៀតឯងអឺគំរូអឺគំសើនៅទៅដល់ដល់ណាទៀតអញនឹងសម្លាប់ឯងអាហិនអូយអូយអាផៃឯងនេះជាតកែចោលទេតើបាត់ដឹងហើយឆាប់អោតក្បាលស្មៀកបាត់ជើងអញព្រមមកកុំឲ្យឈឺសាច់ដូចចង្វាយឯងនោះអាមេចោលគំរូថោកទៀតបំផុតតែលើកដៃធ្វើបាត់មនុស្សចាស់យ៉ាងនេះពេលនេះជាពេលដែលអញត្រូវសងសឹកឲ្យតាន់ចិត្តដូច្នេះអ្វីដែលទៅមុខអញអញត្រូវតែកំទេចចោលពីបំផុតអញនឹងប្រមូលយកដងនិងត្រង់សម្បត្តិរបស់ចង្វាយឯងយកទៅទាំងអស់ចុះអានេះឯងមិនយកទៅផងទេឯងស
ស្មាតកបលើងឯងនេះអាចសម្លាប់អញបានងាយៗណាយើអាយគាត់បើមែនហោអូអស់អាអត់នេះក្រមបើមែនអើហើយចាំទទួលបងអញពីទៅអូអូអ៊ីអូអីយ៉ាបាយអញបាយមកហ្នឹងហើយបាយកញ្ចក់មកប៉ុណ្្នឹងមិនទាន់ល្មមទេហែងគួរតែស្លាប់ទើបសមដល់នេះអញមិនទុកជីវិតឲ្យឯងទេម្ដងនេះដល់វិញហែងត្រូវភិវិន័យធំហើយអាផានស្លាប់ចុះមកអំពើថោកទាបរបស់ហែងសមតែកាត់ទុកបែបហ្នឹងទៅល្មមព្រះតេជគុណតេជគុណយ៉ាងម៉េចទៅហើយតេជគុណតេជគុណដឹងខ្លួនឡើងអបានទុនហើយអាមេចាប់ហាន់ស្លាប់ហើយទៀនប្រោះតេជគុណអីទេរឹងខ្ញុំមិនអីទេចាត់តេជគុណល្មមមានកម្លាំងក្រោកអង្គុយបានទេទៀនបានខ្ញុំមិនជាអីទេតែនឹកអស់កម្លាំងណាស់ចិត្តចាំភាពហត់លឹកដេចគុណមិនអីទេខ្ញុំអាចអង្គុយបានដេចគុណត្រូវត្រង់ណាដែរទៀតខ្ញុំត្រូវអាចគប់នោះវាចាប់បោកផ្ទុះនឹងជញ្ជាំងស្ទើរបកាយដេចគុណពិតជាសម្លេងខុននារីហើយខ្ញុំបាទទៅជួយនាងសិនឡែងឡែងឯដេចឆានម្ដងនេះគ្មានសង្ឃឹមទេទោះបីខំរឿងបម្រាស់យ៉ាងណាក៏អត់ប្រយោជន៍ដែរឡែងអាឡែងនេះអាថោកទៀតអាយយឯងយកចាប់ទីកន្ត្រាក់អញបុកនឹងជាងបោះអាបលាប់ចិត្តចោលក្លាហានមែនដល់ឯងឈានឈានពីមកដល់ទីនេះបានអាចិតអញនឹងបញ្ជូនវិញ្ញាណអាឯងឲ្យទៅឋាននរកឥឡូវនេះហើយអូហូកំបិតស្នៀតឯងនេះហ៎ហើយអាចបញ្ជូនអញទៅឋានរកបាននោះបើអាចអញ្ចេះគេឯងចោះដឹងសាមួយទៅបងចិត្តចាអូខុននេះចូលទៅក្នុងបន្ទប់សិនតើអូនទុកឲ្យបងកាត់កវិញក្រោកឡើងអញមិនវាយមនុស្សដែលដួលនោះទេអាចិតឯងឈរឲ្យត្រង់ខ្លួនមួយដៃនេះសម្រាប់ខុននារីអូក្រោកឡើងមកទៀតនៅបន្តអស់ទេនេះសម្រាប់អញណាអូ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 អាចិតឯងឡើងមកតាមចន្ទើតែត្រូវចុះទៅវិញតាប់នឹងអួចទៅល្មមនឹងទោសកំហុសរបស់ឯងទីបំផុតជន់ទុច្ចរិតត្រូវតែទទួលលទ្ធផលបែបនេះអើពួកយើងអាមេចោលពីអ្នកឆ្លាក់អស់ហើយដូច្នេះចូលប្រឡេះអាកូនចៅវាឲ្យអស់ទៅវើយពួកយើងនេះនេះចៃផ្លូវគ្នាមានកងកវ៉ៃមកហើយណាអើពួកវាអស់ហើយតាមពួកយើងស្ដាញ់ណាស់ដៃពួកយើងមកមិនទាន់បើបងប្អូនយើងមានខូចខាតអីទេបាទបងប្អូនយើងមិនអីទេតែមកខ្ញុំប៉ុន្តែគ្នាមាន4 5អ្នកទៅរបួសធ្ងន់ណាស់តែគ្នាយើងកំពុងតែមើលជុំជុំនោះណោះណោះហើយអាមីវាពីអ្នកដែលឡើងទៅបំរុងផ្លន់នៅលើផ្ទះធំនោះក៏ត្រូវចៅចិត្តសំលេះនៅក្នុងកន្លែងដែរទៀតសាច់ឆេងបាទទៀតចាត់ការនាំពួកអារបុសទៅកន្លែងយើងណាបាទទៀត
គ្នាយើងដតៃទៀតទៅផ្ទះធំជាមួយខ្ញុំបងម៉ាទីនយ៉ាងម៉េចហើយបដិជគុណមិនអីទេហ៎មិនអីទេស្អីប៉ុន្តែត្រូវទ្រាំខ្លួនខ្លាំងកុំតែបានចៅចិត្តឡើងមកជួយតន់កុំអីខ្ញុំមិនរស់ទេហើយអាម្នាក់ដែលធ្លាក់ទៅតាមមកអួតស្លាប់នោះគឺជាមេខ្លោងដែលនាំតាមវិចោឈ្មោះផាន់នេះមកម្នាក់នេះដូចធ្លាប់ឃើញចេញចូលផ្ទះដូចជាគុណញឹកញាប់ដែរអឺមែនទេត្រូវហើយវានេះជាបន្លាត់សោកសង្កែខ្ញុំធ្លាប់សេពគប់ជាយូរមកហើយដែរស្មានមិនដល់ថាវាជាមនុស្សអាក្រក់ទុរយុសបែបនេះសោះជាសំណាងប្រដេជគុណហើយដែលមិនបានទទួលគ្រោះថ្នាក់អីធំដុំខ្ញុំសូមអភ័យទោសដែលពួកខ្ញុំមកយឺតពេកធ្វើឲ្យពួកវារត់រួចអស់មិនជាការអីទេសែបហេតុការក៏បានកន្លងផុតទៅហើយសូមមេត្តាចាត់ការតាមភារកិច្ចរបស់អស់លោកចុះចាំថ្ងៃស្អែកខ្ញុំនឹងចាត់ចែងឲ្យមេធាវីរៀបចំពាក្យបណ្ដឹងក្រសួងរាជការទៅតាមច្បាប់ប្របាទដេជគុណណាគ្នាយើងនាំគ្នាអស់សាកសពចេញទៅក្រៅទៅណាបាទទៀតកូនក្មួយទាំងអស់ដែលខ្ញុំបានអញ្ជើញមកជួបជុំគ្នាថ្ងៃនេះគឺដើម្បីសម្ដែងអំណរអរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនកូនក្មួយកម្មករទាំងអស់ដែលមានចិត្តស្មោះត្រង់ជួយការពារយ៉ាងម៉ឺងម៉ាត់ទាល់តែបានជ័យជម្នះលើពួកចោរប្លន់ហើយដើម្បីសម្ដែងនូវការដឹងគុណចំពោះបងប្អូនដែលសុខចិត្តតស៊ូមិនស្ដាយអាយុជីវិតការពីគិហដ្ឋានយើងតាល់តែបានជ័យជំនះនេះខ្ញុំសូមប្រកាសយ៉ាងឧឡារិកថានឹងបើកពិធីជប់លៀងដល់បងប្អូនកម្មករទាំងអស់គ្នាដែលមានការហត់នឿយឲ្យបានសប្បាយទាំងអស់គ្នារួចពិធីជប់លៀងនេះទៅខ្ញុំនឹងអនុញ្ញាតឲ្យបងប្អូនកម្មករទាំងអស់បានសម្រាក3ថ្ងៃដើម្បីលើកទឹកចិត្តចំពោះការដែលបងប្អូនបានជួយការពារខ្ញុំយ៉ាងអស់ពីកម្លាំងកាយកម្លាំងចិត្តអូយតែប៉ុណ្ណេះយើងបានសប្បាយហើយមិនថាអញ្ចឹងទេអ្នកបានមានសិទ្ធិប្រសិទ្ធិយើងអាចជួយបានពិធីជប់លៀងទៀតផងហ្នឹងអូនេះទៅទៅនេះយើងនេះផឹកដើម្បីជាជំនះរបស់យើងមិនថាអញ្ចឹងហើយទាំងអស់គ្នាបងប្អូនលើកកែឡើងនឹងអូជប៉ុនអូនោះនោះមកខាងលើកកែឡើងចូលគ្នាម្ដងទៅណាអូបងប្អូនមកទៀតទៅពីខ្មុំនេះសិនទៅចាថ្ងៃនេះជាថ្ងៃសុបាយរបស់ពួកយើងហើយណាមិនថាអញ្ចឹងហើយមិនខុយអូសូមលើកចូលកែមួយជឿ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 អូជឿជឿជឿមហោបអាហារកំខ្វះយើងគិតទៅមហោបទៅទៅមិនហោបបានសុបាយម្ដងទៅណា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 ណ
ងាយយើងខានហូបអំហូបនេះយូរហើយលេយ៉ាងណោះហើយអស់ដៃត្មងទៅមិនថាអញ្ចឹងហ៎ជឿយ៉ាងអំសិនឃើញដូចជាមិនព្រមលើកខែសាអូមែនអំសិនឃើញតលើកមួយតអំហូបយ៉ាងហើយណាកំឡុងពលាំងឯងក៏មិនសូវជាមានប្រមាណដែរគឺមិនទៅប្រឡងវិជ្ជាជាមួយពួកឯងបានអស់អស់ណាស់ឲ្យមកតិចបានណាក់តែមិនតិចបានហេអ៊ំដើម្បីកំឡោពួកយើងអូណាស់តែតិចទៅពួកឯងតិចទៅណាផ្លែត្រែបានណាអញ្ចឹងអឺដាច់ចឹងបានសាច់ស្អាតអូដូចប្អូនចិត្តមកហើយមែនហើយអូខ្វះខាតអីសូមអញ្ជើញហៅតាមកិច្ចការរបស់ពួករបស់គ្នាអូកុំភ័យលោកអូនអូពួកយើងគ្មានខ្វះខាតអ្វីទេមកបាហាលោកប្រាក៏សម្បូរពូពីតែដូចជាខ្វះម្យ៉ាងខ្វះអីអាចារ្យគឺខ្វះលោកអូនចិត្តដែលមិនបានមកចូលរួមជាមួយនឹងពួកយើងនោះអីអូមែនហើយមែនអើយមែនហើយមែនហើយអូនចិត្តឃើញទេពួកយើងនរណាម្នាក់ក៏គេត្រូវការអូនចិត្តឯងដែរប៉ុន្តែខ្ញុំគ្មានប៉ុន្តែអីទេឱកាសនេះអូនចិត្តត្រូវទីរួមស្បាយជាមួយពួកយើងម្ដងទៅសូមទោសបងប្អូនទៅចុះព្រោះខ្ញុំត្រូវមានភារកិច្ចបម្រើបងប្អូនក្រែងមានការខ្វះខាតអីអីក្រែងពិបាកណាខ្ញុំក៏សូមគួរណែបងប្អូនយើងកុំខំចិត្តអីណាព្រោះគ្នាមិនចេះស្ដាប់ទេតែម្យ៉ាងគ្នាកំពុងតែជន់ប្រើភៀវយើងទាំងអស់គ្នាផងណាអញ្ចឹងក៏បានដែរប៉ុន្តែបងប្អូនចិត្តត្រូវក្រេបមួយកឹកដើម្បីជាកិត្តិយសពួកយើងអញ្ចឹងមែនទេគ្នាចឹងណាស់ហើយបើបងប្អូនយល់អញ្ចឹងទៅហើយខ្ញុំក៏ព្រមទទួលទៅចុះប៉ុន្តែសូមតែបន្តិចទេណាអឺហោបានបន្តិចទេបងចឹងណាស់ទៅណាស់ទៅអូយមិញចឹងបងចិត្តចិត្តទៅបានហើយបានហើយប៉ុណ្្នឹងបានហើយចាអឺចឹងមិនហៅថាស្រឡាញ់គ្នាវាបានមកនេះគេមកហើយអឺហត់ហត់បាត់ទៅណាណាបបប្រជុំគ្នារីករាយសម័យចិត្តហ្នឹងអូ1 2 3តារត់យារីញ៉ាយីសម័យចិត្តអេចូលរំផាយស្នឹងចូលកំឡាយបានស្រើចូលតាមតាមលេងតាមលេងញ៉ាំទៀតយកទៅនារីកំពុងធ្វើអីនឹងចាស់មើលសភ័យលោកប៉ាណែចេញទៅជួបប៉ានៅបន្ទប់ទទួលភ្ញៀវបន្តិចណាចាស់លោកប៉ាអង្គុយចុះមកប៉ាមានការចង់និយាយលោកប៉ាមិនបាច់តក់ក្រហល់ពេកទេប៉ាចង់សួរកូនថាកូនស្គាល់ចៅចិត្តច្បាស់ទេលោកប៉ាហេតុអីក៏សួរអញ្ចឹងព្រោះចង់ដឹងថាកូនស្រីប៉ាស្គាល់ចៅចិត្តប៉ុណ្ណាខ្ញុំស្គាល់ចៅចិត្ត
ដូចជាលោកប៉ាស្គាល់គេអញ្ចឹងដែរតែប៉ាថាវាខុសគ្នាណាស់ខុសគ្នាយ៉ាងម៉េចលោកប៉ាប៉ាស្គាល់ចៅចិត្តតាមលក្ខណៈខាងក្រៅគឺសម្ដៅទៅលើសេចក្តីស្មោះត្រង់និងអង់អាចក្លាហានធ្វើការងារតូចធំធ្ងន់ធ្ងរយ៉ាងណាក៏មិនចេះត្អូញត្អែប៉ុន្តែគេជាមនុស្សចូលចិត្តនិយាយត្រង់ធ្វើឲ្យនារីកូនប៉ាខឹងគេជារឿយរឿយមែនទេលោកប៉ាអើប៉ាដឹងប៉ាដឹងយ៉ាងម៉េចប៉ាដឹងថាកូនមិនចូលចិត្តនឹងចៅចិត្តម្នាក់នេះតាំងពីថ្ងៃដំបូងដែលចៅចិត្តទូតនឹងចូលមកធ្វើការម្លេះមិនមែនអញ្ចឹងទេលោកប៉ាប៉ុន្តែមនុស្សបែបនេះច្រើនស្មោះត្រង់ជាជាងមនុស្សដែលមិននិយាយស្ដីហើយរំចាំតែឱកាសដែរលោកប៉ាមានន័យថានារីក៏ពេញចិត្តមនុស្សបែបនេះដែរមែនទេកូននេះអត់ទេនេះកូនអឺប៉ាថាខណៈនេះកូនក៏គង់លែងស្អប់ចៅចិត្តដូចពីមុនទៀតហើយមែនទេកូនកូនអត់នេះណាយរវល់តែនិយាយតតតតគ្រប់ស្ដាប់គ្នាមិនបានយ៉ាងនេះប៉ាខ្ជិលនិយាយល្អជាងតែណាយទៅហៅចៅចិត្តឲ្យមកជួបប៉ាបន្តិចចាអើមកហើយឬចិត្តទៀនប្រុសខ្ញុំបាទមកហើយនារីចេញទៅកែវសិនតើប៉ាមានការចោទនិយាយជាមួយចៅចិត្តបន្តិចចាលោកប៉ាមានរឿងអីដែរទៀនប្រុសមានរឿងត្រូវនិយាយគ្នាជាមួយនឹងឯងហើយដូចគុណខ្ញុំបាទមានរឿងអីឬទៀនប្រុសអើគឺវាមានរឿងទៅខ្ញុំព្រើឲ្យនារីទៅតាមអាយមកនឹងតែខ្ញុំបាទណែអត់ណាស់ហើយនាយគុណកុំព្រួយបារម្ភគ្មានរឿងអីអាក្រក់ទេគឺខ្ញុំចង់ប្រាប់ដំណឹងល្អដល់ឯងដំណឹងល្អអីទៅទៀនប្រុសគឺការងារនិងគុណបំណាច់ដ៏ធំធេងរបស់ឯងចំពោះខ្ញុំនិងកូនស្រីខ្ញុំខ្ញុំគិតថាត្រូវតែតបស្នងឲ្យសមនឹងអំពើល្អដែលឯងបានធ្វើអូមិនបាច់ទេទៀនប្រុសខ្ញុំបាទបានធ្វើអ្វីៗគ្រប់យ៉ាងនេះមិនមានប្រាថ្នាការតបស្នងអំពីបដិជគុណសោះឡើយក្រៅពីសេចក្តីមេត្តាករុណាដែលបដិជគុណបានសង្គ្រោះខ្ញុំបាទដូចសពថ្ងៃនេះក៏ល្មមគ្រប់គ្រាន់ហើយខ្ញុំតែមានអារម្មណ៍ថាបដិជគុណមានគុណដ៏ធំធេងណាស់ចំពោះរូបខ្ញុំបាទប៉ុណ្ណោះវាមិនទាន់គ្រប់គ្រាន់ទេចៅចិត្តព្រោះឯងបានយកជីវិតខ្លួនបដូរជួយសង្គ្រោះខ្ញុំស្ទើរស្លាប់ស្ទើររស់ពីពេលលើកមកហើយណាស់ហើយចុះខ្ញុំចង់ឲ្យឯងនិយាយតែត្រង់ត្រង់ថាឯងត្រូវការអ្វីខ្លះទៀនប្រុសខ្ញុំបាន
ឥតត្រូវការអ្វីទេសូមតែរស់ក្រោមម្លប់ដ៏សុខសាន្តរបស់ព្រះតេជគុណប៉ុណ្ណោះជាព្រះគុណធម៌ដ៏ធំណាស់ហើយព្រោះខ្ញុំបានជាកូនឈ្នួលរបស់ព្រះតេជគុណអំពើដែលខ្ញុំបានធ្វើទៅទាំងប៉ុន្មានសុទ្ធតែធ្វើឡើងដោយកតញ្ញូតាវេទីចំពោះព្រះតេជគុណប៉ុណ្ណោះខ្ញុំបានឥតប្រាថ្នាថានឹងចង់បានរង្វាន់អ្វីឡើយទៀតចៅចាត់ឯងមិនបាននិយាយវិវាងឲ្យវែងសេចក្តីទេខ្ញុំដឹងថាឯងនិយាយមិនត្រង់សាច់ទៅហើយមែនទេខ្ញុំបាទខ្ញុំបាទមិនហ៊ាននិយាយមិនត្រង់ជាមួយបដិជនទៅទៀតតែខ្ញុំដឹងណាខ្ញុំជាមនុស្សចាស់តែយល់ការរាក់ជ្រៅខ្លះខ្លះមិនខានប៉ុន្តែខ្ញុំបាទបានហើយខ្ញុំដឹងថាឯងត្រូវការអ្វីហើយខ្ញុំអាចជួយចិត្តឯងបានណាចុះនេះអ្វីដែលឯងត្រូវការខ្ញុំនឹងប្រគល់ឲ្យទៀនប្រុសនេះមានន័យយ៉ាងណាទៅខ្ញុំបាទនៅតែមិនយល់ដល់សោះទៀតបើឯងមិនយល់ទេខ្ញុំប្រាប់ក៏បាននារីមកជួបប៉ាបន្តិចណាចាលោកប៉ាណែគឺនេះណែដែលឯងត្រូវការចង់បានមែនទេបដិជគុណលោកប៉ាបានហើយខ្ញុំនឹងលើកគុណរីជាកូនស្រីទាំងមួយគត់របស់ខ្ញុំរៀបការឲ្យឯងអូបដិជគុណលោកប៉ាបានហើយណែក្រោកឡើងណាប៉ានឹងរៀបការឯងទាំងពីរក្នុងពេលឆាប់ឆាប់នេះណារឿងកូឡាប៉ៃលិនដែលអស់លោកណានៀងបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះ